ហើយមានប្រតិកម្មពីពលរដ្ឋហ៊ុនសែនផ្កើនប្រជាពលរដ្ឋខ្មែរបលយពាកថែមខេត្តពីរទៀតនៅក្នុងនោះគឺខេត្តព្រះវិហារនិងខេត្តសៀមរាបដែលត្រៀមនឹងបំរុងដាក់បញ្ចូលក្នុងតំបន់អភិវឌ្ឍន៍តំបន់អភិវឌ្ឍន៍ហ្នឹងណាតំបន់ CLV ហ្នឹងអញ្ចឹងឡើង7ខេត្តអញ្ចឹងមានកំពង់ធំមួយទៀតចាឥឡូវហ្នឹងគឺខេត្តព្រះវិហារបន្តពីខេត្តព្រះវិហារហើយនឹងឈានចូលដល់ខេត្តសៀមរាបគឺសត្វតែជាតំបន់ដែលមានសុពលភាពតំបន់ដែលមានន័យថាអត្តពលក្នុងការតេតទៀងគឺទេសចរឲ្យមានពួកសម្បូរទៅដោយសម្បត្តិធម្មជាតិហ្នឹងហើយបាទគឺគេត្រៀមដាក់ចូលទៅហ្នឹងមុននឹងចាប់ផ្ដើមទៅដល់នៅកិច្ចពិភាក្សានេះក៏ដូចជាចោតជាសំណួរខ្ញុំសូមចាចាជំរាបសួរបងតារាខានជំរាបសួរចាលោកពូសិដ្ឋាចាលោកពូសិដ្ឋាចាំលោកពូអាចចូលមកបានបើសិនលោកពូមានពេលលោកពូលើកដាក់តាអូខេមកខ្ញុំបោះលីងជូនលោកពូចាបងប្អូនអាចដាក់ជាសំណួរមកបានបងប្អូនប្រុសនិពន្ធអាចនឹងចូលរួមឆ្លើយនៅសំណួរបងប្អូនតាក់ទងអំពីជួយល្អដាក់ហ៊ុនសែនមកចូលគុកតែម្ដងតាមពុតហ៊ុនសែនដាក់គុកឲ្យដូចជាសម្រាប់ទោសពេកដែរព្រោះទោសក្បត់ជាតិចាអូខេអញ្ចឹងខ្ញុំបោះលីងជូនលោកពូរងចាំតិចអស់យើងបានអ្នកឆ្លើយពីរអ្នកកាន់ល្អហ្មងពូលោកពូចាំគាត់មានស្បែកមាត់ដូចការឆ្លើយចារងចាំតិចខ្ញុំបោះលីងចាជូនលោកពូសិនរឿងនេះមិនមែនជារឿងធម្មតាទេបងគឺគ្រោះថ្នាក់ដល់ប្រទេសទាំងមូលហ្មងមិនមែនត្រឹមតែខេត្តទេបើយើងនិយាយពីស៊ីជម្រៅណាស៊ីជម្រៅនៅក្នុងគេហៅថាសហព័ន្ធឥណ្ឌូចិនណាព្រោះនេះជាផែនការរបស់សហព័ន្ធឥណ្ឌូចិនដែលហូជីមីនកាលនៅរស់ហ្នឹងគឺចង់បានយូរហើយមិនមែនរឿងខេត្ត3 4ហ្នឹងទេមានន័យថាឥឡូវខ្ញុំនិយាយចំចំណុចតែម្ដងមានន័យថាប្រទេសកម្ពុជានិងប្រទេសឡាវជាចំណុះប្រទេសយួនមានន័យថាយួនជាអ្នកគ្រប់គ្រងយើងដឹងហើយសម័យមុនគឺមានន័យថាឥណ្ឌូចិនគឺចាយលុយតែមួយទេលុយណាក៏អាចទៅចាយប្រទេសណាបានដែរហើយក្រោមការគ្រប់គ្រងរបស់យួននៅគាត់ខ្លីប៉ុណ្ណឹងគេចាំលំអិតតាមក្រោយអរគុណច្រើនបងប្រុសអ្នកពាន់ដែលបាននិយាយដើម្បីកុំឲ្យមានកុំឲ្យស្ងាត់នៅពេលដែលខ្ញុំបោះលីងទៅជូនលោកពូសិកាចាន់ណាតែដែលខ្ញុំបានស្ដាប់ព័ត៌មានអាស៊ីសេរីកិច្ចសម្ភាសន៍របស់លោកកឹមសុខនៅក្នុងអាស៊ីសេរីគាត់បានបញ្ជាក់ប្រាប់ភាសាគាត់បានស្រាវជ្រាវឯកសារគាត់ថាតាមពិតហ្នឹងគម្រោងរបស់ប្រទេសវៀតណាមហ្នឹងប្រទេសយួនដែលយើងគេហៅនៅស្ដេចគេហៅវៀតណាមនៅយើងអ្នកក្រៅប្រទេសហៅយួនថាគេមិនមែនចង់បានតែ4ខេត្តហ្នឹងទេគឺគេសុំដាក់ប្រទេសខ្មែរទាំងមូលតែម្ដងណាដាក់ប្រទេសខ្មែរទាំងមូលណាលិខិតសញ្ញាគេនឹងនៅឆ្នាំ2018ហ្នឹងដែលគេបានសម្រេចរួចមកហើយនៅណានៅប្រទេសចិនណានោះដែលខ្ញុំបានមើលបងប្អូនខ្ញុំបានសែដែរគាត់ថាតាពិតគេដាក់តាំងគេសុំតែតាំងប្រទេសប៉ុន្តែឥឡូវគេប្រកាស4ប្រទេស4ខេត្តសិនបន្ទាប់ពី4ខេត្តមកឥឡូវហ្នឹងគេចាប់ដាប់បេះដល់មួយខេត្តបេះដល់មួយខេត្តដើម្បីបញ្ចូលទៅណាបន្ទាប់មកព្រះវិហារបន្ទាប់ពីព្រះវិហារមកសៀមរាបមកគេតចង់ក្រទៅជាតែម្ដងហ្នឹងកំពង់ធំហើយបានគេចង់បានកំពង់ធំទៀតនិយាយមកថាខេត្តសំខាន់នៅក្នុងប្រទេសកម្ពុជារតនគិរីមណ្ឌលគិរីកេះស្ទឹងត្រែងកំពង់ធំពីព្រោះដោយសារអីដោយសារតែខេត្តទាំង3នេះគឺដែលនៅជុំវិញព្រៃឡង់បាទគឺគេចង់ក្តោបព្រៃឡង់ទាំងមូលតែម្ដងចាំតិចទៀតអត់តាមលោកពូចូលមកឥឡូវមុននឹងចាប់ដើមឥឡូវដោយសារខ្ញុំរងចាំលោកពូសិដ្ឋាចាន់គាត់មកបន្តិចសិនប៉ុន្តែសម្រាប់គាត់ចូលមកដល់ខ្ញុំនឹងលើកជាសំណួរមួយទៅដល់បងអូនប្រុសសិនក្នុងនាមជាយុវជនមិនថាបងក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងឥឡូវនេះគឺទូទាំងប្រទេសសំបីតានៅក្នុងស្រុកខ្មែរយើងក៏សម្គាល់យើងឃើញតារា3អ្នកតារាខ្មែរ3អ្នកប៉ុន្តែគាត់ថាគាត់មិនសូវហ៊ាននិយាយអីចំប្រមាណទេប៉ុន្តែក្នុងចេតនាមួយគាត់បង្ហាញអំពីការភ័យខ្លាចនៃការបាត់បង់នៅបូរណភាពទឹកដីហើយហ៊ុនសែនគាត់ថាគាត់ធ្វើនឹងដើម្បីប្រជាពលរដ្ឋខ្មែរចុះបើមានការប្រឆាំងមិនថាខ្មែរក្នុងប្រទេសឬក្រៅប្រទេសតើគាត់ធ្វើនឹងដើម្បីអ្នកណាអានេះវាជាចងល់មួយរបស់បងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាពួកយើងដែរបើធ្វើដើម្បីប្រជាពលរដ្ឋព្រោះហ៊ុនសែនបានអះអាងថាខេត្តទាំង5នេះណារតនគិរីមណ្ឌលគិរីកេះស្ទឹងត្រែងនឹង
lấy bị châu khai bèo bị hư môi tiết chưa bao sẽ tự cách môi đó sống khăn bầm ra ai bị chưa bỏ rọt không ai lấy bị chưa bỏ rọt không ai còn miên ca bị trang ngay còn áp bình chất đi của con khai ca bạc bong khai bạc bong nửa bộ nạ tiếp tục đầy cho bỏ bỏ rọt không ai bị trang hai ta quát thua đảm bây nè nà dạ xin chơi rồi tập tới lúc con sáng quạt bảo bàn tại mình mình toàn chú riêng mình toàn chú riêng đó mình toàn mình mình toàn chú riêng mà tới mình là đang thả với đây chỉ tắt đây ấy à với đây chỉ chấm đây nhà khác ấy nhớ là chẳng à với đây lúc con sai thì giới máu nó miền đây thà vi rồng lốp được cho bác rập thạch thông mình đôi bạn hai à thả bàn tay nhập hiệp chiết đó nè bồn đàn đây là bọc cam bởi chứa mình ai rồng lốp bằng tiền bàn hai bên dây là vi sông bay để cho bác nó không rập thạch thông đôi bọc cam bởi chứa dưỡng xong bây giờ ca chua đây là ta mà đã trong đáy có ạc miền sật phòng rồi viên dùn nâng mai nó ạc miền phòng lụa đây có ạc miền sật chua đây có ạc miền sật đài vì chia vì chia ca rồi lô bổng biên cho bạc rồi thọt thông một nơi bỏ cam chia bạc ta hỏi hỏi ở vậy đây lúc con sai lương mau thà đảm bay chô đun đảm bay trái cao ạc bí bọt ấy đảm bay xe tạc cách đảm bay ấy vì sai số khắp bị ba đảm bay ca áp bị vọt ra chân là sầm toan plus spin nó đấy nhưng tất cả ở vậy đây lúc con sai này dây nó viết viết cả lại khai phê cho viết miệng và thọc viết miệng nam nam ấy rồi bị xóm sờ đó à lo ưu thọ thạc Campuchia chỉ nhẹ cướp cường thôi à đang chiếm chưa chứ có thể anh miền Campuchia cướp cường với chuôn chỉ nhẹ cướp cường này đôi viết mình không ấy làm pi sầm xây nụ đây đại Hồ Chí Minh bao xây nụ tháng này anh bao và tây Campuchia ở top nhóm đạn là tam phơi lồng Hồ Chí Minh pi liên nhẹ tới về để khi ông do Campuchia cào bán khi ông ao Campuchia cào nắng tới này anh hay nhóm con đã cầm chặt nhẹ đại phải trang chỉ môi du đường trường đại vẫn nọ hay mà đó về phải cho ban là phía chúng ta xây nút từ tour ban tại đây mai Campuchia cào thế à thì chắc đấy chắc con đã chia lập bài như nó giấy con là giấy ở là o chân tư đồng bay một phát này bật chia bật ba chấm điểm số là phụ ô ba chia số là phụ ba chụp là phụ mà đong tiệt hai ba thằng nhóm tam ôn đã cười phô đã chia riêng cả nó sọc khmai ó ba nhóm tam chụp bỏ hoa chấm riêng chia riêng về riêng khmai cào mỏ ba vì ở đây nó ngay nhầm sâu mà chỉ điểm số này tập kỳ hay là thua bằng công về từ đây tôi đã có phần ăn bằng bữa chiều phù hợp hôm nay đây để nhầm phải bảo đảm hà sắp làm một căn để cho bà hai bà con bà con chưa phụ trợ mình khơi nhập phụ cho bà dây cho mui ông tôi niệm quan nhầm ở trên cát để chẳng hay bàn phụ chỉ điểm số nhầm bàn muốn nhầm thay nhầm chỉ điểm số là phụ bàn muốn ở đây đấy mình sầm khăn đấy nhưng cho mọi người tôi đã ra tức đây là nam điều tôi muốn cao dân ta bảo chúng mà chúng ta pháp cái nét to xưa rồi khác chúng mà thâu bảo thế chúng cho cao cái kết tha này khác cái tha dương che ở đồng lai cái này chúng ta dương tạo cái này mình qua từ riêng đồng lai dương thế dương qua từ riêng tức đây là các bạn với thơ cả là cho bạn nè phải chúng mà bàn pháp nét làm chúng chỉ rưỡi rưỡi để bộ phải cho nó là chúng thơ phật tập trăm thể lẽ tiền núp ruột chúng mơ khơi thế này nè chúng không chỉ riêng tới ba tạo bị chăn làm chất sắp chúng mơ khơi thế này nè rồi dừng đăng ai kiểm tra nhập ra nè thật đặc kiểm ai nhập ra sẽ đạch na để phía con chú mùi cháu bảo vật ra miên rưu mà nó hỏi đi thọng ngái bởi căn để cho bà hai bà bà nhầm chữ cháu bà nhầm mơ khơi dư ai bộ phở nhầm mơ khơi dư ai bởi khi em nơi chốt còn em sạp đây sẵn nàng là ó khi em chênh mò phát á bà rồi bà phúc nhầm qua thơ thể hiên hay thơ tần nàng riêng cho nó ăn xìa nụ hay khi em mơ khơi dư ai bởi cho tức đây khám ai cả đá cho bà na như khơi với thơ được khám ai cả đá không nom ni đánh vàng ba nom ni đánh vàng đánh châu đánh láng à nó chuyển vô phần mai cầm bạc à lỡ đôi kia đánh nhầm rích châu đánh láng về đánh bồi bồi tránh vừa bồi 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 chân sạ co rồi bảo vía đánh bồi bồi tránh bây giờ thực đây dùng bạc anh can cắt mai sập ngay cứ à châu yun chuyển tiền như ngay ba anh dây tới đánh bạc có chi cho là na rồi bảo yun đánh bồi bồi cho là na rồi bảo yun vì anh mình mến chi cho là na mai thế và ráng cái đó để cái đó luôn tranh đánh cho ba trăm đánh ấy lão cái bạn ai kia môn Campuchia ta cái áo mà Campuchia ta ăn miên nát đánh ăn miên khmai nát đánh bà ráng đánh miên thì dùn đi đập bay dùn cái đau bằng này vì lẽ khả nạ chứ phô hôm trò phô vì khả nông lẽ khả nạ đã chả nón khi ông á này
ខ្ញុំជំនាន់ខ្ញុំមានពូទាហានហ្នឹងគាត់ដឹកអាវ៉ាន់ដឹកស្បៀងឲ្យយកកង់ជំនាន់ស្រីនោះណាគាត់ឈ្មោះគាត់នៅផ្ទះខ្ញុំហ្នឹងគាត់ដឹកអាវ៉ាន់ឲ្យពួកយកកង់នៅតាមផ្លូវលំហោជំនាញពេលហ្នឹងសហរដ្ឋអាមេរិកអីតលែកអីខ្ញុំក៏នៅកពតអីហ្នឹងផ្អើលម្ដងមកកាលដេញវាយយួនចូលដល់ភូមិខ្ញុំហ៎អញ្ចឹងហើយយើងមើលថាទិដ្ឋភាពនេះរឿងអន្តរជាតិជារឿងផ្សេងគេថាចំណន់ក្រោយសង្គ្រាមលោកមកការយកឈ្នះចាញ់លោកសេរីកុម្មុយនីសនោះមិនមែនតែឥណ្ឌូចិនទេបើគ្រប់ពិភពលោកទាំងនៅអឺរ៉ុបក៏ដូចគ្នាដែរវាមាន Eastern Europe Western NATO Warsaw Pact ហ្នឹងជារឿងផ្សេងជារឿងសកលតែយើងមើលចូលដល់ល្បិចយួនខ្ញុំមើលឃើញយូរហើយខ្ញុំថាការកុម្មុយនីសឥណ្ឌូចិននាំគ្នាដេញលោកសេរីហ្នឹងជារឿងដែលជាមហាអំណាចគេធ្វើណាហើយខ្ញុំមើលឃើញថាអាយុនេះវាដេញពុយពតក្នុងលក្ខណៈនឹងឯងព្រោះអពតនឹងវាគ្រាន់តែជាកុម្មុយនីសដែលគេមករៀននៅស្រុកបារាំងទៅគេមានជំនឿជឿទៅកុម្មុយនីសអីចឹងទៅណាប៉ុន្តែយើងមើលប្រទេសកុម្មុយនីសប្រទេសនីមួយៗបាត់មិនមែនដោយលទ្ធិទេយើងកាន់កុម្មុយនីសក៏យើងកាន់ចុះតែទឹកដីយើងមិនចម្រើនការសេដ្ឋកិច្ចមិនចម្រើនតែទឹកដីវាគង់បាទអាយុនមើលឃើញខ្ញុំគិតថាអាយុនវាមើលឃើញពីថាពេលសហរដ្ឋអាមេរិកចេញហ្នឹងវាត្រូវការកុម្មុយនីសណាមួយបម្រើនយោបាយវាមិនត្រូវតែបន្តអាខោកទៀតសក់ថ្ងៃហ្នឹងឯងហើយយើងគិតមើលយើងសួរថាពេលបន្តអាខោកទៀតសក់ថ្ងៃហ្នឹងពុយពតគាត់ទៅណាគាត់រត់ទៅព្រំដែនថៃជាមួយលោកសេរីវិញយកក្បាលវាចេញហើយយើងគិតថាបើគេចង់បានទឹកដីយើងហ៎វាត្រូវតែមានវត្តមានគ្នាវាទៅអញ្ចឹងហើយបានជាកាញ់ឆ្នោត93បើរត់ទៅព្រំដែនយួនយើងជាខ្មែរយើងដឹងភ្លាមហើយតាមការពិតហើយបូនអ្នកទាំងពីរហ្នឹងដែរអាតំបន់តាមប្រទីនប្រហែលខែដែរចា99គឺឆ្នាំ99ឬ2000ពេលដែលវារំលំហ៊ុនសំពេចហើយវាមានលក្ខណៈវាណាពេលហ៊ុនសំពេចហ្នឹងវារំលំបកប្រឆាំងហ្នឹងហើយវាសម្លាប់ពួកហ្នឹងចោលអស់ហើយណាវាធ្វើកិច្ចសន្យាហ្នឹងអាតំបន់ព្រៃកោហ្នឹងហើយយើងកាត់យើងគិតមើលតាំងពីពេលហ្នឹងណាចោលហ៊ុនសំពេចនៅណាតើហ៊ុនសំពេចអនុញ្ញាតឲ្យយួនធ្វើស្ដូកពេញស្រុកខ្មែរទេវាអត់ទៅរួចទេបើដូចគ្នាសង្គ្រោះជាតិដូចគ្នាអញ្ចឹងខ្មែរណាដែលចង់រក្សាប្រជាធិបតេយ្យរក្សាទឹកដីព្រៃឈើគ្រប់បែបយ៉ាងអានឹងជាកោដៅវាទៅតែកំចាត់ដល់វាកំចាត់យើងហើយសម្លាប់យើងហើយបងគ្រប់បែបយ៉ាងអានឹងវាបញ្ចេញមកហើយសំងាយហ្នឹងខ្ញុំក៏ប្រាប់ទៅមិនមែនរឿងខ្មែរមិនមែនខ្មែរដឹកនាំទេពួកអាស៊ីទី2ហ្នឹងយួនបកប់ច្រើនណាស់វាគ្រាន់តែជាកូនយួនដែលចូលមក79នេះវាធំអស់ហើយដល់អញ្ចឹងហើយវាដើរតួជាខ្មែរគេបើដើរតួជាខ្មែរជំនួសយើងណាអាការបោះឆ្នោតមិនត្រឹមត្រូវក៏បងប្អូនខ្មែរក៏អត់ងើបអាយើងវាសំងាយតំបន់ត្រីកោនក៏អត់ងើបហើយដឹងមិនអីការដូចសម្រាប់លោកកែមឡៃពេលដែលខ្ញុំវិភាគ ACPP ខ្លះវាចូលមកវាថាអារីសេរីសម្រាប់លោកកែមឡៃវាថាមានថោកទាបមែនតើណាពួកនេះប៉ុន្តែយើងអត់ខ្វល់យើងអត់មិនថាយើងមិនខ្វល់ទេយើងខ្ញុំដឹងខ្ញុំដឹងថាជារឿងដែលគេត្រូវតែធ្វើជារឿងដែលគេរៀបចំហើយយើងតែងតែវិភាគជារឿយៗហើយបើយើងសួរមើលពេលចំនួនដើមក៏ដូចគ្នាដែរបរទេសជិតខាងតែគេយកទឹកដីយើងគេចាប់អាស្ដេចណាឲ្យទៅបំរើនយោបាយគេយកមើលណាស្ដេចដូចសរិមតៈវាសម្លាប់ចោលបាត់ហើយហើយស្ដេចណាដែលចូលកុម្មុយនីសហើយចូលខាងសងពួកវាហើយណាតែបើយើងគិតថាពេលលោកសេរីចាញ់លោកសេរីចាញ់75ហ្នឹងបើកັບកម្ពុជានៅកុម្មុយនីសជួកាលគ្រាន់តែជាកុម្មុយនីសសកលដូចគួយបាទេដូចអីស្អីចឹងគេរក្សាទឹកដីបានតែយើងទាំងពីរអ្នកដឹងថាអាសែនហ្នឹងដែលឈរជើងបានដោយសារស្អីដោយសារវាក្បត់អា7មករាគ្នាវាដោយសារវាស្ម័គ្រចិត្តសម្បំរើយួនណាប៉ែនសវណ្ណគាត់មិនព្រមធ្វើតាមវាចង់យក2000 3000គ្រួសារដាក់គ្រប់ខេត្តឲ្យគាត់គ្រប់ត្រួតអាក5អញ្ចឹងវាត្រូវមើលកុម្មុយនីសណាដែលបំរើនយោបាយវាណាដូចថាពួកអាតែនឹងស្រុកងាយដល់វាឥឡូវពួកនឹងវាលែងជាអាយ៉ងយួនទៀតហើយចាំពួកខ្ញុំពួកនឹងគឺជាយួនបកបយួនបកបដែលយើងជាជាតិសាសន៍ខ្មែរណាវាគ្មានចំណងណាដែលចូលយូនច្រៅចូលច្រត់នឹងចំណងនេះទេវាចូលហើយវាមានអ្នកដឹកនាំរបស់វានឹងជួយគ្រប់គ្រងជ្រោមជ្រែងទៅទៀតអញ្ចឹងយើងសួរថា3ស្រីតំបន់ត្រីខោន3 4ខេត្តហ្នឹងអាណាដែលយកខេត្តដាក់ចូលហើយជនជាតិគេមកលើសយើងមួយជា10ហ៎យើងមិនខ្លាចជាជនជាតិភាគតិចទេយើងសួរយូនអស់ហ្នឹងទៅថ្ងៃអនាគតវានាំគ្នារសាទឹកដីខ្មែរបើវារៀបចំចូលក្រន់យើងទឹកដីយើងហ្នឹងអាហ្នឹងវាអញ្ចឹងវាចេញមកអញ្ចឹងហើយវាហ៊ានដែរឥឡូវខ្ញុំជឿថាវាហ៊ានហើយវាហ៊ានហើយព្រោះដោយសារស្អីដោយសារគេយកលក្ខណៈយើងមាន2ចូលទឹកដីយើងមាន2លក្ខណៈច្បាស់ដែលយើងជាខ្មែរគ្រប់ចំនួនត្រូវតែចាំទី1គេតាមប្រម៉ាញ់ខ្មែរអ្នកចេះអ្នកដឹងណាតាមប្រម៉ាញ់ខ្មែរអ្នកចេះអ្នកដឹងហើយគេតាមបំពល់សង្គមក្រោយដូចខ្ញុំអញ្ចឹងខ្ញុំតែងតែពិភាក្សាប្រាប់បងប្អូនណាបងប្អូនជាដូនមួយខ្ញុំក្តីកូនបងប្រុសខ្ញុំ3បើកភ្នែកឡើងឃើញតែអាក្បាក់ហ៊ុនសែនហើយសួរថាសន្តិភាពមែនអត់មាន
តាមពិតសន្តិភាពវាមានរបៀបហ្នឹងហើយអាវាតាមចាប់ខ្មែរចងខ្មែរតាមតំណឹងចិត្តវាដេញខ្មែរវាសម្រាប់ប្រឆាំងអស់ហើយវាបោកអន្តរជាតិដែលយើងមានសន្ធិសញ្ញាប៉ារីវាថាសន្ធិសញ្ញាប៉ារីហ្នឹងអាលឺសូវវានិយាយថាម៉េចតៃហោងស្លាប់ហើយវាមិនដែលបើយើងជាខ្មែរយើងបានដាក់បញ្ចូលក្នុងរដ្ឋធម្មនុញ្ញហើយបានបញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងហើយហ្នឹងហើយហើយរដ្ឋធម្មនុញ្ញហ្នឹងវាមានប្រយោជន៍ស្អីយើងនាំនៅគ្រប់ដែរបើយើងនៅក្រោមការគ្រប់គ្រងរបស់ពួកអប7មករាហ្នឹងក៏បានន័យថាយើងក្រោមនៃគុំយួនក្រោមនៃគុំយួនហ្នឹងហើយយើងរដ្ឋធម្មនុញ្ញក៏មិនមែនបំរើប្រយោជន៍ខ្មែរដែរបើកន្លែងណាប៉ះពាល់វាបើដូរពឹកហើយបើយើងនិយាយពឹកអញ្ចឹងវាចាប់ដូចថារដ្ឋធម្មនុញ្ញក៏មកមើលងាយស្ដាច់ហើយយើងជាពូជសាសន៍ខ្មែរទាំងមូលហើយស្ដេចខ្មែរទាំងមូលដែលឃើញស្ទូបយួនពេញស្រុកខ្មែរហើយរដ្ឋរាជរដ្ឋាភិបាលមួយនាំយួនចូលមកពីពេញអានឹងជាស្ដេចរបស់ខ្មែរដែរអានឹងចឹងបានថាមនុស្សណាដែលបម្រើនយោបាយវាគឺតែវាបង្កើតច្បាប់នឹងការពារដោយអាដែលវាដេញពលរដ្ឋខ្មែរនៅសៀមរាបចឹងវាដាក់កំហុសទៅអីពួកស្អីណាស់កោហ្នឹងតែគេពួកបាទអានឹងពួកអត់នឹងបើថោកទាបណាខ្ញុំនិយាយលះបាំងឲ្យខ្ញុំមើលឃើញតែដើមដូចតែពីដើមចឹងចឹងបានជាខ្ញុំច្រើនចំនួន2 3ចំនួនហើយខ្ញុំតាមតែយកមជ្ឈបាយទប់ស្កាត់ពួកអាដំណើធ្វើទៅទិសខាងលិចដែរបងអ្នកទាំងពីរខ្ញុំមានសំណាងល្អណាស់ណាមុននឹងចេញពីស្រុកខ្មែរខ្ញុំបានអានដំណើទៅឈ្មោះទិសខាងលិចហើយខ្ញុំមើលលក្ខណៈដែលជាអនុតេតងជាមួយយួនជាមួយចិនហ្នឹងមានយិនមានចិនមានយួនចំនួននឹងដូចគ្នាតែខ្ញុំបានយកបញ្ហានឹងមកជម្រាបបងប្អូនហើយសពថ្ងៃនេះមានយួនចិនដូចក៏ដូចគ្នាពិតតែយើងគិតមើលមកដល់សពថ្ងៃណាអាតមន្ត្រីកោនឹងអត់មានបញ្ចូលជំនឿចិនទេគឺថាមហិច្ឆតាយួននឹងហើយដែលធ្វើឲ្យចិនត្រឡប់មកស្រុកខ្មែរដែលខ្ញុំតែងតែលើកឡើងណាព្រោះជំនាន់ចិនបាទដោយមហិច្ឆតាវានឹងហើយព្រោះគណៈបកបាទគណៈបកប្រជាជនជាគណៈបករបស់ជួនអញ្ចឹងស្ថិតិសញ្ញាប៉ារីគេមិនឲ្យបរទេសលូដៃទេតែគេចង់ឲ្យខ្មែរនឹងជៀសវាងពីសង្គ្រាមសម្លាប់គ្នារ៉ាំរ៉ៃមួយសារហើយមួយសារទៀតតែវាអកុសលអីគណៈបកនេះជាគណៈបកដែលបង្កើតមកពីការឈ្លានពានដែលវាចូលមកអង្គុយតុកចចារងសន្ធិសញ្ញាប៉ារីយកសេចក្តីប្រជាធិបតេយ្យជូនខ្មែរហើយបើយើងជាខ្មែរយើងសួរថាគេចង់បានទឹកដីយើងគេមកចូលបោះឆ្នោតត្រឹមត្រូវជាមួយយើងម្ចាស់ទឹកម្ចាស់ដីណាណាបើវាបោះឆ្នោតត្រឹមត្រូវយើងមានសង្គ្រោះជាតិនៅសភាយើងមានអ៊ុនពួកស្អីក្រុមស្អីសម្ដាពួកនារានរិទ្ធនោះដែលខ្ញុំនិយាយនោះក្រុមពួកបាទដល់មានខ្មែរអ្នកជាតិនិយមតើយើងបើកសិតឲ្យវានាំយួនចូលចឹងដែរណាបកគោទឹកដីឲ្យកណប្រព័ន្ធរឹងតមកត្រង់តមកដេញពលរដ្ឋដែរដោយសារអញ្ចឹងហើយបានវាត្រូវការជីកសេះលែងដៃវាចង់បានគណៈបកណាមួយអញ្ចឹងហើយពលរដ្ឋខ្មែរវាបាទវាបង្កើតសន្តិភាពបាទមួយសំកាន់តិចអ្វីដែលលពូលើកឡើងមិញហ្នឹងនយោបាយគេហៅថានយោបាយជាន់ប្រវត្តិសាស្ត្រណាគឺប្រទេសយួននិងប្រទេសចិនធ្លាប់ហែកកម្ពុជាជា2អញ្ចឹងឥឡូវគេកំពុងតែព្យាយាមឲ្យកម្ពុជាជា2មកខាងចិនមកខាងយួនទៀតហើយបាទអញ្ចឹងសូមជួយបញ្យល់ប៉ុណ្ណឹងដើម្បីឲ្យបងប្អូនខ្មែរគាត់ស្ដាប់ហើយគាត់យកពិចារណាណាបងគិតហ្នឹងក៏ដូចខ្ញុំគិតដែរតែខ្ញុំគិតស៊ីចម្រៅចឹងនឹងបន្តិចព្រោះខ្ញុំតាមខ្ញុំអ្នកសិលាក់ស៊ីអនុខ្ញុំអ្នកមើលនយោបាយយួនហ្នឹងខ្ញុំនៅសហរដ្ឋអាមេរិកគេក៏សរសេរដែរបងហ្នឹងឯង79អ្វីចូលមកណាគ្មានតែអាទិត្យណាមួយដែលខ្ញុំមិនតាមដានទេ79ខ្ញុំតាមដានរហូតសារព័ត៌មានអាមេរិកគេសរសេរថាមកតែម៉េចខ្ញុំបានប្រាប់បងប្អូនខ្មែរទូទាំងពិភពលោកគេសរសេរថាយួនចូលមក79គឺតាមប្រឡាយជាតិសាសន៍ខ្មែរដែលផ្សះស្ដល់ពីមហានគរដើម្បីប្លន់ទឹកដីខ្មែរឥឡូវយើងមើលទាំងអស់គ្នាឃើញជាការពិតឥឡូវខ្ញុំយកបញ្ហាយួននឹងចិនមកជម្រាបបងប្អូនម្ដងទៀតណាកុម្មុយនីសចិនសូវៀតគឺថាបំណងរបស់គេគឺទប់ស្កាត់ការវិទីរបស់លោកសេរីមិនថានៅអឺរ៉ុបមិនថានៅអាស៊ីទេអានឹងជារឿងមួយដែលពួកនឹងគេខ្លាចបំផុតគេខ្លាចប្រទេសជុំវិញប្រទេសគេនឹងទៅជាលោកសេរីអស់ទៅវាសន្តិសុខរបស់គេថ្ងៃក្រោយទៅណាមានសង្គ្រាមអីប្រយ័ត្នអញ្ចឹងហើយវានាំគ្នាទុកស្កាត់លោកសេរីវាទីសាររដ្ឋអាមេរិកដែលខ្ញុំមកនៅគេក៏ដូចគ្នាដែរគេគិតថាសង្គ្រាមលោកទី2ចប់គេខ្លាចកុម្មុយនីសនឹងវាទីគ្រប់ពិភពលោកឥឡូវខ្ញុំយកបញ្ហាចិនហើយនិយោចំពោះយើងជាខ្មែរតើគ្រោះថ្នាក់របស់ចិនហើយនិយោដល់លើខ្មែរតើណាមមានលក្ខណៈខុសគ្នាពីមិនបញ្ហាទី1ពេលដែលនាំគ្នាកុម្មុយនីសឥណ្ឌូចិនបង្កើតឡើងគឺដេញលោកសេរីចេញហ្នឹងគឺមានខ្មែរមានយួនមានលាវពេលដែលលោកសេរីចេញយើងសួរថាបើពួកកុម្មុយនីសហ្នឹងវាចង់បានលោកសេរីចេញគឺបញ្ហាកុំលោកសេរីនៅកម្ពុជានៅវៀតណាមគឺចប់ហេតុអីយើងសួរថាចាំបាច់ពួកហាណូយហ្នឹងវាដេញប៉ុលពតព្រោះប៉ុលពតគាត់មើលឃើញម្នាក់ទាំងពីរឬសូសំដីប៉ុលពតក៏ប្រាប់ថាអាយុនឹងមានបំណងចង់បានទឹកដីខ្មែររហូត
ចឹងដាច់ខាតគាត់អត់ចូលក្នុងសម្ព័ន្ធមិត្តបន្ទូចិនទេចឹងអាពួកអាយួនវាមើលឃើញហើយអ្នកទាំងពីរកំភ្លេចណាយើងមើលចោលប្រវត្តិសាស្ត្រយើងបើវាចង្អុលថាណានាក្បត់ជាតិយើងគិតផ្ទុយពីវាសពថ្ងៃនេះវាចង្អុលថាបកប្រឆាំងនឹងជាពួកឧទាមសពថ្ងៃនេះវាចង្អុលថាលោកកឹមសខានឹងក្បត់ជាតិហើយសពថ្ងៃនេះណាវាស្អល់ចង្អុលថាអាយួននឹងជាអ្នកមានគុណខ្មែរបងប្អូនបើគេមានគុណយើងណាជាពិសេសខ្ញុំយកអាល្បិចថោកជារបស់វាមកប្រាប់បងប្អូនខ្មែរព្រោះខ្ញុំ71ខ្ញុំឃើញនយោបាយយួនសម្រាប់ខ្មែរនឹងខ្ញុំប្រាប់ច្រើនចំណត់ណាឲ្យឱកាសណាមានគឺគិតតាមសម្រាប់ខ្មែរដែលស្រឡាញ់ជាតិដើម្បីគេរៀបចំដូចសម្ងាយនឹងហើយណាពេលដែលវាចូលមកណាអាយួនវាចូលមកណាយើងសួរថាពេលហ្នឹងពួកប៉ុលពតអ្នកទាំងពីរដឹងហើយខ្មែរក៏ហោមបងប្អូនខ្ញុំដែលចូលប្រៃម៉ាគីដែលជានៅហោតយកទៅរៀនណាយកទៅរៀននៅយួនទៅរៀនជាមួយចៅប្រវត្តិសាស្ត្រខ្មែរក៏ហោមណាដែលមានគណិតជានិយមណាវាជាត្រូវតែបំលេះបលេះចោលឲ្យហើយដើម្បីគេរៀបចំដល់មានសពថ្ងៃនេះអាខ្មែរក៏ហោមណាដែលធ្វើតាមតែយួនចង់បានគឺពួកអាក្បត់ជាតិអស់នេះឯងអញ្ចឹងហើយយើងមើលបាទដល់អញ្ចឹងហើយយើងគិតថាយើងស្ដាប់សម្ដីយើងស្ដាប់សម្ដីហើយយើងមើលទៅវើទៀតខ្ញុំជម្រាបណាគឺថានៅប្រទេសគុយបាមិនឆ្ងាយពីសហរដ្ឋអាមេរិកទេគេក៏ចូលកុំនេះដែរតែយើងត្រូវចាំបាច់យល់ថាប្រទេសកុំនេះដតៃទៀតបើសិនជាឯករាជ្យក្រាន់តែកុំនេះក្នុងជាលទ្ធិឯករាជ្យគឺក្រាន់តែមិនជឿលឿនដូចខ្ញុំថាតើអាសែនយើងទាំងពីរនេះដឹងពិតប្រាកដណាវាចង្អុលមួយបំរើនេះកុំយួនដោយសារតែវាបាត់បែនសវាងចោលដោយសុកចិត្តធ្វើឆ្កែយួនស្អីទៅយួនចង់បានរហូតមកដល់សម្ងាយបើយួនមិនធ្វើអញ្ចឹងយួនមិនអាចមានលទ្ធភាពចូលត្រឡប់មកវិញទេហើយអ្នកទាំងពីរដឹងហើយនេះចំនួនពេលវាយកែកំហុសរបស់ខ្មែរបើបាត់ចំនួននេះណាគឺចាញ់បោកចាញ់បោកអាយុនហើយនឹងចាញ់ដល់លើសង្គមជាតិនិងអន្តរជាតិដល់វាថាមិនទេវាថាជាសង្គ្រាមស៊ីវិលជាសង្គ្រាមរវល់របស់ខ្មែរនឹងខ្មែរតែអ្នកទាំងពីរដឹងពុតក៏ណាអាសែនវានិយាយថាម៉េចនៅលើក្បាលវាមានតបយួនប្រមាណសែនស៊ីអនុក៏ដឹងថាជន់ជានៅតបអាហេងសរិមមានយួនប្រកបយើងទាំងអស់គ្នាក៏ដឹងដែរជាលក្ខណៈមួយណាដែលវាយកអាបញ្ហានឹងមករំលឹកហើយបានជាវាមានលទ្ធភាពហៅវាមកអង្គុយចរចាគេចង់បានទឹកដីយើងណាមិនមែនគេមកចរចាដូចខ្ញុំជម្រាបទេអញ្ចឹងហើយយើងសួរថាបើវាចង់បានរក្សាកម្ពុជាឲ្យមានរស្មីរណភាពទឹកដីតើមានស្អីល្អជាងសន្ធិសញ្ញាប៉ារីសខ្ញុំសួរអ្នកតាំងពីទៅបងប្អូនខ្មែរស្ដាប់ខ្ញុំមើលគ្មានស្អីល្អជាងនឹងទៀតណាសន្ធិសញ្ញាប៉ារីសនឹងគេជួយឲ្យខ្មែរមានប្រជាធិបតេយ្យអរគោរពសិទ្ធិពលរដ្ឋខ្មែរអរមានការបោះឆ្នោតត្រឹមត្រូវហើយសំណួរសួរថាបើប្រទេសមួយដូចអាចោយួនហាណូយនេះដែលវាបង្កប់គ្នាវានៅក្នុងកិច្ចសន្យាប៉ារីសអមកអង្គុយចរចាជាមួយយើងនឹងបើសិនជាមានប្រទេសមួយដែលមានការដឹកនាំត្រឹមត្រូវមានប្រជាធិបតេយ្យពលរដ្ឋតើខ្មែរបង្ហោតបណ្ដោឲ្យយួនធ្វើដូចសម្ងាយទេវត្តទៅរួចទេអញ្ចឹងបំណងដែលវាយើងចង់បានគឺវាបង្ហាញឲ្យយើងដឹងគឺវាជាចោយួនឆ្លៀមពៀនពិតប្រាកដណាបើវាមិនឆ្លៀមពៀនណាការបោះឆ្នោតត្រឹមត្រូវខ្ញុំប្រាប់អាខ្វាក់ឯងចាញ់កៅ3ក៏មិនពិតមិនក៏ឯងមិនចាំមកអាណត្តិទៀតដើម្បីបោះឆ្នោតឲ្យត្រឹមត្រូវព្រោះប្រជាជាតិតៃយើងដូរគ្នាដឹកនាំស្រុកតែតែខ្ញុំបានជម្រាបបន្តខ្ញុំថាបើគេចង់បានទឹកដីយើងបើគេមិនតាមសម្លាប់តែខ្មែរស្រឡាញ់ទឹកដីខ្មែរនៅប្រជាធិបតេយ្យធ្វើមិនដាច់បានវាធ្វើបានដូចអំពើដែលវាធ្វើសប្ដាហ៍ថ្ងៃវាទៅតែវាតាមសម្លាប់ឲ្យអស់នឹងហើយបានវាស្រែកតែមានសន្តិភាពនឹងហើយដែលវាបកនាំយួនចូលមកតាមសេរីគ្មាននរណាហ៊ានធ្វើឲ្យវាសូមឲ្យសំដីវាតបថ្ងៃឃើញនេះយើងជាប្រជាពលរដ្ឋក្នុងលទ្ធិប្រជាធិបតេយ្យវាមិនឲ្យយើងបញ្ចេញមតិផងណាវាតាំងតែចាប់រកណែឯងមានបងប្អូននៅស្រុកខ្មែរតើលក្ខណៈដែលវាធ្វើមកសម្រាប់ខ្មែរខ្ញុំប្រាប់ណាចំណល់អាពតគឺពួកចៅយួនហាណូយជាអ្នកសម្រាប់ខ្មែរវារៀបចំសម្រាប់ខ្មែរឲ្យអស់ដើម្បីវាមានថ្ងៃណាមួយដូចថ្ងៃនេះពេលតែវាស្គ្រាន់តែវារំដោះអពមព្រមអ្នកជំពីគឺខ្ញុំថាអញ្ចឹងវាមិនដែរអាឡាគេងើបពីសម្រាប់ជំនន់អពតអត់ឃ្លានផងស្លាប់ក៏ស្លាប់ផងគ្រាន់តែរំដោះហើយបង្កើតក5បង្កើតក5ហើយយើងថាអានឹងថាយើងមើលល្បិចវាមិនតាន់ឃើញមកលក្ខមកកលាក់ទៅចុះឥឡូវយើងថាបង្កើតក5អស់វាយកខ្មែរទៅសម្រាប់នងទៀតអូខេអានឹងវាចប់ពេលដែលគេតស៊ូព្រមដែនសន្ធិសញ្ញាប៉ារីសឥឡូវបើវាជួយខ្មែរពិតប្រកបដូចខ្ញុំថាអញ្ចឹងអីដែលល្អជាងសិទ្ធិបញ្ញាប៉ារីហេតុអីពួកនេះក៏មិនព្រមហេចាញ់ឆ្នោតភ្លាមខ្ញុំបានជម្រាបហើយកម្ពុជាណាបាត់បង់ទឹកដីតាំងពីក្រោម7មកម្លេះតាំងពីវាសម្លាប់ហ៊ុនសំពេចមកវាដឹងថាគណៈបកប្រជាសង្គ្រោះជាតិនេះគ្មានតបមានអីទេព្រោះយើងចង់ដល់មានការផ្លាស់ប្ដូរតាមការបោះឆ្នោតសិទ្ធិសញ្ញាប្រាប់យើងគេថាឲ្យមានការបោះឆ្នោតត្រឹមត្រូវយើងចង់ប្ដូរក្នុងការបោះឆ្នោតត្រឹមត្រូវបងប្អូនណាស់សម្រាប់ការបោះឆ្នោតត្រឹមត្រូវ
លណាតាមបំផ្លាញគឺអាគណបកយួននេះហើយអញ្ចឹងហើយបានជាវានាំយួនមកចូលមកសពថ្ងៃហើយវាបិទមាត់យើងមិនអោយយើងនិយាយទៀតវាជាការបិទណាបើអាសែនអាខ្វាក់នឹងខ្ញុំនិយាយជាជីវិតឬថាបើឯងស្រឡាញ់ជាតិទេឯងមិនមែនកាញ់ឆ្នោតព្រមរត់ទៅព្រំដែនយួនទេគ្រាន់តែប៉ុណ្ណេះយើងជាខ្មែរនឹងចេតនាឯងបិទប្រកបណាយើងបិទប្រកបណាព្រោះខ្ញុំថាអញ្ចឹងអានឹងហើយដែលគេស្រែកថាយួនឈឿនពៀនហើយអានឹងហើយដែលពោលពោលក៏តែងទៅនិយាយគាត់ថាគាត់ស្លាប់ក៏ស្លាប់ទៅឲ្យតែបងប្អូនខ្មែររសាទឹកដីបានមនុស្សណាដែលជាឆ្អឹងឆ្លាក់ករបស់ពួកអាថោចៅយួនហាណូយរបស់ពួកអាស៊ីPP នេះវាឆ្នៃអស់ហើយណាពោលពោលជាឃាតករមិនមែនថាពោលពោលនឹងសម្លាប់ទេខ្ញុំដឹងខ្ញុំដឹងថាពោលពោលសម្លាប់ណាសហរដ្ឋអាមេរិកក៏គេសរសេរដែរណាខ្ញុំសួរមួយម៉ាត់ទៅវិញណាមនុស្សដោយអាសែមនុស្សដោយអាហេងសម្រឹមនេះណាគួរឲ្យយើងទុកណាបំផ្លាញបទជាតិខ្មែរមករាល់សប្ដាហ៍នេះមិនមែនថាយើងនេះទេយើងគិតមើលណាបងដល់ថាវានឹងវាក្រឹងបើជាងអពតណាសម្ដោះខ្មែរឲ្យផុតពីរឿងពិឃាតតែមកដល់សប្ដាហ៍អាចចង្រៃនេះនៅតែបន្តសម្ដោះសម្លាប់ខ្មែរហ្នឹងហើយបងប្អូនប៉ណ្ណឹងមិនយល់ទៀតអត់ដូចខ្ញុំថាអញ្ចឹងមើលតែគេប៉ែកែមលៃដល់ហើយទេទៅទៅសម្លាប់កែមលៃរោគិតកោឃើញណាជាវិជាឈុតវិធីចំណតពុយពុតក៏ដូចគ្នាដែរក្រឹងទៅអង្គការមួយម៉ាត់បើខមៈទីបាលនឹងជាចារកម្មរបស់ជួនគឺវាសម្លាប់ខ្មែរនឹងចាស់ដែរពេលណាសម្លាប់ខ្មែរបងប្អូនអ្នកទាំងពីរដឹងមិនទេវាបណ្ដាបងប្អូនស្រីខ្ញុំពី10ឆ្នាំ30ឆ្នាំយកសម្លាប់ខ្ញុំមិនធ្វើទេណាយកកូនក្មេងខ្មែរសុខសាចំការបណ្ដាបងប្អូនខ្ញុំយកទៅសម្លាប់តែខ្ញុំមិនធ្វើដល់បែបហ្នឹងទេខ្ញុំថាហេតុអីបានជាខ្មែរសម្លាប់ខ្មែរដល់ប៉ុណ្្នឹងយើងចង់ដឹងយើងមើលតើរបបនេះសពថ្ងៃដល់ហើយគ្រាន់តែមានការបោះឆ្នោតគ្រាន់តែពេលនេះពួកបកប្រឆាំងនឹងសពថ្ងៃហើយដែលមានសម្លាងហើយដែលមានជីវិតបើបណ្ដោយឲ្យវាដូចជំនាន់អពតវាស្លាប់គ្មានសមម្នាក់ទេខ្ញុំប្រាប់ទៅអញ្ចឹងមិនមែនវាយយើងជិះម៉ូតូវាយបែកមុខបែកមាត់រកចិត្តបងមិនឃើញបងបាទចាអរគុណចាលោកពូនេះវាជាកំហឹងនៃការឈឺចាប់ដោយសារយើងឃើញហានិភ័យនៃការលាតត្របាក់ទឹកដីនិងផែនការរបស់ហូជីមិញក្នុងការបង្កើតអនុចិនក្នុងការវិទ្យយកទឹកដីខ្មែរហ្នឹងគឺខ្មែរយើងវាជាដំណាក់កាលមួយដែលយើងមានការព្រួយបារម្ភមែនទែនឥឡូវយើងងាកមកប្រធានបទយើងវិញខ្ញុំចង់ឲ្យបងប្អូននិពន្ធចាក់គាត់ដូចស្ងាត់យូរហើយហ្នឹងនិពន្ធខ្ញុំចង់ឲ្យនិពន្ធជួយបង្ហាញប្រាថាតើវាមានហានិភ័យក្នុងកម្រិតណាដែរក្នុងការដែលហ៊ុនសែនយកទឹកដីខ្មែរ4ខែឥឡូវខែមួយខែទៀតណាឥឡូវយើងខេត្តសៀមរាបយើងមិនតាត់អាចនិយាយប៉ុន្តែហ៊ុនសែនមកប្រកាសប្រាប់ហើយគឺខេត្តព្រះវិហារនឹងដាក់ចូលជាតំបន់អភិវឌ្ឍត្រីកោណ CLV នឹងដែលជាគម្រោង CLV នឹងតើវាមានហានិភ័យក្នុងកម្រិតណាដែរសម្រាប់ប្រជាពលរដ្ឋខ្មែរហើយដូចអ្វីដែលហ៊ុនសែនបាននិយាយថាការដាក់5ខេត្តនេះចូលនេះគឺដើម្បីចង់ពង្រឹងសេដ្ឋកិច្ចសម្រាប់ប្រជាពលរដ្ឋខ្មែរតើវាអាចផ្ដល់ផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរដែរឬទេហើយវាជាហានិភ័យសម្រាប់បូរណភាពទឹកដីខ្មែរដែរឬទេចាសសូមជឿបងប្អូនបាទសូមអរគុណតាមពិតទៅមិនមែនត្រឹមតែ4ខេត្តនិង5ខេត្តនឹងទេ6ខេត្តបើតាមរបាយការណ៍ត្រឹមត្រូវណាបាទតាមរបាយការណ៍ហេចាខេត្តកំពង់ធំខេត្តកំពង់ធំដែលគាត់នឹងត្រូវចង់បាទមានស្ទឹងត្រែងមានព្រះវិហារនិងកំពង់ធំអានេះជាកោដៅយូរដែលចង់បានអានេះគាត់តំបន់ត្រីកោនអភិវឌ្ឍលើក CLV នេះវាគាត់តែជាលេសទេតាមពិតទៅគេចង់អនុវត្តគោលការណ៍សហព័ន្ធឥណ្ឌូចិនសហព័ន្ធឥណ្ឌូចិនមានន័យថាប្រទេសកម្ពុជានិងប្រទេសឡាវជាចំណុះប្រទេសរបស់យួនហើយយួនជាអ្នកគ្រប់គ្រងបាទយួនគ្រប់គ្រងសេដ្ឋកិច្ចយួនគ្រប់គ្រងប្រព័ន្ធនយោបាយយួនគ្រប់គ្រងប្រទេសទាំងមូលបាទនេះគឺជាផែនការរបស់យួននៅពេលដែលគេនៅពេលដែល100ឆ្នាំចុងក្រោយនេះគឺគ្រប់គ្រងបានអាហ្នឹងហើយពេលនឹងបន្តឈ្លានពានប្រទេសភូមានិងប្រទេសថៃបន្តទៀតពីព្រោះផែនការរបស់យួនគឺគេអនុវត្តតាមគោលការណ៍របស់ចិនព្រោះយួនដែលមានមហិច្ឆតាឆ្លៀនពៀនវៀតទីមកដល់សប្តាហ៍នេះក៏ជាការជួយជ្រោមជ្រែងពីចិនក៏ជាការជួយជ្រោមជ្រែងពីរុស្ស៊ីដែរអញ្ចឹងដើម្បីគាត់យកតំបន់អាស៊ីហ្នឹងឲ្យរក្សានយោបាយកុម្មុយនីសដោយលពូលើកឡើងវិញថានយោបាយសម្ដាប់ធ្នាប់ពិភពលោកវាមាន2វាមានសម្ដាប់ធ្នាប់បែបសេរីវាសម្ដាប់ធ្នាប់បែបកុម្មុយនីសបាទអានោះគឺប្រគល់បច្ចេកទេសគ្នានៅគុំសាស្ត្រនយោបាយអានោះមកយើងនិយាយពីគុំសាស្ត្រនយោបាយក៏ប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងឲ្យបងប្អូនជ្រាបថាសហព័ន្ធឌូចិនឬក៏CLV នេះគឺផែនការរបស់យួនគឺចង់លើកទឹកដីខ្មែរតែម្ដងមិនមែនជាការបញ្ចូលមកខែ2ខែ3ខែទេបងប្អូនឃើញគាត់លើកប្រសាទហើយទេបាទបងប្អូនធ្លាប់ឮភាសាបងកែមលៃដែលគាត់កាលនោះខ្ញុំទៅចុះសិក្សាស្រាវជ្រាវជាមួយគាត់ដែរគាត់និយាយថាម៉េចហ៎
còn dây thả khăn ông đây sang tiên sẽ tới cây rót tận nãy cái ri mà đôn cái ri cái trái sang trái nó cứ chi mua là than top yun hay mua là than top yun dừng cất tới tầm hạt ta pram đấy ai dừng cất tới buồn liền hạt ta ประมาณเนี่ยรำเรียนให้การกระปงทมที่ประมาณเนี่ยอันนั้นก่อนในเย่ปีมูลฐานตอบยูนในการไปเชียบ้างยังมาตอนบ้านเป็นโจลแต่ขนมดับบอลไตรกาวตาบีบอลวะนะยังรอมือแล้วยังก้นมือการกองตอบยูนในการไปเชียบเงินประมาณเห็นไหมโดยโลกคนสายตอบเรื่องหลายที่ถักกองตอบยูนในการไปเชียบเงินหมาฉะนั้นยังต้องร้องแต่โจลในขนมกลมรงดับบอลไตรกาวตาบีบอลเตี้ยคือคนสายก่อนแต่เย่บอกพรในทางดับบอลเตะเก่าอาบิวเต้แต่ก่อนอ่ะกิโดชมัวเร่ในชนะมาป้อมโบราณการสตัมกิโดชมัวได้สายได้สายบอลเส้นได้สหกรณ์ดูชั้นวิชบักเป้วิชบักเป้วิชบักโอนโยบายโฮจิมินห์เป้พวกโอนโยบายโฮจิมินห์จองกระดับกระดับประเทศนั่งดับใบกรุ๊งกรองมาจังหาบ้านเก๋มาเอาไม้ไปขายจังเลยเอาเปียเลยก่อนอ่ะกิกายเปียปีสหกรณ์ดูชั้นเมาមកគេតំបន់ត្រីកោណអភិវឌ្ឍវាគាត់ជាលេសទេលោកខុនសែនធ្លាប់បកស្រាយតាមម៉ោងរឿងកោះត្រល់សួរតើឥឡូវកោះត្រល់នឹងបានមកកម្ពុជាទេអត់ទេបើយើងនិយាយអំពីច្បាប់អន្តរជាតិដែនសមុទ្រប្រទេសកោះណាដែលគៀកប្រទេសណានោះជាងគេគឺជាកម្មសិទ្ធិរបស់កោះនោះយល់ទេបាទបើយើងវាស់ពីខេត្តកំពតខេត្តកែបទៅខេត្តពីខេត្តកំពតទៅកោះត្រល់តែ15គីឡូទេហើយបើវងយើងវោះពីកោះត្រល់ទៅកម្ពុជាក្រោម45គីឡូសំណួរសុខឋានបើនៅក្នុងច្បាប់អន្តរជាតិគឺកោះនោះគឺជារបស់ខ្មែរទោះជាបារាំងនឹងកាត់ឲ្យទៅយួនឬក៏កាត់ចូលក្នុងឆ្នាំ1949នៅក្នុងទឹកដីកូសាំងស៊ីនក៏ដោយតែអាច្បាប់អន្តរជាតិនេះត្រូវអនុវត្តកោះត្រល់គឺជារបស់ខ្មែរយល់ទេបើទោះជាបារាំងឲ្យគ្រប់គ្រងបារាំងអសានក៏ដោយវាខុសនឹងច្បាប់អន្តរជាតិអញ្ចឹងប្រទេសបារាំងក៏ត្រូវទទួលខុសត្រូវអាចំណុចហ្នឹងដែរណាហើយអន្តរជាតិក៏ត្រូវទទួលត្រូវទៅពាក់ព័ន្ធរឿងហ្នឹងដែរក៏ប៉ុន្តែអ្វីដែលអន្តរជាតិគេពិបាកធ្វើការដោយសារតែមានហ៊ុនសែនហ្នឹងហើយជាអាយ៉ងយួនហ្នឹងហើយដែលតែបដិសេធអន្តរជាតិតែរុញរបាយការណ៍អន្តរជាតិចោលច្រានចោលហូតស្អីគេច្រានចោលហ្នឹងឲ្យតែអន្តរជាតិចេញរបាយការណ៍មកគឺវាច្រានចោលតែម្ដងវាអត់ទទួលយកតែបើយួនគឺទទួលយកទាំងអស់ហ្នឹងណាទទួលយកទាំងអស់បានបងប្អូននេះពាន់ឥឡូវនេះចាហ្នឹងហើយឥឡូវឯងមិញបងប្អូនបានបកស្រាយអំពីបូរណភាពទឹកដីបើនិយាយទៅទៅគឺថាវាជាផែនការរបស់យួនតែឥឡូវខ្ញុំសូមឲ្យលោកពូបន្ថែមពីលើឥឡូវតកតងនៅបូរណភាពទឹកដីបងប្អូននេះពាន់គាត់បានរៀបរាប់ហើយអ្វីដែលហ៊ុនសែនអះអាងអំពីពលសេដ្ឋកិច្ចតើវាផ្ដល់អត្ថប្រយោជន៍យ៉ាងវៃខ្លះសម្រាប់ប្រជាពលរដ្ឋខ្មែរបើនិយាយពីសេដ្ឋកិច្ចបាទតាមតាម5នឹងតាម5ខែណាហ៊ុនសែនថាអ្នកដាក់ចូលនឹងដើម្បីពង្រឹងសេដ្ឋកិច្ចសម្រាប់ប្រជាពលរដ្ឋខ្មែរតើកន្លែងណាខ្លះដែលយើងមើលឃើញថាវាផ្ដល់ផលសម្រាប់ពលរដ្ឋខ្មែរតែចាំឲ្យបងប្អូនញាតិពលថែមទៀតពីក្រោយទៀតឲ្យលោកគូឆ្លើយពីសិនបងបងឲ្យឆ្ងល់ហ៎ធម្មតាសេដ្ឋកិច្ចវាតកតងជាមួយនឹងភាគប្រទេសមួយជាអ្នកគ្រប់គ្រងសេដ្ឋកិច្ចហើយបរទេសគេមានសិទ្ធិវិនិយោគទុនមកកម្ពុជាហើយកម្ពុជាជាអ្នកគ្រប់គ្រងដោយប្រទេសស្វីសហ្នឹងគេមានគេហៅថាគេមានថាក្រុមហ៊ុនស្វ័យយ័តជាមួយរដ្ឋជាអ្នកត្រួតពិនិត្យផ្នែកច្បាប់ណាហើយផ្នែកគុណភាពណាផ្នែកគុណភាពផ្នែកច្បាប់ផ្នែកបង់ពន្ធអាហ្នឹងបើគេនិយាយពីសេដ្ឋកិច្ចបើចូលលោកហ៊ុនសែនចុះកិច្ចប្រំពៃជាមួយចិនការនាំចិននាំចូលអាហ្នឹងមិនសេដ្ឋកិច្ចទេអាហ្នឹងឯងធ្វើចាប់បានតាចិននាំចូលពីប្រទេសនីមួយៗអាហ្នឹងសេដ្ឋកិច្ចទេមិនមែនយកប្រទេសរបស់ខ្លួនដាក់ទៅចូលជាសហព័ន្ធគេហើយថាសេដ្ឋកិច្ចទេកុំបោកខ្មែរពេកមិនសេដ្ឋកិច្ចហ្នឹងគេអត់ចេះសេដ្ឋកិច្ចមែនសេដ្ឋកិច្ចហ្នឹងគឺរដ្ឋមួយដឹកនាំឲ្យចំណេញអាហ្នឹងគេហៅថាសេដ្ឋកិច្ចគឺការនាំចេញនាំចូលបើសិនជាកម្ពុជាយើងផលិតផលបានច្រើនហើយយើងមានកិច្ចសហការជាមួយនៅសហគមន៍អឺរ៉ុបជាមួយសហរដ្ឋអាមេរិកជាមួយនៅប្រទេសជិតខាងផ្សេងផ្សេងយើងចុះកិច្ចព្រមព្រៀងក្នុងការនាំចេញនាំចូលអាហ្នឹងគេហៅថាសេដ្ឋកិច្ចមិនមែនចូលប្រទេសយើងយកទៅដាក់ជាមួយគេហើយឲ្យថាសេដ្ឋកិច្ចទេបោកហើយនិយាយយើងថាអូនខ្មែរគេយកនេះពណ៌អានឹងຂ្នាតសេដ្ឋកិច្ចដែលម៉ណែតរៀនពីអង់គ្លេសតែលោកបងរៀនពីតាមអង់គ្លេសអង់គ្លេសសាលាអង់គ្លេសខ្ញុំមានមិត្តភក្តិដែលរៀនបណ្ឌិតនៅអង់គ្លេសដែរមិនមែនអង់គ្លេសវាអត់បានសរសេរខ្លួនឯងអញ្ចឹងទៅវាបែកអញ្ចឹងណាពណ៌ម៉ណែតគេថាគេចំឡងអត់ទេបង
វាធម្មតាដល់ខ្ញុំនឹងខ្ញុំមកស្វីខ្ញុំរៀនពីគេដែរចុះគេហេតុអីវាមិនហេតុអីវាខុសពីអ្វីដែលហ៊ុនម៉ាណែតគិតមិនចុះហេតុអីបានវាខុសហ៊ុនសែនគិតចុះសេដ្ឋកិច្ចគេនិយាយអំពីការពីនយោបាយទុនរវាងភាគីនិងភាគីរវាងផលិតផលនិងផលិតផលរវាងអធិបតេយ្យភាពនិងអធិបតេយ្យភាពមិនមែនរឿងបញ្ចូលទឹកដីរួមគ្នាដើម្បីសេដ្ឋកិច្ចទេវាមិនដែលមាននៅលើពិភពលោកនេះតែមានទេបាទចាចាសុំជួយលោកពូវិញចាសុំជួយលោកពូវាដូចខ្ញុំថាអញ្ចឹងចាអាចោជួននឹងវាចេះតែមានល្បិចវាសេដ្ឋកិច្ចស្អីយ៉ាងស្រួលមើលស្បងាយណាទីនៅដើមគាត់ធ្វើផលិតផលអត់មានទាំងទីផ្សារផងហើយស្បងាយហ្នឹងពលរដ្ឋរត់ចោលស្រុកខ្មែរទៅធ្វើថៃកូរ៉េអឺរ៉ុបលៀនអ្នកវាជានយោបាយបោកប្រាស់វាទេវាមិនដែលយើងចង់សេដ្ឋកិច្ចយើងចម្រើនណោះនាំបរទេសមកចូលច្បាច់អីចឹងវាមិនដែលហើយណាមួយយើងគិតមើលតែវានាំយួនចូលបានឬសូម7លានណាហើយខ្មែរប្រហែលក្នុងប្រហែលខែតហ្នឹងក្រឹមតែក្នុងលក្ខណៈយើងមើលថាបាទបាទហើយយើងគិតមើលទៅយើងក្រឹមតែយកតំបន់ត្រីកោនហ្នឹងមកវិភាគយើងដឹងថាយើងជាជនជាតិភាគតិចហើយអាចយួនវាចង់ធ្វើចឹងឯងក៏រមជោដែរបញ្ជូនយួនឲ្យច្រើនទៅយើងជាជនភៀសតិចឥឡូវវានៅសល់ពាក់កណ្ដាលពាក់កណ្ដាលយើងទាំង3នាក់នៅជួយអំពាវនាវឲ្យបងប្អូនងើបប៉ុន្តែតែខ្ញុំមើលឃើញថាវាអត់ខ្វល់វាក្តីតែវាខ្វល់កាលណាជាបញ្ជូនយួនឲ្យច្រើនលើយើងបាត់ហ្មងសំឡេងបាត់ហ្មងឥឡូវវាធ្វើចឹងហើយទាំងអាម៉ណែតឡើងភ្លាមអញ្ចឹងបាត់ខ្ញុំតែងតែយកបញ្ហានឹងរឿងប្អូនប្រុសគាត់និយាយពីរឿងចិនឲ្យយួនហ្នឹងណាដែលខ្ញុំតែងតែយកមកកលាក់មកវិភាគប្រាប់ហ្នឹងណាចិនហើយចិនហើយនៅរុស្ស៊ីនឹងក្នុងបុព្វហេតុដែលគេជួយយួនជួយខ្មែរក្រហមនឹងវៃនឹងដើម្បីទប់ស្កាត់លោកស្រីទេអានេះជារឿងមកលក្ខរបស់ប៉ុនគេហើយយើងសពងាយយើងគិតមើលពេលដែលវាទីម្ដងខ្មែរហើយឡាវបានណាវាមានចំនួនជាមួយចិននៅឈូងសមុទ្រចិនវាចាប់សាររដ្ឋអាមេរិកយកធ្វើជាមិត្តដើម្បីយកឲ្យជក់ចម្រិចអាមេរិកនឹងជទប់ជាមួយចិនអញ្ចឹងអាចិនវាចាំបាច់វាចុះត្រឡប់មកវិញក៏ដោយសារមហិច្ឆតាយួនដែរព្រោះយើងដឹងពិតប្រកបណាពេលដែលវាវៃ79នឹងណាពួកខាងប៉ុលពតខាងចិននោះនៅព្រំដែនថៃអញ្ចឹងពួកណាដែលពួកនឹងវាយគឺវាយដេញយូនឆ្លៀនជៀនពៀនពួកអា7មករាពួកអាហេងសរឹមអាហ្នឹងហើយបានថាវាជាវិបត្តិដែលយើងមានដោយសារមហិច្ឆតាវាហ្នឹងហើយបើគ្មានមហិច្ឆតាយួនណាណាខ្មែរដើរប្រជាធិបតេយ្យគឺគ្មានចិនគ្មានយួនណាដាក់តបទៅរឹកស្រុកខ្មែរបានទេយើងខាងហ៊ុនសំពេចយើងខាងសង្គ្រោះជាតិនឹងនាំគ្នាទប់ស្កាត់និគមយួននិគមចិនគ្រប់បែបយ៉ាងតែយួនវាមើលឃើញដែលមើលឃើញវាថាចាំបាច់វាត្រូវតែបំផ្លាញខ្មែរដែលស្រឡាញ់ជាតិខ្មែរដែលជាតិតៃដើម្បីបន្តអាអ្នកបំរើវាដូចសងាយចឹងដល់វាបានដល់កូនដៅហើយឃើញមកដល់សងាយទៅអបកម្លាំងខ្មែរកម្លាំងជាតិខ្មែរទំបកោតហ្នឹងក៏វាបារម្ភវាអូនកំតិចព្រោះអីចឹងចេតនាទាំងអស់ហ្នឹងអ្នកទាំងពីរជាខ្ញុំតែងតែលើកឡើងហើយយើងតែងតែមើលប្រវត្តិសាស្ត្រយកជាទំទាហោះយើងខ្ញុំមិនដែលថារក្សាចិនទេតែខ្ញុំមានបុព្វហេតុមួយខ្ញុំថាមកដល់សពថ្ងៃនេះយើងមើលភាពជាក់ស្ដែងកម្ពុជាក្រមក៏យួនយោរុះអាហោចមិញនៅកណ្ដៅកោះត្រល់ស្ទូបយួនពីពេញនៅស្រុកខ្មែរអត់តមានស្ទូបចិនតែចិនវាចោះចិនវាចោះតែខ្ញុំយកបញ្ហានឹងមកនិយាយហើយព្រោះចិនវាចោះដោយសារយួននឹងវាវាទីនៅឥណ្ឌូចិនហើយយកសារ៉ាត់អាមេរិកទៅទុកកាត់ជាមួយចិនតែឥឡូវនឹងចិនហ្នឹងអារុស្ស៊ីនឹងខ្ញុំតាមដានមើលទៅវាបារម្ភវាបារម្ភនៅឥណ្ឌូចិននឹងខ្លាចពួកលោកសេរីនឹងបង្កើតសម្ព័ន្ធមិត្តទៅហុំព័ទ្ធប្រទេសគេអញ្ចឹងមហាអំណាចជារឿងរបស់ផ្សេងទេតែអាយុនេះវាឆ្លៀតពួនក្រំផ្លាកអាដេញដេញអាមេរិកដេញបារាំងដេញអីហ្នឹងយើងបាត់ម្ដងបន្តិចម្ដងបន្តិចដោយសារក្នុងដោយសារល្បិចថោកទាបរបស់វាហ្នឹងហើយតែអញ្ចឹងបានថាដូចសំងាយអញ្ចឹងមើលតំបន់ត្រីកោនដែលវាច្បាច់ចូលហ្នឹងណាវាយើងគិតថាសម្ព័ន្ធឥណ្ឌូចិនមាន3ប្រទេសហ្នឹងតែយើងមើលនៅយុរ៉ុបគេធ្វើមិនខ្មិចកាលហ្នឹងជំនាន់ប្រហែល20 30ឆ្នាំមុនយុរ៉ុបគេចង់បង្កើតទាំងដែរ European Union នោះមានបារាំងមានអង់គ្លេសមានអាល្លឺម៉ង់អីហ្នឹងតែប្រទេសនីមួយៗគេបាទប្រទេសនីមួយៗគេឯករាជ្យណាហើយខ្មែរយើងឯករាជ្យបាទប្រទេសដែលសម្ព័ន្ធមិត្តឥណ្ឌូចិនឯករាជ្យពីណាមកបាទអាសែនហ្នឹងវាឡើងកាន់អំណាចដោយសារយួនឈ្លាមពៀនហ្នឹងអញ្ចឹងយើងនៅក្រោមវាតែនៅក្រោមវាបានជាវាដើរបោកប្រាស់យកទឹកដីយើងឲ្យស្របច្បាប់ទៀតហើយក្នុងលក្ខណៈថាដីមិត្ត40000ឆ្នាំប្រហែលបើ13ត្រីកោនឹងបញ្ចូលមកវាមិនដែលយកជនជាតិឯងមកលើខ្មែរហើយសពថ្ងៃជនជាតិនឹងធ្វើអីណាវាគ្រប់គ្រងការពារទឹកដីខ្មែរឯអា7 8លានអ្នកយូរនឹងវាច្បាស់ហើយវាបន្តសម្លាប់យើងដោយខ្មែរក្រមហើយយើងជាជនជាតិភាគតិចហើយអញ្ចឹងអាដីដែលយូនហើយ CPP ចាប់អារម្មណ៍អ្នកទាំងពីរវាចាប់អារម្មណ៍ធំបំផុត
វាអត់ខ្វល់ពីយើងបកប្រឆាំងបកអ្នកស្រឡាញ់ជាតិការពារបរិណៈពីគ្រប់បែបយ៉ាងគឺរក្សាអំណាចវាចិញ្ចឹមពេលវេលាដើម្បីបញ្ជូនជូនអលឹកយើងយើងឃើញច្បាស់ពិតប្រាកដណាស់គ្រាន់តែវាឡើងព្រាមវានាំយូនប្រមាណមើលដល់ទៅជាខ្មែរហើយគ្រាន់តែបើវារំលីហ៊ុនសំពេចព្រាមវាបង្កើតតែដើម្បីត្រីកោនឹងវាមានលក្ខណៈវាណាយើងគិតទៅបើហ៊ុនសំពេចនៅដឹកនាំស្រុកកម្ពុជានៅជាមួយវានៅជាមួយ CPP ហ៊ុនសំពេចនៅជាមួយ CPP តើគេអនុញ្ញាតឲ្យទៅចូលចឹងដែរតើគេអនុញ្ញាតឲ្យវាដេញពលរដ្ឋខ្មែរពីតំបន់ត្មោកដែរអាហ្នឹងហើយបងប្អូនខ្មែរខ្ញុំតែងទៅរំលឹកបងប្អូនខ្មែរយើងបកប្រឆាំងជំនាន់នេះណាអត់មានចង់សម្លាប់យើងដោយអាថោកទាបនោះទេតែអាថោកទាបនឹងវាប្រើពាក្យតើបើចាញ់មានសង្គ្រាមណាតាមកំតិចហើយអស់តើយើងបកប្រជាធិបតេយ្យយើងមិនដែលដែលធ្វើខាងក្រមយើងណាតើបង្កើតអាវុធអីទេយើងទៅទូជអង្វរវាថាឲ្យឯងតបោះឆ្នោតត្រឹមត្រូវហេតុអីបានជាគណៈបកនេះវាខ្លាចម្ល៉េះបាត់បោះឆ្នោតត្រឹមត្រូវគឺបាត់បង់អំណាចបាត់បង់អំណាចយួនមិនអាចបន្តយួនមិនអាចបន្តប្លន់ខ្មែរសម្លាប់ខ្មែរទេបងប្អូនខ្មែរអានឹងហើយអំណាចដែលវាសំខាន់វាជាងវាជាងស្អីទាំងអស់ចំពោះវាអំណាចនឹងហើយវាធ្វើតំបន់ត្រីកោណឲ្យយួនចូលកាន់តែច្រើនអំណាចនឹងហើយនាំស្ទប់យួនពេញស្រុកខ្មែរណាហើយតកោះត្រល់ទៀតរុកអហោជាមិញអាសប់ងាយនេះអ្នកអ្នកខ្លះគេសួរខ្ញុំដែរតើអាចិនហើយអាចសប់ងាយនឹងអាចិនហើយអាយួនវាបញ្ហាអីនៅរឿងស្រុកខ្មែរខ្ញុំបានពិភាក្សាឲ្យចិនវាបារម្ភរឿងសហរដ្ឋអាមេរិកទេសហរដ្ឋអាមេរិកវាទីមិនខុសពីសារ៉ាសាក៏ដូចគ្នាដែរតែរឿងដែលពួកតែថោមសៀតដែលពួកចៅប្រវត្តិសាស្ត្រវាតែងតែពួនក្រំផ្លាក់ដែលគេមានចំនួនសកលរឿងកុំមុនីសរឿងសេរីនឹងគឺវាពួនវាប្លន់សក្តីខ្មែរក្នុងលក្ខណៈហ្នឹងឯងណាវាចង្អុលប្រាប់ខ្មែរសិតថាអូសហរដ្ឋអាមេរិកទម្លាក់ប្រជាពលរដ្ឋឥណ្ឌូចិនស្លាប់បន្តិចទេចុះអាគេបាញ់ជួនហាណូយហេតុអីក៏វាចាប់សម្ព័ន្ធមិត្តសហរដ្ឋអាមេរិកដើម្បីស្អីយកឈូកិនមើលគឺវាគិតប្រយោជន៍វាម្ដងវារត់ទៅកុំមុនីសម្ដងដូចស្រីពេលដែលវារំលំប៉ុលពតគឺវារត់ទៅអាសូវៀតក្រោយមកវាចង់ទៅរដ្ឋាភិបាលអាស័យនឹងរដ្ឋរអាមេរិកអអាអា CPP នឹងរដ្ឋរអាចិនហើយអាយុនឹងរដ្ឋរអាមេរិកខ្ញុំប្រាប់ថាហាណូយ CPP ជាមនុស្សតែមួយទេជាមនុស្សតែមួយទេវាគ្រាន់តែអាមួយនាំគ្នាទៅបោកលោកសេរីអាមួយទៅបោកកុម្មុយនីសទៅព្រោះហេតុអីបាទអាស័យវាមកជាមួយយួនគេផ្ដើគេឆ្កោតោសថារដ្ឋអាមេរិកឆ្កោតោសនៅការបោះឆ្នោតមិនត្រឹមត្រូវអញ្ចឹងអាហាណូយការពារអំណាចវាអត់បានទេឯរដ្ឋរោចិនទៅសុំលុយចិនទៅណាប៉ុន្តែយើងសួរថាមកដល់សពថ្ងៃនេះដែលអាសែនវាថាវាចង់ងើបដេញខ្លាំងជាមួយយួនដល់សពថ្ងៃគឺនេះ7បានត្រីកោនេះវានាំយួនចូលមកទៀតហើយវាខ្លាំងជាមួយយួនវិញព្រោះអាស៊ី PP នេះជាយួនយើងចាំទៅអាស៊ី PP សពថ្ងៃវាជាយួនឥឡូវមុននឹងខ្ញុំប្រគល់ឲ្យទៅនាងពាន់បន្តទៀតខ្ញុំសូមអានខមមិនរបស់សេតូចមួយសិនគាត់សរសេរបានល្អណាស់នេះជាមូលហេតុដែលយើងជាខ្មែរមិនគាំទ្រគម្រោងអភិវឌ្ឍត្រីកោន CLV ជាតិសាសន៍និងទឹកដីដ៏ពិសិដ្ឋមួយនេះជារបស់ពួកយើងទាំងអស់គ្នាដូច្នេះហើយយើងមានសិទ្ធិក្នុងការចូលរួមអំពីបញ្ហារបស់ជាតិយើងសូមអស់លោកពិចារណា7លានអ្នកនៃជនជាតិយួនទល់នឹង5សែនអ្នកនៃជនជាតិខ្មែរឆ្នាំ1999ចុះពេលនេះតើកម្លាបរិមាណជនជាតិដែលខុសគ្នាយ៉ាងនេះកើតឡើងណាហើយខ្ញុំក៏ដឹងដែរថានៅលើពិភពលោកនេះគ្មានប្រទេសណាដែលមិនមានទំនាក់ទំនងការទូតនិងការរស់ស៊ីអភិវឌ្ឍរួមគ្នានោះទេក៏ប៉ុន្តែបញ្ហាគឺកម្ពុជាតូចប្រជាជនតិចគ្មានពុតត្បុតសេដ្ឋកិច្ចទុនខ្សោយចាអរគុណច្រើនសេតូចក៏បានសរសេរវិញណានេះបង្ហាញអំពីកម្លាភាពរវាងប្រជាពលរដ្ឋខ្មែរនិងប្រជាពលរដ្ឋយួនក្នុងការដាក់បញ្ចូលពួកគេ7លានហើយគេមានស្រាប់នៅក្នុងនឹង1លានទៀតហើយឡើង8លានហើយយើងមានតែ7 5 40អ្នកនឹងអញ្ចឹងវាខុសគ្នាឆ្ងាយហ่ะអរគុណច្រើនចាក់សុំជួយអ្នកពាន់ចាក់ខ្ញុំឃើញគាត់ចង់ឆ្លើយនឹងខ្ញុំសូមបញ្ចប់តកតងជាមួយនឹងរឿងថាលោកហ៊ុនសែនគាត់ថានិយាយពីសេដ្ឋកិច្ចហ្នឹងណាបើយើងនៅតំបន់យើងអឺរ៉ុបបងឯងដឹងហ្មងណាអឺរ៉ុបគឺនាំតំណែងចេញចូលគេហៅថាចុះកិច្ចព្រមព្រៀងផលិតផលមែនទេបងនាំចេញទៅវិញទៅមកដោយមិនគិតពន្ធមែនទេបាទធ្វើបានតែចំណុចហ្នឹងទេមិនមែនឲ្យពលរដ្ឋមួយមកនៅប្រទេសនេះក៏បាននៅប្រទេសនោះក៏បានដោយមិនស្របច្បាប់ទេចាមិនមែនមិនត្រូវជាខ្លួនមានរបៀបរបបក្នុងការដឹកនាំផ្សេងគ្នាបាទច្បាប់ស្តៀងគ្នាក៏ប៉ុន្តែមានអធិបតេយ្យរៀងខ្លួនឥឡូវវាខុសពីកម្ពុជាយើងដែលយកប្រទេសយកទៅដាក់ឲ្យគេវាខុសអាហ្នឹងគេមិនមែនហៅថាសេដ្ឋកិច្ចទេលោកហ៊ុនសែនត្រូវរៀនឡើងវិញណាហើយបើហ៊ុនម៉ាណែតដូចមិនចេះទេចុកចេញទៅកុំទៅរៀនបណ្ឌិតយោធាចេះតបាញ់ដល់ទៅឲ្យគិតរឿងសេដ្ឋកិច្ចអត់ចេះអីមួយទៀតអស់ហើយ
បាទគេថាបាញ់ចាំគាត់ទៅសេនិខេបបាត់បណ្ឌិតសេដ្ឋកិច្ចខ្នាតតូចនៅប្រទេសអង់គ្លេសណាមិនថាគាត់ចេះអត់ឲ្យគេទៅសេឲ្យខ្ញុំបាទហើយសូមបាញ់ទៅលើកាច់ទៀតពួកខ្ញុំក៏ធ្លាប់ដែរខ្ញុំធ្លាប់វាយរំដោះនៅព្រះវិហារដែរណាតាហានណាខ្ញុំក៏ធ្លាប់ដែរណាខាងព្រះវិហារអមជ័យប្រទីមានជ័យណាមិនស្គាល់ខ្ញុំមិនតបតោះនោះអូខេឥឡូវចូលមកដល់បាទយើងឈានចូលមកដល់ចំណុចនេះគឺថាបាទខ្ញុំចង់និយាយខ្ញុំគ្រាន់តែជម្រាបអ្នកទាំងពីរឲ្យបងប្រោថាស្អីទៅពួកនឹងធ្វើវាដឹងមិនថាអានឹងវាល្ងងទេអាម៉ណែតនឹងអាខ្សែនឹងមិនមែនវាល្ងងទេគឺវាបាទគឺស្អីវារៀបយួនវារៀបចំមកអញ្ចឹងវាដឹងវាមិនមែនមិនដឹងទេថាសេដ្ឋកិច្ចខ្មែរវាខ្លាំងប៉ុណ្ណាគេគិតមើលហើយដោយបងថាអញ្ចឹងវាមិនដែរអាណាចង់ពង្រឹងសេដ្ឋកិច្ចនាំជនជាតិគេមកចូលមកឲ្យដណ្ដើមការរស់នៅរបស់ជនជាតិខ្លួនឯងវាមិនដែលបាទវាជាការរៀបចំទេអាពួកនឹងវាដឹងស្អីដែលវាដឹងគឺវាតាមបំផ្លាញយើងទាំងបីនេះនេះនឹងខ្មែរដែលងើបទៀមតវ៉ាគ្រប់បែបយ៉ាងហ្នឹងដើម្បីវាបន្តលេបទឹកដីយើងឲ្យវាតែប៉ុណ្្នឹងឯងវាគ្មានស្អីមិនដឹងទេចឹងបានជាពួកអាណាដែលចូលមកខ្ញុំនិយាយរាល់ដងណាខ្ញុំបានប្រាប់ពួក ACPP ណាខ្ញុំមើលឃើញចំណុចមួយដែលខ្ញុំថាអ្នកឯងមិនមែនជាខ្មែរទេព្រោះអ្នកឯងបើអ្នកឯងជាខ្មែរអ្នកឯងគិតមើលតាំងពីអាសែនចូលជាមួយយួនយើងបាត់អីខ្លះអស់សម្បត្តិជាតិធម្មជាតិអស់កោះត្រល់ហើយតែបំផ្លាញនឹងអាការបោះឆ្នោតរបស់ខ្មែរទៅទៀតហើយមិនថែមប៉ុណ្ណោះទេបន្តសម្លាប់យើងដែលចង់បានការពារបឹងតមោកការពារពលរដ្ឋព្រមរៀបកម្អយគេដេញការពារទុកឲ្យនាំយួននឹងចេញមកហើយសពថ្ងៃវិបាកមិនពិបាកយល់ទេបងប្អូនខ្មែរ CPP ចាញ់ពីណាយើងដឹងហើយតើសពថ្ងៃនរណាដឹកនាំគឺពួកអាយុនឆ្លៀមពៀនខ្ញុំយកឲ្យចំទៅចុះអាយុនឆ្លៀមពៀនគេចង់បានទាំងអស់នោះឯងតែគេចង់បានទឹកដីយើងគេចង់បានឃើញអ្នកទាំងពីរឯងខ្ញុំនោះបើអ្នកខ្ញុំឲ្យខ្ញុំវាចង់ថាសម្លាប់យើងហ្នឹងហើយបើតែឆ្នោតអាពោតខ្ញុំគិតថាអ្នកទាំងពីរខ្ញុំមានគ្មានរស់ទេមកពូចអានោះឲ្យតែគេយកទឹកដីយើងបានហើយដល់ពូចសោយពូចខ្មែរសោពីក្រោយវិទ្យាគិតឆ្នោតអាពោតពូចខ្មែរណាពូចបូនខ្មែរពូចខ្មែរ7មករាបើភ្នែកឡើងឃើញតែអាខ្វាក់ទីមួយជាគេដាក់ខ្លួនថាគេនឹងជាស្ដេចកនទៀតដោយសារតែវាចេញមកពីវត្តដូចគ្នាស្ដេចកនក៏ជាក្មេងវត្តតែអាខ្សែនខ្ញុំប្រាប់វាណាជំនាន់ស្ដេចកនដល់មានស្ទូបយួនអញប្រាប់ឯងប្រមាណសារហើយឯងត្រូវចេះខ្មាស់ខ្លួនឯងផងឯងមិនស្ដេចកនទេណាស្ដេចស្ដេចកនអ្នកទាំងពីរដឹងហើយតែមើលប្រវត្តិសាស្ត្រមើលមានស្ទូបយួនពីណាមកហើយស្ដេចកននោះក៏គ្រាន់បាទគាត់រំដំណាយពីស្ដេចខ្មែរណាតែឯងនេះណាដើមចំណាយពីខ្មែរដូចគ្នាដើម្បីបំរើយួនអញ្ចឹងហើយបានជាខ្មែរដូចគ្នាឯងមើលមិនស្គាល់ទេយើងទាំងបីនេះនឹងឯងមើលមិនយល់ទេសិនតែពួកឧទាមអ្នកដែលឯងមើលយល់គឺដូចអាម៉ណែតដូចអាហេងសួរនោះដែលអាពួកជួនចំគួតអស់នោះដែលមករស់នៅទៅទឹកដីខ្មែរហើយបំរើនយោបាយដូនតាវាសម្លាប់ខ្មែរទៀតអញ្ចឹងហើយបានខ្ញុំថានៅណាក៏ដោយគ្នាណាទាំងក្នុងនិងក្រៅប្រទេសបើសិនជាលោកខ្លួនឲ្យអាស្រ័យនឹងកលបប្រជាជនណាស្មើនឹងក្បត់ជាតិហើយនឹងសម្លាប់ដូនតាឯងអ្នកទាំងពីររួមច្រើនណាស់ដែលជួនសម្លាប់ខ្មែរដែលយើងមិនដឹងនេះលោកពូកែនលីសក៏ដឹងច្រើនខ្ញុំក៏ដឹងវាសម្រាប់នៅ71អាពួកអានេះថោកទៀតណាល្បិចវាមហាថោកទៀតហើយដូចថាវាដូចគេវាសម្រាប់លោកកែមលីអញ្ចឹងទៅវាថាណាអាស៊ីសេរីណាហើយវាសម្រាប់ជាវិជាជុតប្រតិរោមុខមិនឃើញមានលក្ខណៈអីខុសគ្នាតាមសម្រាប់ខ្មែរអ្នកចេះទុកក្មេងជំនាន់ក្រោយបំពល់ឡើងទៅណាក្មេងសន្តិភាពមានមែនហើយបងប្អូនខ្មែរបើសិនជាខ្មែរមានសន្តិភាពណាអាសែនឯងត្រូវដឹងបងប្អូនក៏មានមតិការពារនិយាយពីរឿងតំបន់ត្រីកោនជាសិទ្ធិរបស់យើងជាខ្មែរការពារទឹកដីនេះទាំងអស់គ្នាវីដេអូនឹងយកមកចាក់ដែរវីដេអូនៃការគម្រាមប៉ុន្តែមុននឹងខ្ញុំចាក់វីដេអូនឹងខ្ញុំសូមឲ្យបងប្អូនប្រុសនិពន្ធគាត់បញ្ចប់នៅបញ្ហាការបង្កើតនៅតំបន់សេដ្ឋកិច្ចហ្នឹងដែលហ៊ុនសែនអួតអះអាងថាដើម្បីជួយពលរដ្ឋខ្មែរចាក់សូមបញ្ចប់បន្តិចចាស់បងប្អូននិពន្ធខ្ញុំសូមលម្អិតតកតងជាមួយនៅតំបន់សេដ្ឋកិច្ចហ្នឹងតមូលហេតុអីជាយួននឹងវាទៀមទាឲ្យបញ្ចូលខេត្តទាំងអស់នឹងឆាប់ឆាប់ចាជួយមើលមូលហេតុអីទី1ដោយសារតែវាពិបាកទ្រាំណាស់ក្នុងការធ្វើការក្រោមលេះដីសម្បត្តិសេដ្ឋកិច្ចដោយការខ្ញុំទៅសិក្សាជាមួយលោកដកកែមលីណាព្រោះដីសម្បត្តិសេដ្ឋកិច្ចវាជាមូលដ្ឋានពពយួនចាបើយើងបោស្ថិតិមកគឺវាមាន13លានអ្នកទៅហើយជាកងតពយួននៅក្នុងដីសម្បត្តិសេដ្ឋកិច្ចណារតនគិរីមណ្ឌលគិរីគេចេះស្ទឹងត្រែងឥឡូវឈានទៅដល់កំពង់ធំនោះមានជាង1លានហិកតាទៀតណានេះគាត់ជាកងតពយួនវា13លានអ្នកហើយបូកនឹង7លានអ្នកទៀត
តើតើយួននៅក្នុងអាតំបន់ត្រីកោអភិវឌ្ឍនេះមានប្រមាណលានអ្នកបងឯកុនមើលមានប្រមាណលានអ្នកវាចង់ស្មៅវាចង់លើសពលរដ្ឋខ្មែរទៀតហីចឹងនឹងហើយហើយចំណុចចំណុចសំខាន់របស់យួនគឺមានន័យថាម៉េចការបើមិនបញ្ចូលខែទាំងអស់នឹងចូលទៅក្នុងតំបន់ត្រីកោអភិវឌ្ឍទេវាពិបាកពង្រឹងកងទ័ពណាស់វាអត់មានសិទ្ធគ្រប់គ្រាន់ក្នុងការពង្រឹងពង្រៀននឹងឲ្យកងទ័ពនឹងវាទំនើបអត់ទំនើបឲ្យវាជឿនលឿនណាវាពិបាកធ្វើវាលាក់ភ្នែកអន្តរជាតិវានៅអត់លើមកលើអញ្ចឹងហើយបានវាបង្ខំឲ្យរបបបកកុម្មុយនីសវៀតណាមនឹងខ្ញុំហៅថាបកកុម្មុយនីសវៀតណាមទេវាព្រោះវាកើតចេញពីវៀតណាមអាបកប្រជាជននឹងមានរណៈមានយាកកងយាកមីងខ្មែរឥស្សរៈទី1នឹងអមតែចូលរួមជាមួយប៉ុលពតប៉ុលពតទៅសម្លាប់អាខាងលើទៅអាយួននេះសម្លាប់ខ្មែរខាងក្រោមទៅណាគឺរឿងយួនតែតែមួយទេបាទឥឡូវអូខេជាងាកមកអាតំបន់ត្រីកោណអភិវឌ្ឍសិនគឺមានន័យថាយួនចង់ឲ្យបញ្ចូលទៅដើម្បីគេពង្រឹងកងទ័ពគេពង្រីកអាជីវកម្មរបស់គេដើម្បីទ្រទ្រង់សេដ្ឋកិច្ចប្រទេសគេក្នុងការឈ្លានពានប្រទេសដទៃបន្តហើយជាយុទ្ធសាស្ត្រយួនធម្មផលនោះគឺថាទីមួយពង្រឹងកងទ័ពយកធនធានធម្មជាតិនៅខេត្តដែលចូលរួមទាំងអស់នោះហើយទី3ដាំគ្រឿងញៀនដើម្បីចែកចាយទៅប្រទេសណាដែលគេត្រូវការឈ្លានពានបន្តឧទាហរណ៍គេទៅឈ្លានពានប្រទេសភូមាអញ្ចឹងគេបញ្ចូលគ្រឿងញៀនចូលដើម្បីបំផ្លាញធនធានមនុស្សហើយគេបញ្ចូលមនុស្សពលរដ្ឋទៅនៅរដ្ឋយួនទៅគ្រប់គ្រងពីក្រោយដូចនៅប្រទេសកម្ពុជាយើងឃើញគេបញ្ជូនពលរដ្ឋយួនទៅនៅរដ្ឋយួនទៅគ្រប់គ្រងពីក្រោយសំបីតែសមាគមអង្គការក៏សិទ្ធិសិនជីវយានយួនសំបីតែមេក្រូរៃវត្ថុសិទ្ធិលុយយួនសំបីតែប្រព័ន្ធនយោបាយគណៈបកនយោបាយបកកលជាច្រើនពីច្រើនគឺសិទ្ធិសឹងតែជាជនជាតិយួនដែលនិយាយខ្មែរច្បាស់លាស់ណាដូចលោកអ៊ំគាត់លើកឡើងមកអញ្ចឹងណាគឺសិទ្ធិសឹងតែប្រព័ន្ធយួនទាំងអស់ដើម្បីបញ្ជូនបណ្ដេញពលរដ្ឋខ្មែរចេញបណ្ដេញពលរដ្ឋខ្មែរចេញទៅយ៉ាងម៉េចឲ្យពលរដ្ឋខ្មែរជាពាក់លុយអង្គការជាពាក់លុយធនាគារអត់លុយសងនិងចំណាក់ស្រុកចំណាក់ស្រុកគេបញ្ជូនពលរដ្ឋគេមកនៅហើយគេបញ្ជូនពលរដ្ឋគេមកនៅមកធ្វើការគ្រប់បែបផ្សេងគ្រប់បែបយ៉ាងហើយសិទ្ធិសឹងតែជាមានកិច្ចសហការជាមួយនឹងសមាគមយួនជាមួយនឹងអ្នកនយោបាយខ្មែរជាមួយនឹងកាកបាទហោមកាកបាទហោមជាអ្នកឧបត្ថម្ភឲ្យសមាគមយួន25ខែក្រុងមុនរនីងជាប្រធានបាទជាប្រធានជាតិវាវិនិច្ឆ័យវៀតណាមយួននិយាយចេះបាទហើយនិយាយចំស្ដោះបាទយួនហៅដឹងមិនទេយួនកើតកូនមួយទទួលបាន5000ដុល្លារកូនមួយកើតនៅស្រុកខ្មែរ5000ដុល្លារតែកូនមួយកាម5000ដុល្លារនេះមិនធម្មតាទេគឺគេអត់មានយកលុយពីណាគេយកលុយពីខ្មែរហ្នឹងឲ្យទៅយួនចាតាមរយៈការកបាត់ក្រុមតាមរយៈចំនួនអុកញ៉ាតាមរយៈអ្នកនយោបាយឃើញទេតាមរយៈការចំណេញលុយពីមីក្រូរ៉ៃវត្ថុគាត់គង់ទៅកងទ័ពយួននៅស្រុកខ្មែរបន្លំខ្លួនធ្វើជាពលរដ្ឋផងបិញជួយលុយនៅក្នុងដីសម្បត្តិសេដ្ឋកិច្ចផងព្រោះថ្នាក់ណាបងប្អូនដូចខ្ញុំលើកឡើងចឹងពាក្យថាសហព័ន្ធទូចិនមានន័យថាចិនគេគ្រប់គ្រងគេយកប្រទេសឡាវគេយកប្រទេសកម្ពុជាជាចំណុះប្រទេសរបស់គេដើម្បីគ្រប់គ្រងបន្តក្នុងការឈ្លានពានទៅប្រទេសដទៃទៀតបាទអរគុណច្រើនចាក់លោកគ្រូចង់បន្ថែមទៅលឿនតិចហ្នឹងដើម្បីខ្ញុំចាក់សម្លេងហ៊ុនសែនដែលគាត់បង្ហាញអំពីការគម្រាមកំហែងទៅលើអ្នកណាដែលចេញមកប្រឆាំងនៅអាគម្រោងការអភិវឌ្ឍតំបន់ត្រីកោណអភិវឌ្ឍ CLV ហ្នឹងគាត់ប្រើសារគម្រាមនឹងមានការចាប់ថាស្រាវជ្រាវចាប់ចងដាក់ទោសដាក់ពន្ធអីហ្នឹងត្រាប់ចូលទៅគឺថាវាខោកទៀតមែនទែនតកតឹងនឹងរឿងកំណាន់ដែលរឿងពង្រឹងសេដ្ឋកិច្ចនេះលោកពូចង់បន្ថែមទៅលឿនទេលោកពូពូអត់លឺទេអូខេចាំប្រហែលជាគាត់បិទសំឡេងហ្នឹងមកទៅហ្នឹងហើយអូខេឥឡូវខ្ញុំចាក់សំឡេងនេះដើម្បីឲ្យស្ដាប់ហើយចាំយើងឆ្លើយតបជាមួយនឹងហ៊ុនសែនណាខំធ្វើបោះបោណាមួយមិនត្រូវឲ្យកើតនៅកម្ពុជាដាច់ខាតយើងទទួលយកបណ្ដាននៃការចោទប្រកាន់ណាទាំងអស់តែខំធ្វើបោះបោណាមួយមិនត្រូវឲ្យកើតនៅកម្ពុជាដាច់ខាតសារប្រមានគាត់ជាយាមគម្រាមកំហែងគាត់ថាមិនគឺមិនបើគាត់នៅមានជីវិតគឺគាត់មិនឲ្យមានកើតនៅអំពើបះបោណាមួយវាជាសារគម្រាមដែលបង្ហាញអំពីគេហៅថាភាពសាហាវ
ម្រាប់ប្រជាពលរដ្ឋខ្មែរតាក់ទងនឹងរឿងតំបន់ព្រៃកោនអភិវឌ្ឍហ្នឹងដែរគាត់បានប្រាប់ទៅបើថាអត់មានការងើបឡើងប្រឆាំងពួកអីគាត់កត់សម្គាល់ឃើញថាបើឥឡូវនេះពលរដ្ឋខ្មែរគាត់ងើបឡើងបញ្ចេញមតិច្រើននៅតាមបណ្ដាញសង្គមហើយវាអាចនឹងមានបដកម្មដើម្បីចេញមកប្រឆាំងនឹងការកាត់យកទឹកដីខ្មែរឲ្យទៅស្ថិតក្រោមការគ្រប់គ្រងរបស់យួននេះចំពោះបងប្អូនយល់មិនដែរចាមេពាន់អីខ្ញុំនិយាយលេងសើចតិចណាបើសិនជាហ៊ុនសែនលឺហើយកុំខឹងអានេះមានបន់ឲ្យខ្លួនឯងឆាប់ងាប់ហើយនេះអានេះបើនៅបើនិយាយអញ្ចឹងបើនៅប្រទេសលោកសេរីវិញគេបាញ់ចោលបាត់ហើយយល់ទេអាកងកងទ័ពពិសេសគេសម្រាប់ជាតិរបស់គេគេបាញ់ចោលព្រោះនិយាយនេះវាដល់ប្រត្រកក្រហមហើយណាមានន័យថាបរណភាពទឹកដីហ្នឹងមិនរឿងអំណាចផ្ទៃក្នុងទេណាបរណភាពទឹកដីហ្នឹងនិយាយកម្រៀងកំហែងអញ្ចឹងអត់បានទេគឺគេបាញ់ចោលហើយខ្ញុំគិតថាប្រជាប្រដ្ឋខ្មែរដល់ពេលដែលយើងត្រូវងើបហើយណាទោះបើយើងរស់នៅក្រោមអាណានិគមរបស់គេឃើញបងប្អូនខ្មែរកម្ពុជាក្រោមគាត់ធ្វើវីដេអូគាត់និយាយថាបើសិនជាកម្ពុជាដូចសពថ្ងៃនេះណាហើយរបបកុម្មុយនីសវៀតណាមនៅតែកម្រៀងកំហែងប្រជាប្រដ្ឋខ្មែរនៅតែយកទឹកដីបញ្ចូលទៅជាមួយយួនណាពលរដ្ឋកម្ពុជាកណ្ដាលមិនខុសពីពលរដ្ឋកម្ពុជាក្រោមទេនេះជាសារដាស់ផ្ញើពីបងប្អូនខ្មែរកម្ពុជាក្រោមមកយើងគិតមើលយល់ទេណាអញ្ចឹងបើសិនជាយើងខ្លាចបកគលម្នាក់ហ្នឹងដូចបងកែមលើក៏ធ្លាប់និយាយថាបកគលម្នាក់ហ្នឹងមានជីវិតតែមួយសោះហ្នឹងតែឯងយើងមានតតែ17 18លានអ្នកឥឡូវសិតចិត្តឲ្យងាប់ 17 18លានអ្នកឬក៏ងាប់ម្នាក់ហើយបើនិយាយពីបីនិយាយអំពីចំនួនតើអ្នកណាចំណេញយើងងាប់ម្នាក់ឬក៏ងាប់18លានអ្នកមួយណាចំណេញជាងអញ្ចឹងសូមបងប្អូនសូមពៀវនាងដល់បងប្អូនកងទ័ពទាំងអស់ណាដែលស្រឡាញ់ស្នេហាជាតិណាពេលខ្លះពាក់កៅស៊ីវើដាក់មកបងលេងទៅដើម្បីឲ្យគាត់ស្គាល់ថាអ្វីទៅជាឋានសួគ៌ព្រោះអានេះក៏បងឲ្យខ្លួនឯងងាប់ទៅមរណៈជាតិដីមិនមែនរឿងសេដ្ឋកិច្ចមិនមែនរឿងនយោបាយផ្ទៃក្នុងជាតិមិនមែនរឿងខ្មែរខ្មែរណារឿងខ្មែរនឹងយួនណាអញ្ចឹងអ្វីដែលលោកហ៊ុនសែនឯងកម្រៀងនេះណាគឺវាជ្រុលពេកហើយវាជ្រុលហើយវាលមមលែងទុកជីវិតកើតហើយបាទសូមអរគុណចាអរគុណច្រើននេះឥឡូវនេះជាសារមួយដាំត្រឡប់ទៅវិញណាហ៊ុនសែនជួនកាអាចហ៊ុនសែនគាត់ដឹងខ្លួនគាត់ណាពួកវាដល់ដំណាក់កាលមួយគាត់និយាយចឹងបើគាត់នៅមានជីវិតគឺអត់ឲ្យមានចលនាបះបាមួយណាកើតបានទេដូចតែនេះគាត់និយាយចឹងបានន័យថាគាត់បានដឹងច្បាស់ថាគាត់ចិត្តហើយព្រោះអានឹងវាកម្ដៅពងឡើងខ្លាំងណាស់ចាំលោកពូវិញសម្រាប់លោកពូវិញចង់ផ្ដាំផ្ញើអីតិចទៅហ៊ុនសែននៅពេលដែលគាត់គម្រាមចឹងលោកពូមានអារម្មណ៍អីដែរលោកពូខ្ញុំបានផ្ដាំផ្ញើទៅហើយថាក្បាក់នេះវាក្បត់ជាតិពេញទំហឹងហើយវាក្បត់ជាតិពេញទំហឹងហើយត្រង់លក្ខណៈវាប្រើតាំងពីវាដើមពីប៉ែនសវណ្ណមកយើងដឹងហើយប៉ែនសវណ្ណគាត់ចូលកុម្មុយនីសជាមួយយួនជាមួយចិនក៏មិនពិតតែគាត់ក្នុងលក្ខណៈថាវាជាសម្ព័ន្ធនឹងកុម្មុយនីសអីទេដល់ពេលអាក្រាន់តែយួនវាវ័យ79ភ្លាមស្នើឲ្យគាត់យកយួនមកដាក់ទៅយកឲ្យគ្រប់តអកល5គាត់ដឹងថាអូអានេះមាននយោបាយសម្រាប់ខ្មែរដែរអញ្ចឹងបានថាដូចខ្ញុំថាអញ្ចឹងបើយើងមើលគ្រប់ចំណន់គ្មានចំណន់ណាមានតែខោកទៀបដូចវាលើអាហ៊ុនសែនណាសម្បីតែវាពួនក្រោមផ្លាក់ប្រជាធិបតេយ្យបោះឆ្នោតមិនត្រឹមត្រូវក៏វាមានមុខមាត់ដើរទៅព្រោះប្រាប់គេប្រាប់ឯងតែយើងដឹងហើយខ្ញុំថាសប្ដាហ៍នេះសប្ដាហ៍នេះយើងតែវាហ៊ានធ្វើដល់ប៉ុណ្ណេះវាធ្វើបានដោយសារស្អីដោយសារបងប្រុសក៏ដឹងដែរដោយសមាគមយួននិគមយួនពេញស្រុកខ្មែរបងប្អូនខ្មែរណាចង់រើបំរាស់មានការផលវិបាកច្រើនណាស់វាតាមដានវាឲ្យការទៅបាត់អស់ហើយជឿខ្ញុំចុះអញ្ចឹងហើយសប្ដាហ៍ហ្នឹងតែវាហ៊ានមើលងាយយើងដល់ប៉ុណ្ណេះណាគឺវាដឹងថាធនធានយើងជាអ្នកខ្មែរអ្នកស្រឡាញ់ជាតិប្រដៃខ្មែរអ្នកជាតិយុំនោះបាត់បង់ច្រើនណាស់តែខ្ញុំបានជម្រាបយូរហើយកម្ពុជាកណ្ដាលហ្នឹងគ្មានតែឈ្មោះទេអ្នកទាំងពីរខ្ញុំប្រាប់50ឆ្នាំជាងខ្ញុំអត់បានអត់ដែលចុះទៅស្រុកខ្មែរទេមានអ្នកខ្លះគេធានាខ្ញុំទៀតតាលោកពូចុះទៅណាគេធានាគ្រប់បែបយ៉ាងខ្ញុំថាពិបាកធានាខ្ញុំទេខ្ញុំស្គាល់មួយទៀតពួកអាចារ្យយួន7មករានេះពិតប្រាកដណាស់ណាពិបាកធានាទេព្រោះអាពូនេះដារ៉ាប់ណាវានៅដឹកនាំស្រុកយើងជាខ្មែររងចាំទៅជនជាតិភាគតិចខ្មែរក្រោមទី2ខ្ញុំហ៊ានធានាហ្មងព្រោះខ្ញុំមើលឃើញ50ឆ្នាំមួយមុននោះខ្ញុំថាថ្ងៃណាមួយបងប្អូនខ្មែរនឹងដឹងថាទឹកដីនេះនឹងបាត់ពេលដែលបងប្អូនដឹងវាអាចជឿពេលហើយព្រោះយួនវាពេញស្រុកហើយស្រុកណានឹងយួនវាពេញស្រុកហើយហើយវាបន្តបញ្ចូលយួនបន្ថែមទៀតឲ្យលើសខ្មែរ
ចឹងចេតនារបស់អាថោកទៀបនេះគណៈបកប្រជាជនងាមុនខ្ញុំឲ្យសារទៅជ្រឿយរួយទៅអាម៉ណែតណាកូនវាពាក់ក្បិនខ្មែរប្រពន្ធវាពាក់ក្បិនខ្មែរចងកបាខ្មែរខ្ញុំថាណាអាចោយូន7មករាឯងកុំបាច់បំពាក់រំលៀបបំពាក់ខ្មែរបញ្ជាក់ថាឲ្យថាឯងជាខ្មែរណាគឺថាឯងចាប់ផ្ដើមការពៀផលប្រយោជន៍ខ្មែរបានយើងឲ្យតម្លៃថាឯងជាខ្មែរតាមពិតឯងមានខ្មែរឯងកូនអាលីដេខដូចតែយើងតែងតែចោតអញ្ចឹងព្រោះឯងមិនហ៊ានធ្វើ DNA ផងនោះឯងមិនថែមមិនហ៊ានធ្វើទេឯងបន្តនាំយួនជួយជួយចូលក្រុមខ្មែរទៀតឯងបន្តគ្រប់គ្រងឲ្យឯងឲ្យនាំអាយួន7លានអ្នកមកបន្ថែមទៀតចឹងឯងមានលក្ខណៈណាមួយជាខ្មែរដោះសម្ពាធបាក់នឹងចេះអត់ទៅដោះអាក្បិននឹងចោលទៅកូនឯងនឹងក៏មិនមែនខ្មែរប្រពន្ធឯងក៏មិនមែនខ្មែរជាពិសេសបងអូនប្រុសដឹងហើយនេះគេបាញ់ស្អីតែការខំកាក់ក្បាលខ្មែរក្រហមនោះពួកប្រពន្ធអាហ៊ុនសែននោះវាបំផ្លាញតែយកអាធនធានអស់នោះទៅចំយួននឹងឯងអញ្ចឹងវាខ្មែរពីណាមកអញប្រាប់ឯងមួយម៉ាត់ណាឯងចង់បញ្ជាក់ថាឯងជាខ្មែរវាតែងតែភ្លៀបបំពន់ផ្នែកខ្មែរណាអញប្រាប់ឯងចាប់ផ្ដើមការពីទប់ស្កាត់កំឲ្យយួនចូលទឹកដីខ្មែរការពីចិនកំឲ្យយោចិនចូលទឹកដីខ្មែរការពីដើម្បីឲ្យយើងជាខ្មែរដែលស្រឡាញ់ទឹកដីនេះកំឲ្យបាត់បង់ប្រៃឈើឲ្យមានការបោះឆ្នោតត្រឹមត្រូវអានឹងបានជឿថាឯងជាខ្មែរមិនមែនឯងពាក់ក្បិនខ្មែរឯងបន្តចាប់ខ្មែរទេហេតុនាំយួនចូលស្រុកខ្មែរទេអញ្ចឹងហើយបើខ្ញុំតែងតែលើកឡើងថាពេលវាយកខ្មែរក្រមវាបង្ខំខ្មែរក្រមបោះទៅជាយួនមកដល់សប្ងាយនេះអាចោយួននេះវាឆ្លាតណាស់វាយកជើងហើយវាបង្ខំខ្លួនវាជាខ្មែរតែទង្វើវានៅតែបន្តធ្វើបាបខ្មែរអានឹងហើយដែលយើងប្រាប់ឯងល្មមបិទនៅអំពើថោកទៀតរបស់ឯងហើយឯងខ្ញុំប្រាប់វាតាំងពីវាឡើងទទួលអូវីអូវាម្ល៉េះណាបើឯងមនុស្សចេះដឹងមករៀននៅប្រទេសដទៃដែលគេបង្ហាត់បង្រៀននៅសាជាតិបតៃគ្រប់បែបយ៉ាងបើឯងមនុស្សចេះដឹងណាឯងជាមនុស្សដែលសកាពីប្រយោជន៍ខ្មែរណាឯងត្រូវតែទប់ស្កាត់កុំឲ្យឪឯងបន្តធ្វើទុកបុកម្នេញខ្មែរឯងទប់ស្កាត់កុំឲ្យយួនចិននឹងបញ្ចូលស្រុកខ្មែរឯងបើកការបោះឆ្នោតត្រឹមត្រូវឲ្យយើងទាំងអស់គ្នានេះជួយការពារបឹងតមោកជួយការពារបងប្អូនខ្មែរនៅសៀមរាបដែលត្រូវក្បាលពួកអាថោកទាបឯងនោះដេញចេញខ្ញុំមើលឃើញទៅអនាគតចឹងបានជាកសែតអាសេនសេសារ៉ាញូគេថាហេតុអីបានជាជនជាតិខ្មែរត្រូវគេដេញចេញជាមួយអង្គរច្រាំម្លេះខ្ញុំប្រាប់បងប្អូនមួយម៉ាត់គឺវាកម្រងយកយួនមកដាក់ហើយ4500ឆ្នាំទៀតវាផ្លន់ទឹកដីយើងបានវាថាអង្គរជារបស់ពវាជុំវិញអង្គរគិនជាតិយួនរស់នៅទីនោះយើងវាចាប់ផ្ដើមដេញយួនដេញបងប្អូនខ្មែរចេញហើយមានតែផុសតាំងនឹងស្ទូបយួនទៀតអញ្ចឹងលក្ខណៈនេះពិតប្រាកដណាស់គ្មានតំបន់ណាដែលដេញជនជាតិដែលក្នុងជុំវិញអង្គរនោះឲ្យចេញទេគឺថាវាយកយួនមកដាក់ហើយទៅអនាគតបងប្អូនចាំសេចក្ដីខ្ញុំចោះគឺវាយកយួនមកដាក់ហើយវាថាអង្គរនឹងជារបស់វាដល់មានជនជាតិយួនរស់នៅជុំវិញអង្គរជាអំណាចអំណាចតែសៀមធ្វើអត់រួចដោយសារអីសៀមមិនបានត្រឹមតែបោកសង្គមអន្តរជាតិទេវាតែងតែនិយាយថាអង្គរជារបស់វាខ្ញុំលើកបញ្ហានឹងមកនិយាយហើយណាអាសៀមក៏ខ្ញុំប្រាប់ទៅថាបើអង្គរជារបស់ឯងទៅមើលជុំវិញអង្គរមានសៀមប្រមាណអ្នកហ៎ឯងទៅមើលនៅសរិនខ្មែរប្រមាណលានអ្នកចឹងអាណាប្លន់ណាអញ្ចឹងហើយបានចាជាលក្ខណៈនេះហើយដែលយួនវាដេញខ្មែរចេញពីជុំវិញអង្គរអាថ្ងៃអនាគតបងប្អូនជឿសម្ដីខ្ញុំចុះវាយកយួនមកដាក់200ឆ្នាំទៅមុខទៀតយើងបាត់សម្លេងលើឆាកជនជាតិអន្តរជាតិក៏វាអាចនិយាយថាអង្គរជារបស់វាដែរណាព្រោះហេតុអីព្រោះជនជាតិយួននៅជុំវិញអង្គរជាអំណាចអំណាងបាទអរគុណចាលោកពូចាបើនិយាយអំពីប្រវត្តិសាស្ត្រចិនតើពីប្រវត្តិសាស្ត្រសៀមនិងប្រវត្តិសាស្ត្រយួនគឺចេញពីប្រភពមកតែមួយទេគឺពូជសាស្ត្រចិនទាំងអស់ពីព្រោះចិនវាបានរៀនសូត្រអំពីសង្គ្រាមពីជប៉ុនវាបានរៀនសូត្រអំពីសង្គ្រាមជាមួយម៉ង់ហ្គោលអញ្ចឹងរបៀបក្នុងការឈ្លានពាននគរខ្មែរតែធ្វើយ៉ាងម៉េចអញ្ចឹងវាត្រូវបំបីសាសពីរដើម្បីវាយទម្លាក់មកដើម្បីក្តោបទាំងមុខទាំងក្រោយបាទអញ្ចឹងហ្នឹងយើងនិយាយពីប្រវត្តិសាស្ត្របាទចាខ្ញុំគាត់ថាសូមបញ្ជាក់ថាមូលហេតុអីបានគេធ្វើស្ទប់25ខែក្រោយគឺជាហើយមានន័យថាជាផ្លូវលំរបស់ហូជីមីនឃើញណាតំណាងឲ្យផ្លូវលំហូជីមីននយោបាយឈ្នះឈ្នះរបស់ហូជីមីនព្រោះហូជីមីនឈ្នះនៅកម្ពុជាក្រោមបានដោយសារតែផ្លូវលំហូជីមីន15000គីឡូម៉ែត្រអញ្ចឹងកាលនោះនៅពេលដែលគេដាក់មូលដ្ឋានទ័ពនៅកម្ពុជា2លានអ្នកណានៅក្នុងព្រៃគេអត់មែនឲ្យទាហានគេនឹងដើរតាមព្រៃចូលមកទេគេឲ្យចូលមកតាមផ្លូវលំហូជីមីនរបស់គេដែលគេជីកមកណាចេញហើយតាមព្រៃនេះអញ្ចឹងហើយអាស្តូបទាំងអស់ហ្នឹងគឺជាហើយមានន័យថាជាផ្លូវលំហូរជីវិញពេលដែលគេដឹករត់ក្រោះឬក៏គេបើកឡានឬក៏គេបញ្ជូនកងទ័ពមកគេបញ្ជូនក្នុងហ្នឹងហើយគេឡើងចេញតាមហ្នឹងមកទាំងគ្រប់ខែទាំងទៅអ
គេវាយកន្ទឹកបានទេបើសិនជាបានមកគេមកបើសិនជាមានសង្គ្រាមណាកើតឡើងគឺថាយួនវាពិបាកយកខ្មែរពេជ្រដាក់តបបញ្ចូលមកវាយយកតែម្ដងអាហ្នឹងអញ្ចឹងណាបាទនេះគាត់ជាក់ថានេះគឺជាយុទ្ធសាស្ត្រផ្លូវហូលផ្លូវលំហូជីមីងអាស្តូបទាំងអស់ហ្នឹងនយោបាយឆ្នះឆ្នះរបស់ហូជីមីងឲ្យថាព័ន្ធទូចិនគឺជានយោបាយរបស់ហូជីមីងដែរហើយពាក្យថាវៀតណាមមូលហេតុអីបានគេដាក់ឈ្មោះថាវៀតណាមវៀតណាមហ្នឹងមានន័យថាវៀតទីមានន័យថាមនុស្សដែលអូសាហ្នឹងគឺថាត្រូវតែវៀតទីប្រទេសដទៃដើម្បីខ្លាចជាប្រទេសរបស់ខ្លួនទោះជាយ៉ាងម៉េចក៏ដោយក៏ព្យាយាមវៀតទីអ្នកដទៃបាទអញ្ចឹងមកគេបដូរឈ្មោះដាក់ទៅវៀតណាមបាទអរគុណច្រើនអ្នកពាន់ក៏ដូចជាលោកពូបានបកស្រាយយ៉ាងក្បោះក្បាយទៅយើងមិនតាន់ទៅណាឆ្ងាយពីអ្វីដែលយើងស្ដីហ៊ុនសែនចេះលើហ៊ុនសែនបានចេញមកប្រកាសទៀតដោយសារតែឃើញបងប្អូនចេញប្រតិកម្មហ៊ុនសែនបានប្រាប់ថាពលរដ្ឋយួនដែលចូលមករស់នៅតំបន់អភិវឌ្ឍន៍ត្រីកោណហ្នឹង CLV ហ្នឹងមិនមែនចេះតែចូលមករស់នៅដោយអត់ច្បាប់បានទេពីមុនគេនិយាយថានៅពេលដែលតំបន់ត្រីកោណហ្នឹងណាតំបន់អភិវឌ្ឍន៍ត្រីកោណហ្នឹងបានចូលជាស្ថាបរហើយគឺប្រជាពលរដ្ឋ3ប្រទេសហ្នឹងអាចចេញចូលដោយសេរីនៅក្នុងតំបន់ហ្នឹងតំបន់ហ្នឹងគេហៅថាតំបន់សេដ្ឋកិច្ចពិសេសហ្នឹងហ្នឹងហើយអាចចេញចូលដោយសេរីដោយសារតែឃើញប្រតិកម្មរបស់ប្រជាពលរដ្ឋមកច្រើនអញ្ចឹងហ៊ុនសែនបានចេញមកនិយាយថាអត់មានចេញចូលដោយសេរីឬរស់នៅដោយសេរីទេទី1ទី2ហ៊ុនសែនបានចេញមកបដិសេធថាប្រទេសកម្ពុជាមិនបានកាត់ទឹកដីខ្មែរឲ្យទៅយួនទេហ៊ុនសែនបានចេញមកបដិសេធអញ្ចឹងខ្ញុំសូមឲ្យលោកពូឆ្លើយប្រាប់ទៅហ៊ុនសែនតិចមើលចំណុចឬក៏បងនេះពាន់ចំណុចកន្លែងណាដែលបញ្ជាក់ថាវាជាការកាត់ទឹកដីដូចជាពាក្យអាប់ដូចពាក្យសម្បទាគឺជាពាក្យឲ្យបើយើងនិយាយជាការគួសសំយើងហៅថាសម្បទាប៉ុន្តែបើយើងសម្រាយមកវិញគឺការផ្ដល់ឲ្យចាបាទលោកហ៊ុនសែនឥឡូវមិនបាច់ចាំដល់បញ្ចូលខេត្តទាំង4ឬក៏ទាំង6នឹងចូលទៅសហព័ន្ធទូចិនហ្នឹងទេយើងមើលតែប្រទេសកម្ពុជាសពថ្ងៃនេះសួរតាយួនចូលមកចេញចូលសេរីនេះតាលោកហ៊ុនសែនគ្រប់គ្រងបានទេឥឡូវកុំឲ្យថាខ្ញុំចោលប្រកាសលោកហ៊ុនសែនលោកសុយសុភាព្រមនិយាយតាលោកសុយសុភាសារព័ត៌មានដើមពិលព្រមនិយាយតាអីយួនពេញទលេសាបយួនពេញភ្នំពេញបានតែពួកយើងមិនដឹងថាយួននៅកន្លែងណាហេអារឿងជីកព្រែកថ្ងៃមុននេះលោកសុយសុភានិយាយតាយួនពេញប្រទេសកម្ពុជាស្មានតែមិនដឹងហេចូលមកសេរីនោះនៅសេរីណាហេលោកប៉មលីក៏ធ្លាប់និយាយដែរថាស្មានតែយួនវាភ្លើឯងយកដីយួនមកចំអាមបានយួននោះនៅពេញស្រុកខ្មែរនេះស្មានតែអាចទៅយកដីវៀតណាមបានមកចំអាមឬក៏មួយម៉ែត្រទេណាអានឹងបងកើតដីក៏ធ្លាប់និយាយមន្ត្រីបកប្រជាជនក៏ធ្លាប់និយាយណាអ្នកនាំពាក្យរបស់បកប្រជាជនក៏ធ្លាប់និយាយរាជបណ្ឌិតសភាក៏ធ្លាប់និយាយថាយួននៅប្រទេសពេញប្រទេសកម្ពុជាលោកសុកទួយក៏ធ្លាប់និយាយដែរយួនចូលរួមនៅក៏ប្រទេសកម្ពុជាខុសច្បាប់រាប់សិបលាននាក់សួរតើលោកហ៊ុនសែនគ្រប់គ្រងបានទេអាហ្នឹងមិនទាន់បញ្ចូលខេត្តទាំង6ហ្នឹងទៅទៅតំបន់ត្រីកោណអភិវឌ្ឍ CLV ហ្នឹងផងណាហ៊ុនសែនគ្រប់គ្រងបានផងហ្នឹងគាត់តែលបែងអនឡាញលបែងហ្គេមលបែងអីគ្រប់គ្រងបានផងហ្នឹងចុះទៅអាចអីទៅគ្រប់គ្រងតំបន់ត្រីកោណអភិវឌ្ឍដោយយួនជាអ្នកដឹកនាំទៅទៀតនោះតើសំណួរសួរថាមេគេដែរនៅក្រៅតងហ៎សំណួរខ្លីមេគេមិនដែរនៅក្រៅតងទេហ៊ុនសែនគាត់តែជិះពងតាអញ្ចឹងមេគេក្រាបលើពងហ៎បាទគេក្រាបលើពងហ៎មេគេមិនដែរនៅក្រៅពងទេអញ្ចឹងគេត្រូវការយកប្រយោជន៍ពីខ្មែរគេត្រូវការគ្រប់គ្រងខ្មែរនឹងតែម្ដងបាទនេះសូមបញ្ជាក់ទៅលោកហ៊ុនសែនបើសិនជានិយាយអីអ្វីដែលថ្មីណាបើនិយាយអ្វីដែលតែកូនក្មេងក៏វាយល់ដែរនិយាយវាស្មោះត្រង់ហ្នឹងវាកូនក្មេងក៏វាយល់ដែរចំណុចហ្នឹងគ្រប់គ្រងសពថ្ងៃមិនគាត់បញ្ចូលផងគ្រប់គ្រងមិនបានផងឬគ្រាន់តែពជាបរដ្ឋយួនដែលខ្ញុំសិក្សាស្រាវជ្រាវនៅឆ្នាំ2016ជាមួយបំដិតកែមលីហ្នឹង2015 2016ក្នុងមកភូមិមាន150គ្រួសារហើយបើគ្រួសារ5នាក់ហើយយើងគុណនឹង15000ភូមិតើយួនន ៅក្នុងភូមិឃុំស្រុកខេត្តរាជធានីភ្នំពេញទាំងអស់ហ្នឹងតើមានប្រមាណលាននេះយើងគិតមើលមកគិតថាខ្ញុំនិយាយគឺខ្ញុំ
ចេញតួលេខចឹងមកពីពួកយើងជាអ្នកសិក្សាស្រាវជ្រាវយើងមានវត្ថុតាងយើងមានផលតាងត្រឹមត្រូវបាទសូមអរគុណអញ្ចឹងហើយកុំឲ្យលោកហ៊ុនសែនគាត់ចោទថាពួកយើងនិយាយលាបពណ៌ឬក៏បំពុលឬក៏ញុះញង់អីគឺយើងមានបច្ចៈផលតាងច្បាស់លាស់ចាចាងាកទៅលោកពូវិញទៅលោកពូមានយល់មិនដាច់ចាក់តាក់តងនឹងអ្វីដែលហ៊ុនសែនចេញមកគម្រាមហ្នឹងណាបាទអត់ដឹងឲ្យយួនទេមិនហើយទេពលរដ្ឋយួនដែលថានៅក្នុងតំបន់ក្នុងតំបន់ត្រីកោនអភិវឌ្ឍហ្នឹងបើតំបន់ត្រីកោនអភិវឌ្ឍហ្នឹងគឺពលរដ្ឋយួនឬក៏ពលរដ្ឋថៃអីហ្នឹងឬក៏ខ្មែរមិនមែនចេញចូលឲ្យសេរីបានទេដោយអ្វីដែរយើងដូចខ្ញុំថាអញ្ចឹងយើងយកបាទសំដីជន់ថោកទៀតដែលវានិយាយថាស្អីណាដូចទេយូនមិនចេះវាមិនឲ្យចូលចេញចូលមកស្រីដូចបងលើកឡើងអញ្ចឹងកាលកម្ពុជាជាមូលគេចូលចេញចូលមកស្រីទៅហើយហើយជាសេះសំដីវាយើងយកជាគ្នាបានណាសំបីតាបងប្អូនស្ដាប់យើងក៏គាត់ដឹងដែរសំបីតាការបោះឆ្នោតមិនត្រឹមត្រូវប្រហែល30 40ឆ្នាំនៅតែវាបោកបើកមាត់ស្អុយវានឹងដើរប្រាប់គេស្អីត្រឹមត្រូវមុនបោះឆ្នោតដំដងដល់ចាប់ដល់ចងអញ្ចឹងវាយើងជជែកជាមួយពួកអាក្បត់ជាតិនេះវាអត់ទៅរួចទេខ្ញុំមើលឃើញថាអនាគតខ្មែរមិនល្អទេដរាបណាគណៈបកនេះដែលចេញមកពីយួនប្រកបយួនបកើតគេគ្មានចេតនាអីមកជួយយើងធ្វើសេដ្ឋកិច្ចអីទេជាសិទ្ធិជការរៀបចំហើយដូចខ្ញុំតែងតែលើកឡើងអាយួនណាវាចូលមកខ្មែរកដាលបានមិនខុសពីដូចខ្មែរក្រោមទេពីដើមវាខ្ចីដីខ្មែរក្រោមដែរតាមរយៈជ័យជេដ្ឋាមានប្រពន្ធយួននោះខ្មែរកដាលដូចគ្នាដែរទីលោកប្រពន្ធយួនបានឲ្យអាយួនប្រើប្រាស់ផ្លូវលំហជាមួយលក្ខណៈវាតែមួយទេអញ្ចឹងហើយបានជាវាបន្តមកដល់សប្ដងៃខ្ញុំនិយាយលះបងឲ្យខ្ញុំគ្មាននរណាមើងងាយស្ដាច់ជាងខ្ញុំនេះតាំងពីខ្ញុំចាប់និយាយមកខ្ញុំថាឲ្យបរោយខ្ញុំជេរចំចំហ្មងថាយើងជាពូជស្ដាច់ខ្មែរទាំងមូលណាគ្មានការគេថាគេអន់ជាងស្អីទៅទៀតណាយើងវាទៅវាមិនរួចវាទៅវាមិនរួចបាទដល់ពេលចូលដល់ចំណុចនេះខ្ញុំសូមកាត់លោកពូបន្តិចហ្មងខ្ញុំចាប់ជាសំណួរសួរតែម្ដងដោយសារតែមហាក្សត្រគឺជាព្រះប្រមុខរដ្ឋការពារនៅបូរណភាពទឹកដីហើយក្នុងកលតិស័កនេះដែលហ៊ុនសែនបានយកទឹកដីខ្មែរ4ខេត្តឥឡូវហ្នឹងឬសូថាបន្ថែមមួយខេត្តទៀតហើយវាត្រៀមចូលដល់2ខេត្តហើយវាចូល6ខេត្តចូលទៅដាក់នៅក្រមការគ្រប់គ្រងរបស់យួនចុះហេតុអីអង្គព្រះមហាក្សត្រមិនចេញមកព្រោះអង្គព្រះមហាក្សត្រហ្នឹងគេតំណាងឲ្យបូរណភាពទឹកដីហ៎អូនស្រីហើយអូនស្រីអ្នកដែលស្ដាប់ខ្ញុំគាត់ដឹងច្បាស់ពិតប្រាកដណាស់បើយើងទាំងពីរនាក់មើលឃើញថាគណៈបកប្រជាជននេះគឺគណៈចាក់ចែងមកពីយួនឆ្លៀនពៀម79អញ្ចឹងបានន័យថាគេគ្រប់គ្រងគ្រប់ស្ថាប័នវាមិនដែលថាមានអាខ្វាក់ក្បត់ជាតិហើយអាស្ដាច់ស្រាជាតិវាមិនដែលនៅជុំគ្នាបានទេអញ្ចឹងសិតតែជាមនុស្សរបស់គេអញ្ចឹងបានខ្ញុំមើលឃើញយូរហើយបើយួនក្ដីឈាមក្បត់ចង់បកស្រាយប្រាប់ឲ្យពលរដ្ឋយល់ច្បាស់ថាជាការពុតបងស្រីស្ដាច់នឹងគឺមានអត្តពលគឺជាបរណភាពទឹកដីអាចថាចេញមកការពារចេញមកប្រឆាំងបានចុះហេតុអីពេលហ្នឹងស្ដាច់បាត់មាត់ចិត្តឈឹងយើងខ្ញុំសូមបងស្ដាច់នឹងមានការពារលើសូសេអនុថាម៉េចថាយួនជាកពើហាសូមបីតាសេអនុមើងងាយវាឡើងប៉ុណ្ណឹងថាវាជាកពើក៏វាអត់ខ្វល់ព្រោះកពើកូនណាកពើកូនកូនណាអ្នកបំរើវាហ្នឹងក៏អ្នកបំរើកពើបន្តទៅអានឹងហើយដែលដែនដីមហានគរបិចិត្តបត្តិចិត្តបត្តិដោយសារស្អីមនុស្សចោមសៀតដោយអាខ្វាក់ឯងទៅជាសម្ដេចតេជោហើយហើយមនុស្សនៅក្នុងវាំងដែលជាស្ដេចចោមសៀតបាត់ភ្នែកម្លែឃើញយួនស្ទូបយួនមិនដែលការពារផលប្រយោជន៍ខ្មែរឯងទៅជាមនុស្សស្ដេចអច្ឆរិយៈហើយគឺគេបំរើនិគមណាមួយគេគេទុកតែមនុស្សណាមួយណាសង្គមណាមួយណាបាទដោយស្ថាប័នស្ដេចអត់បំរើនយោបាយវានឹងមិនចឹងបើចឹងបើអញ្ចឹងបើឲ្យអង្គុយក្នុងវាំងបានស្រួលវាបើសម្លាប់ចោលដោយលោកស្រីស្រីសម្បត្តិសរិមតៈអញ្ចឹងអញ្ចឹងហើយបានថាបើយើងនៅក្រោមការគ្រប់គ្រងរបស់គេណាគ្មានស្ដេចណាមួយឯករាជ្យគ្មានស្ថាប័នណាមួយឯករាជ្យទេជាពិសេសសម្បីតសាសនាហ្នឹងក៏វាគ្រប់គ្រងយើងដែរយើងមិនមិនឡឹងទេអញ្ចឹងសពថ្ងៃហ្នឹងយើងត្រូវការធំបំផុតឬបំរាស់ពីរបបសពថ្ងៃបើមិនអញ្ចឹងទេទឹកដីមួយនេះវាទៅបាត់ហើយបាទចាអរគុណចាស់លាបនការពិតស្ដេចក៏ដោយគេអត់ខុសទេខ្ញុំហ៊ានអំណាងថាស្ដាច់អត់ខុសទេមូលហេតុពួកគេចំជាតិយួនគេតែតែការពារយួនគ្នាគេហើយគេចំជាតិយួនគេត្រូវតែបញ្ចោទៅយួនគ្នាគេហើយមានតែយើងខ្មែរយើងច្រឡំខ្លួនឯងនាំគ្នាទៅបំរើយួនឯងមួយចំនួនភ្លេចជាតិសាសន៍ភ្លេចឈាមជាប់ភ្លេចពូជសាសន៍ខ្លួនឯង
យួនគេតែជនជាតិណាក៏ដូចជនជាតិណាដែរបើគេជាតិសាសន៍ណាគេបំរើជាតិសាសន៍គេហើយមិនថាស្ដេចមិនថាមន្ត្រីមិនថាពលរដ្ឋក៏ដោយអញ្ចឹងខ្ញុំអត់មានអីចម្លែកទេម្ដាយគាត់យួនរឿងអីដែលគាត់មិនយួនត្រឹមត្រូវអញ្ចឹងគេមិនគេកាត់ទោសទៀតហើយបើកាត់ទោសយ៉ាងម៉េចបើប្រវត្តិសាស្ត្រវាអញ្ចឹងអើបើឲ្យខ្ញុំនិយាយខុសពីប្រវត្តិសាស្ត្រមានតែខ្ញុំក្បត់ជាតិពួកខ្ញុំជាជនជាតិខ្មែរអូនប្រុសអូវាហៅកាត់ទោសទៅដើម្បីស្រួលយើងចង្អុលមុខវាថាឯងធ្វើអីខ្លះអាស្ដេចចោលមកទៀតទៅធ្វើអីខ្លះណាឯងស្រែងបើឯងនៅរស់នៅក្នុងស្ដេចនឹងសោយរាជក្នុងប្រទេសប្រជាធិបតេយ្យឯងហើយឯងបើឯងគ្រប់ត្រអាការបោះឆ្នោតមិនត្រឹមត្រូវបិទភ្នែកឲ្យអាក្បាញ់ក្បត់ជាតិនឹងមកធ្វើបាបខ្មែរគ្រប់បែបយ៉ាងយើងអាចយើងមិនអត់ទៅវាហៅឡើងបឡាការណាដើម្បីអូក្បាលវាមកចង្អុលថាឯងជាស្ដេចបំរើឲ្យណាហាកម្ពុជាប្រជាធិបតេយ្យពិតប្រកបណាហើយអាចសំងាយនេះអាចដឹងថាអាខ្វាក់នឹងដើរទៅចាប់ចងពួកប្រឆាំងនេះអញ្ចឹងបានថាយើងជាខ្មែរយើងខកខ្វល់ហើយខ្ញុំជេរអាស្ដេចនឹងដូចតែអញ្ចឹងខ្ញុំថាបើខ្ញុំដឹកនាំស្រុកខ្ញុំយាងព្រះអង្គឯងសោយរាជ្យនៅក្នុងគុកក៏មកធ្វើអាណាទឹកដីខ្មែរនៅសល់តែមាត់ដំណក់នេះហើយបំរើនិគមយួនទៀតហើយបងប្អូនប្រោះថាមានប្រើម៉ែវាយួនបើដូចខកខុសគ្នាហើយវាអាចជេរថាដូចតែគ្នាអញ្ចឹងយើងមើលប្រវត្តិស្អីប្រសិនប្រាប់ស្ត្រីអស្ត្រីអង្គមីហើយនឹងប្រអងព្រះប្រច័ន្ទរាជាសត្វតែស្ដាច់ចំមកសៀតខ្លាយតាយួននឹងទៅមើលប្រវត្តិទៅបានដឹងអញ្ចឹងបានថាអាយួនវាឆ្លាតណាស់អាស្ដាច់ណាដែលក្បត់ជាតិអាស្ដាច់ណាបំរើនយោបាយវាបិទទុកឲ្យអាណាស្នេហាជាតិវាសម្លាប់ចោលឲ្យតែដូចគ្នានឹងអាបណ្ឌិតនៅដូចទៅលោកកែមលីដូចយើងអញ្ចឹងហើយសត្វតែយើងនឹងបីណាពួកអត់ទៀមបិទមាត់បិទចូលតែតាមសម្លាប់មកយឹតថោកទៀបនេះខ្ញុំនិយាយលះបាំងហើយខកសក់ងាយនឹងយួនទៅមើលងាយយើងពេញទំហឹងហើយនេះមើលងាយយើងពេញទំហឹងហើយអូនប្រុសដឹងពិតប្រាកដណាស់វាធ្វើតកោដោយសារស្អីដោយសារនិគមវាគ្រប់ទិសទីអស់ហើយទាំងភូមិទាំងស្រុកណាសមាគមវាក៏មានណាមានហើយវាមានសំខាន់វាមានរាជរដ្ឋាភិបាលនឹងចាំជាយួនក្រណាដាតួជាខ្មែរទៀតអញ្ចឹងហើយបានម្ដងមកកាលវាថាឲ្យខ្ញុំអីទេវាថាណាជនជាតិបាល់តៃយួនឯងខ្មែរទៅរស់នៅប្រទេសនីមួយនីមួយជារឿងធម្មតាລະបល់យកស្អីឯងបើឯងចូលមកស្រុកខ្មែរហើយឯងមានរបបមួយដែលមានកណ្ដាលពីយួនឆ្លៀនពៀនទៀតបំរើនិគមឯទៀតធម្មតាឯងហើយខ្ញុំចូលមកខ្ញុំមកសាលាអាមេរិកហ្នឹងសិតតែគេឲ្យចូលមកស្រុកច្បាប់ហើយឯងមានរដ្ឋរដ្ឋភិបាលមួយដែលមានកណ្ដាលពីយួនឆ្លៀនពៀនបំរើតែនិគមឯងអញ្ចឹងសពថ្ងៃហ្នឹងអា CPP គេពេលណាដែលវាជួយយួនខ្ញុំតែងតែលើកឡើងគឺយួនជួយយួនគ្នាវាអ្នកនឹងពីរដឹងណាខ្ញុំមិននិយាយប្រកាន់ពុយសាសប៉ុន្មានទៅអ្នកនឹងពីរមើលមុខវាមកប្រពន្ធអាហ៊ុនសែននេះជាខ្មែរតែយើងចំប្រពន្ធអាហ៊ុនសែនយើងមិនរើសអើងទេប៉ុន្តែយើងក៏មិនគ្រប់ត្រង់តែបាទតាមពិតទៅខ្ញុំសុំបញ្ជាក់បន្តិចថាតាមពិតទៅតាពិតយួនគេអត់ខុសទេពួកគេជនជាតិយួនគេបំរើយួនជារឿងធម្មតាតែអ្វីដែលយើងមានការឈឺចាប់គឺខ្មែរគ្នាយើងហើយតែបើយើងជាជនជាតិខ្មែរយើងទៅចូលរួមបំរើបកកុម្មុយនីវៀតណាមអាហ្នឹងខ្ញុំសួរថាហេតុអីទោះបីតែខ្ញុំខ្មួយហ៊ុនសែនផងនេះក៏ខ្ញុំអត់បំរើយួនផងណាព្រោះថាហ៊ុនសែនវាថោកទាបវាបំរើបរទេសវាមិនមែនបំរើខ្មែរអញ្ចឹងតែបានខ្ញុំមិនអាចចូលរួមបានឃើញទេខ្ញុំកាលមុនមិនទូនាទីតូចទេណាទូនាទីប្រព័ន្ធណានៃនៅក្នុងក្រសួងអភិវឌ្ឍជនបទមិនគ្រួសារក្រីក្រណាក៏ប៉ុន្តែលោកហេតុអីបានជាខ្ញុំមិនអាចមើលឃើញការជិះចាប់នឹងបានទេព្រោះវាអីវាដឹកនាំទៅវាចូលតាបរទេសមកគ្រប់គ្រងប្រទេសកម្ពុជាបំផ្លាញធនធានមនុស្សបំផ្លាញទឹកដីខ្មែរបំរើតែប្រយោជន៍បរទេសមូលហេតុនេះហើយដែលខ្ញុំមិនអាចធ្វើការជាមួយបកគមនីវៀតណាមបានទេខ្ញុំហៅតាំងពីដើមទីមកតាំងពីនៅស្រុកខ្មែររហូតដល់ឥឡូវខ្ញុំមិនហៅអីចឹងហើយខ្ញុំមិនដែរហៅពួកនឹងនយោបាយរដ្ឋមន្ត្រីមួយម៉ាត់ទេខ្ញុំហៅតាំងត្រឹមលោកទេអស់បាទបងប្អូនមើលវីដេអូខ្ញុំឬក៏សម្ភាសតាមណាក៏ដែរគឺខ្ញុំហៅត្រឹមតែលោកឯងឲ្យច្បាស់យើងជាជនជាតិខ្មែរយើងត្រូវស្គាល់ខ្លួនឯងមិនដើម្បីតបនស័ក្តិលៀនសការៈអន្តីទូចយើងត្រូវបំរើបកគុំនីវៀតណាមទៅបាទណាហើយដោយលោកពូលើកឡើងទៅថាបកនឹងបកយួនវាយួនទៅយួនឲ្យតើលោកកុំគាំក៏ធ្លាប់និយាយដែរថាអីគេអផតទឹកឲ្យនឹកប្រភពយកដីលោកកុំគាំបាត់មែនហើយទោះជាបាក់យួនក៏ដល់ក៏គង់អនិតលោកគង់គំដែរបាទអនិតគាត់ដែរអស់ដីម្ដុំបាត់ហ្នឹងអាទឹកអានឹងអនិតប្រភពហ្នឹងប្រជាបរតខ្មែរអ្នកណាក៏ដឹងដែរថាបាក់កុម្មុយនីវៀតណាមនោះណា
វាដល់តែថ្ងៃមួយដែលត្រូវដែលត្រូវមូលកតែនិយាយមែនរបៀបក្នុងការផ្លាស់ប្ដូររបបបកកុម្មុយនីសវៀតណាមនៅកម្ពុជាឬក៏ផ្លាស់ប្ដូរអំណាចយួននៅកម្ពុជាបានតោះតែខ្មែរយើងចាប់ផ្ដើមស្គាល់ពីខ្លួនឯងឈប់ទិញអាផលិតផលយួនឈប់ទិញអាផលិតផលចិនឈប់ទិញចំណីចង្ហាហូបចុកមកពីយួនមកពីចិនទាំងអស់ចូលរួមបង្កើតដោយខ្លួនឯងចូលរួមទិញផលិតផលខ្លួនឯងចូលរួមសហគមន៍ដាំដោយខ្លួនឯងជាជនជាតិខ្មែរយើងគ្រប់គ្រងខ្មែរបើអ្នកឯងហូបអាហារយួនបើអ្នកឯងហូបអាហារចិនមានអ្នកឯងជាជនក្បត់ជាតិអ្នកឯងយកប្រយោជន៍ទៅឲ្យចិនយកប្រយោជន៍ទៅឲ្យយួនមែនទេអានេះបើសិនជាយើងចង់ធ្វើបដិវត្តបដិវត្តស្របច្បាប់បាទមិនមែនបដិវត្តពណ៌ណាលោកហ៊ុនសែនតិចចោតប្រជាប្រដ្ឋទៀតគាត់ណាមិនទិញបន្លែគីមីមិនទិញសាច់គីមីហូបនឹងថាចោតតែបដិវត្តទៀតអត់ទេណាគឺចាប់ដើមគ្រប់គ្រងផលិតផលខ្លួនខ្មែរគ្នាឯងអ្វីដែលអត់ជំរឿសចាំទិញរបស់គេតែបើមានជំរឿសជាយាមបង្កើតជាយាមធ្វើវាឲ្យទិញខ្មែរខ្មែររីកចម្រើនតែខ្មែរមានជីវិតគូធាខ្លះអាចចាប់ខ្លួនឯងបានខ្មែរគិតវិជាដែរបើសិនជានៅតែបន្តធ្វើបើសិនជានៅតែរាល់ថ្ងៃនេះស្អីក៏ទិញគេស្អីក៏ទិញគេស្អីក៏ទិញគេណាចង់ផ្លាស់ប្ដូររបបបកកុំនីវៀតណាមនៅកម្ពុជាក៏ពិបាកដែរព្រោះអីវាអាចអីវាអាចផ្ដាច់ស្បៀងវាអាចផ្ដាច់ម្ហូបអាហារវាអាចផ្ដាច់អីអីចឹងទៅយើងអត់អីហូបហេលហាលពេញប្រទេសឡើយគេថាធ្វើសង្គ្រាមនឹងធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយអាហ្នឹងត្រូវយល់កន្លែងហ្នឹងចាស់បុរាណគាត់រក្សាពាក្យស្លោកនោះទុកឲ្យយើងប្រយ័ត្នមានន័យថាបើយើងចង់ផ្លាស់ប្ដូររបបមួយលុត្រាតែពលរដ្ឋកម្ពុជានឹងមានអាហារហូបចិត្តខ្លួនឯងមានន័យថាយើងនាំគ្នាជាសហគមន៍ដាំបន្លែខ្មែរស្រូវខ្មែរអង្ករខ្មែរឲ្យទៅជាផលិតផលរបស់ខ្មែរពួកខ្មែរឥឡូវមិនអត់ឆ្លាតណាឆ្លាតតែឆ្នៃប្រឌិតបានមកកណោតាផលិតរៀបសូត្រពីក្រៅប្រទេសទៅផលិតបានច្រើនតាចាំបាច់អីតែយករបស់គេហើយតែយើងយករបស់គេអញ្ចឹងជីវិតយើងដូចទៅផ្ញើនឹងគេអញ្ចឹងតែគេផ្ដាច់គឺយើងអត់ឲ្យហូបអត់ឲ្យហូបគឺស្លាប់ហើយប្រយុទ្ធមិនកើតបាទទុកពុតចាអរគុណច្រើនខ្ញុំចង់ចាក់វីដេអូនេះថែមតិចទៀតនៅដើម្បីស្ដាប់សម្ដីលោកហ៊ុនសែនចាដែលបាននិយាយពរៀងចារបស់លោកហ៊ុនសែនមួយរយៈពេលចុងក្រោយនេះហាក់ពុំមានប្រសិទ្ធភាពឡើយទៅលើអ្នករិទ្ធគុណតេតតនឹងបញ្ហាបូរណភាពទឹកដីឬបញ្ហាព្រំដែនកម្ពុជានិងវៀតណាមជាពិសេសតេតតនឹងតំបន់គម្រោងអភិវឌ្ឍតាមព្រំដែនហៅកាត់ថា CLV ដែលរដ្ឋាភិបាលដាក់បញ្ចូលខេត្តខ្មែរចំនួន4ចូលទៅក្នុងគម្រោងនេះរួមមានខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងនិងខេត្តកោះចេះអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនទាំងក្នុងនិងក្រៅប្រទេសបានបង្ហោះសារព្រមគ្នាប្រឆាំងនឹងគម្រោងនេះនិងចាត់ទុកគម្រោងនេះថាជាគ្រោះអាសន្នរបស់ជាតិពួកគេក៏បានប្រើប្រាស់បណ្ដាញសង្គមជាមធ្យោបាយដើម្បីបង្ហោះសារបាញ់ឆ្ពោះទៅលោកហ៊ុនសែនផ្ទាល់ដោយទាមទារឲ្យលោកហ៊ុនសែនញាក់ខ្លួនឡើងពីបញ្ហាព្រំដែននេះជុំវិញរឿងនេះម្ចាស់កេតនី Facebook មួយដែលដាក់ឈ្មោះថារកស្មីកូនខ្មែរបានបង្ហាញទស្សនៈថាខ្ញុំមិនគាំទ្រទេចំពោះកាត់4ខេត្តអភិវឌ្ឍរួមគ្នាខ្ញុំមិនគាំទ្រជាដាច់ខាតព្រោះខ្ញុំខ្លាចបាត់បង់ទឹកដីដូចកម្ពុជាក្រោមនិងកោះត្រល់ទៀតណាជាមួយគ្នានេះដែរម្ចាស់កេតនី Facebook មួយទៀតដែលដាក់ឈ្មោះថាវណ្ណរតនក៏បានបង្ហោះសារតកតងនឹងតំបន់ CLV នេះដែរម្ចាស់កេតនី Facebook រូបនេះស្នើទៅរដ្ឋាភិបាលជាពិសេសសម្ដេចពូឲ្យដកពាក្យចេញវិញទៅគាត់ថាប្រជាជនខ្មែរសពថ្ងៃគេមិនល្ងងដល់ថ្នាក់នឹងទេឈប់បានឈប់ទៅបកក្រៅវិញទៅតាន់អាយុយើងនៅប្រជាជនខ្មែរនៅស្រឡាញ់រូបលោកដដែលបើលោកនៅតែដាក់4ខែនេះចូលទៅដូចកាត់ទឹកដីឲ្យវៀតណាមអញ្ចឹងកូនខ្មែរសពថ្ងៃគេចេះដឹងហើយវៀតណាមបង្រៀនប្រមាណចំនួនហើយគួរតែចេះហើយដោយឡែកអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតដែលដាក់ឈ្មោះថាគ្រូសាបណ្ឌិតក៏បានបង្ហោះសារអំពាវនាវឲ្យពលរដ្ឋខ្មែរក្រោកឡើងប្រឆាំងនឹងផែនការដែលគាត់ចាត់ទុកថាជាផែនការឈ្គួតឈ្គួតនេះឲ្យដល់ទីបញ្ចប់បើពុំដូច្នោះទេរលីងអស់ហើយខ្មែរឈប់បានឈប់ទៅឈប់ស្រឡាញ់ផលប្រយោជន៍ផ្ទាល់ខ្លួនធំជាងផលប្រយោជន៍ជាតិទៀតទៅទស្សនៈស្រដៀងគ្នានេះដែរអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតដាក់ឈ្មោះថាឋានីវ៉ាន់ក៏អំពាវនាវប្រហាប្រហាគ្នានេះដែរគាត់សូមឲ្យបងប្អូនខ្មែរទាំងអស់នៅលើពិភពលោកនាំគ្នាក្រោកឈរឡើងរួបរួមគ្នាឡើងដើម្បីជាតិសាសន៍ខ្មែរយើងទំនងជាមានការងើបឡើងតវ៉ាប្រឆាំងនឹងគម្រោងនេះយ៉ាងផុសផុសលើបណ្ដាញសង្គមបែបនេះហើយ
ើបថ្មីថ្មីនេះលោកហ៊ុនសែនចេញមុខគម្រាមដល់ពលរដ្ឋខ្លួនឯងជំនួសប្រមុខរដ្ឋាភិបាលដែលជាកូនចំពោះអ្នកចូលរួមចលនាជាតិនិយមរឿងបញ្ហាព្រំដែនជាពិសេសបញ្ហាព្រំដែនកម្ពុជានិងវៀតណាមដោយភ្ជាប់នឹងភាពចម្រូងចម្រាសនៃតំបន់ CLV ទីផងហើយខ្ញុំមកពីវិញរាជរដ្ឋាភិបាលតាមស្រាវជ្រាវប្រមូលឲ្យអស់នៅក្រុមទាំងឡាយណាដែលបង្កើតរឿងនេះហើយដែលស្ថិតនៅក្នុងប្រទេសនឹងចងក្រងសំណុំរឿងទាំងឡាយនៃអ្នកដែលបច្ចេកទីក្រៅប្រទេសហើយត្រូវសិក្សាអំពីប្រវត្តិគ្រួសារនៅកន្លែងណាបើវានៅក្រៅប្រទេសតែបើយើងងាយស្រួលក្នុងការគ្រប់គ្រងនិយាយចឹងមិនធ្វើដោយអពតថាកូនក្បត់សម្រាប់ដល់ឪឪក្បត់សម្រាប់ដល់កូនអត់ទេប៉ុន្តែយើងត្រូវស្គាល់ប្រវត្តិរបស់ឆ្លើយតបនេះហាក់គឺជាសារគម្រាមដែលហ៊ុនសែនបានគម្រាមទៅលើប្រជាពលរដ្ឋដែលគាត់ចិញ្ចតិតែខ្ញុំសូមចាក់សារគាត់ប៉ុណ្ណឹងហើយយើងលោកសែនបាទលោកហ៊ុនសែនក៏ធ្លាប់គម្រាមសម្រាប់ខ្ញុំដែរទោះជាយើងខ្ញុំក្មួយគាត់ក៏ដោយចាបងប្អូនពុកម៉ែធ្លាប់ឮថាតិចទៀតវាងាប់ហើយវាចង្រៃវាងាប់ហើយពាក្យថាងាប់មួយម៉ាត់មានន័យថាការគម្រាមសម្រាប់ហើយអញ្ចឹងខ្ញុំបើសិនតែខ្ញុំចូលចិត្តលេងល្បែងហ៊ុនសែនណាព្រោះរបៀបហ្នឹងគេហៅថាខ្ញុំចូលចិត្តលេងវាថាពឹសមិនសាពឹសមានន័យថាថ្ងៃហ្នឹងប្រជាហ៊ុនសែនប្រមូលប្រជាបរតប្រមូលអ្នកដែលតវ៉ាអីហ្នឹងដាក់ទោសធ្វើបាបទុកបុកម្នេញអញ្ចឹងទៅដល់ពេលហ៊ុនសែនងាប់ទៅពួកខ្ញុំប្រមូលកូនចៅហ៊ុនសែនម្ដងកូនចៅហ៊ុនសែនម្ដងឲ្យក្ពើស៊ីម្ដងរៀនតាមហ៊ុនសែនទេខ្ញុំកុំថាអីគាត់ដាច់ធម៌មេត្តាមិនខ្ញុំអត់ទេខ្ញុំរៀនតាមពូខ្ញុំតាបងរៀនតែពលរដ្ឋខ្មែរយកឲ្យក្ពើស៊ីបានរឿងអីដែលខ្ញុំមិនអាចយកកូនចៅណែឲ្យក្ពើស៊ីបានខ្ញុំចាំក្ពើមកអាងទៅចិត្តបានដូចគ្នាឥឡូវម៉ាស៊ីនកិនឆ្អឹងកិនអីស្រួលទៀតមិនបាច់ចាំកាត់សាច់ដុំដុំណោះប្រឡាក់មកបោះតែចូលម៉ាស៊ីនកិនទៅឲ្យត្រីស៊ីបានឲ្យក្ពើស៊ីបានស្រួលទៀតក្ពើឥឡូវស៊ីមិនឈឺថ្មិញទៀតហ៎ហើយខ្ញុំបើខ្ញុំវិញខ្ញុំចូលចិត្តលេងអាពឹសមិនសាពឹសនឹងហ្មងអានយោបាយប្រលេះពោតណាអាពឹសមិនសាពឹសខ្ញុំចូលចិត្តលេងណាមានន័យថាខ្ញុំចូលចិត្តលេងណាអាកបិតចិត្តដងឯងខ្ញុំចូលចិត្តលេងបំផុតហ្មងខ្ញុំផ្ដាំលោកហ៊ុនសែនទៅហើយបាទខ្ញុំផ្ដាំលោកហ៊ុនសែនទៅហើយខ្ញុំចូលចិត្តលេងល្បែងហ្នឹងហើយខ្ញុំរៀនតាមលោកហ៊ុនសែនទេណាហើយអាក្មេងៗនាំក្រោយប្រយ័ត្នខ្លួនណាស់មែនទេណាយកខ្លួនមែនទេណាបើថាត្រូវហាមហ៊ុនសែនហាមហើយទៅតែពេលហ៊ុនសែនងាប់ទៅមិនហ៊ុនសែនរួមបាន2 300ឆ្នាំឯណា70ជាងឯណាតែជួបប្រាប់ដល់តែជំនឿពុកឆ្អឹងខ្នងរួមបានប៉ុន្មានថ្ងៃទៀតអត់អត់ធ្វើអំពើល្អដើម្បីឲ្យខ្មែរចំណេញក្មេងចំនួនក្រោយគេទុកកូនចៅចំនួនក្រោយខ្លះទេអត់អាណិតចៅចំនួនក្រោយនេះដែលគ្មានដឹងខ្ចោលអីនេះឯងគម្រាមកំហែងជាប្រដ្ឋចុះអ្នកឯងងាប់បាត់ទៅអ្នកឯងបាត់អំណាចទៅលើប្រជាពលរដ្ឋទៅព្រួតបែកកូនចៅអ្នកឯងងាប់អស់ទៅធ្វើម៉េចទៅអីគឺខឹងអារឿងអាពូចអាពូចថោកទាបអាឈាមជ័រថោកទាបហ្នឹងមិនទៅណាអញ្ចឹងប្រយ័ត្នមែនតើការប្រើពាក្យសម្ដីមួយមួយខ្លាំងតែនៅពេលមានអំណាចទេនៅពេលដល់អស់អំណាចអំជិះឆ្កែដាក់ទឹកទៀតប្រយ័ត្នទៅហើយប្រយ័ត្នតែគេប្រមូលយកទៅឲ្យក្ពើស៊ីវិញមិនដឹងថាអូអញដាច់ពូចអញដាច់ពូចប្រយ័ត្នមែនតើអានិមែននិយាយគម្រាមហ៊ុនសែនទេគាត់តែខ្ញុំគាត់តែសោកពាកសម្ដីនឹងទៅលោកហ៊ុនសែនវិញថាថ្ងៃនេះមិនតន់ដល់វេនហ៊ុនសែនតែមិនប្រកាសថាថ្ងៃស្អែកមិនតន់ដល់កូនចៅលោកហ៊ុនសែនទេបាទសូមអរគុណអរគុណច្រើនចាក់លោកពូសូមជួយត្រាំផ្ញើទៅហ៊ុនសែនមានបានបាត់ផ្សោតអីខ្លះមើលលើហ៊ុនសែនគម្រាមហើយចាំពូជួយបាទខ្ញុំក៏មើលទៅខ្ញុំខ្ញុំគិតថាស្អីដែលគេហ៊ានដល់ប៉ុណ្ណេះដោយសារគេមកជំនាន់គេដឹងណាគេដឹងថាខាងយើងដូចបងប្រុសដឹងហើយថាយូននឹងវាចេះខ្មែរអាខ្លះដឹងប្រវត្តិសាស្ត្រជាងខ្ញុំទៅទៀតអាខ្លះនិយាយច្បាស់ជាងខ្ញុំទៅទៀតអញ្ចឹងគេស្គាល់យើងអត់ស្គាល់គេបញ្ហាធំត្រង់ហ្នឹងឯងហើយជាពិសេសខ្ញុំមើលទៅកម្ពុជាដរាបណាគណៈបកប្រជាជននៅតែដឹកនាំគេទឹកដីមួយនេះកម្ពុជាក្រមទី2ពិតប្រាកដណាព្រោះយើងដូចខ្ញុំតែងតែថាអញ្ចឹងណាវាមានអីមិនអាចលាក់ទៀតទេប៉ុន្តែដោយសារហីបានជាវាហ៊ានសម្បំដែរដូចអ្នកទាំងពីរខ្ញុំបានរំលឹកហើយអាតំបន់ត្រីកោហ្នឹងចាប់ប្រាំពីណាគឺ99ឆ្នាំ2000 1999ឬ2000ក្រោយដែលវារំលំហ៊ុនសំប៉ៃអញ្ចឹងមកកលាក់បាទវាមើលមកកលាក់បើថាបើវានៅហ៊ុនសំប៉ៃច្បាស់ជានៅក្នុងសភាហ្នឹងប្រឆាំងហើយអត់ឲ្យចូលតំបន់ត្រីកោនេះហ្នឹងទេដូចគ្នានឹងសង្គ្រោះជាតិណា
តាមកាលណាវាសម្លាប់ខ្មែរអ្នកស្នេហាជាតិខ្មែរអ្នកជាតិតបតៃចប់ហើយវាប្រាប់វាស្រ័យថាអូមានបាទឆ្លងថាវាអញវាសិទ្ធិសញ្ញាវាហ្នឹងអញវាធ្វើតាក់ទងនៅរឿងដាក់ចូលតំបន់ព្រៃកោនអភិវឌ្ឍហ្នឹង CLV ហ្នឹងតាំងពី1999ហេតុអីវាត្រូវប្រកាសពេលហ្នឹងវា20ឆ្នាំវារងចាំមើលវាមើលស្ថានភាពនយោបាយវាមើលថាពួកប្រឆាំងហ្នឹងមកណាត់ហ៊ានដល់ប៉ុណ្ណាវារំលាយសង្គ្រោះជាតិហើយយើងក៏អត់តវ៉ាអត់ចេញមកព្រុកដីអាពួកនេះវាឆ្លាតណាស់ជាខ្ញុំទៅវាមើលស្ថានភាពប៉ុន្តែក្នុងលក្ខណៈមួយយកតែ99មកគិតទៅដឹងថាខ្ញុំថាតែពេលណាវាបំផ្លាញអ្នកសង្គ្រោះជាតិបានអ្នកប្រហ៊ុនសំពេចបានខ្មែរដែលអ្នកការពារក៏ទឹកដីយើងហ្នឹងគឺថាវាចាប់ផ្ដើមធ្វើសតិសញ្ញាហ្នឹងតែគណៈវិទ្យុ97វាម្លាយើងប៉ឹបហើយវាសម្លាប់ពុនសំពេចប៉ឹប99វាធ្វើព្រាមបើដឹងថាអត់មានណាប្រឆាំងក្នុងសភាបាទមូលហេតុដែលគេទើបតែនិយាយជាសាធារណៈនៅពេលនេះដោយលពូលើកឡើងគេមើលស្ថានភាពទី1ក្នុងជួរកងទ័ពគេត្រូវបញ្ចូលជនជាតិយួនទៅធ្វើជាមេកងទ័ពសិនការខ្ញុំទៅធ្វើទាហានការខ្ញុំនៅធ្វើទាហានគឺចាប់ពីសាក5ឡើងលើសត្វយួនរហូតដល់កាយផ្កាយហ្នឹងឯងបាទហើយចាប់ពីសាក5ចូលក្រោមមកខ្មែរឯណាអានេះគេដោប្រព័ន្ធណាគេដោប្រព័ន្ធចាប់សិនគេដោប្រព័ន្ធប៉ូលីសគេដោប្រព័ន្ធមន្ត្រីរាជការគេដោប្រព័ន្ធកងទ័ពគេដោប្រព័ន្ធទាំងអស់សិនឲ្យជួសសិនណាមានន័យថាបើយួន2ខ្មែរ1យល់ទេឲ្យយួននឹងមានចំនួនច្រើនជាងអញ្ចឹងបានគេហ៊ានប្រកាសនៅពេលនេះអញ្ចឹងណាព្រោះពីមុនអាទៅផ្ដាច់ខ្លួនភ្លាមនោះវាអត់ទាន់វានៅវាកងទ័ពខ្មែរអ្នកតស៊ូវានៅក្នុងរចនាសម្ព័ន្ធនោះច្រើនសម្បីតែកូនចៅពួកខ្ញុំនៅជួមួយជួហ៊ុនសែនអាដាមសណីផ្កាយផ្កាយហ្នឹងក៏វានៅច្រើនវានៅតស៊ូច្រើនតែឥឡូវពួកគាត់អាត្រែទៅអាកូនយួនវាចូលមកតំណែងហ្នឹងយល់ទេចូលមកតំណែងហ្នឹងដល់ពេលចូលមកតំណែងហ្នឹងគេជួឥឡូវវាជួចង់អស់ហើយនៅក្នុងកងទ័ពហ្នឹងណាជួចង់អស់ហើយអញ្ចឹងហើយបានជាហ៊ុនសែនហ៊ាននិយាយជាអាតំបន់ត្រីកោណអភិវឌ្ឍនៅពេលបច្ចុប្បន្នភាពនេះបាទបាទថ្មីមិត្តភក្តិខ្ញុំទៅមកពីស្រុកខ្មែរបានមួយខែមុនគេថាក្នុងតាហានខ្មែរ4អ្នកយួន2ខ្មែរ2បាត់ហើយស្រុកងាយវាគ្រូសាធារណៈអ្នកទាំងពីរខ្ញុំសូមជម្រាបបងប្អូនខ្មែរថាខ្ញុំតែពីខាងតែឥឡូវហ្នឹងយួន3ខ្មែរ1បាទវាគ្រូឆ្នាក់ណាក្នុង3ក្នុងកងទ័ពក្នុងការបជាពលរដ្ឋក៏ដូចគ្នាដែរហើយស្អីតែយួនវាបខំធ្វើដូចខ្ញុំថាអញ្ចឹងវាបខំធំផុតបកោបញ្ចូលនៃគុំយួនហើយនៃគុំយួនដែរអាម៉ណែតឲ្យទៅជាតិខ្មែរហ្នឹង10000គ្រួសារហ្នឹងឬ10000អ្នកហ្នឹងភ្លេចបាត់ហើយយើងគិតមើលថាបបោះឆ្នោតឲ្យបកប្រឆាំងអីយើងគិតមើល100000ណែ100000ណែបាទហើយហើយឥឡូវហ្នឹងតំបន់ត្រីកោន7លានអ្នកទៀតហើយបើខ្មែរមិនបាត់បង់ទេគឺជារឿងចម្លែកខ្ញុំក៏ជម្រាបទៅហើយហេតុអីបានជាខ្ញុំហ៊ានអះអាងតាំងពី50ឆ្នាំមុនពួកខ្ញុំឡើងខ្ញុំនឹងថាអាចោប្រវត្តិសាស្ត្រនេះវាមិនដែលចោលគណិតចង់បានទឹកដីខ្មែរទេអាបបហេតុហ្នឹងហើយដែលខ្ញុំទៅធ្វើតលាក់សៀនុដែលខ្ញុំតែងតែនិយាយហើយចាស់ខ្ញុំនិយាយនឹងគេថាម៉េចទេដល់លោកពូមិនក៏សៀនុនៅរស់មិននិយាយខ្ញុំថានៅឯងនិយាយស្ដាប់សំដីខ្ញុំវិញខ្ញុំប្រាប់ពេលសៀនុនៅរស់ខ្ញុំទៅធ្វើបដកម្មតលាក់គាត់មិនត្រឹមតែនិយាយទេខ្ញុំក៏ប្រាប់ព្រោះខ្ញុំមើលឃើញគ្រោះថ្នាក់ហេតុអីដែលខ្ញុំតែងតែលើកឡើងណាស្ដាច់ខ្មែរក្ដីអ្នកដឹកនាំខ្មែរក្ដីយកចោលប្រវត្តិសាស្ត្រណាធ្វើជាមិត្ត10000ឆ្នាំណាគាត់សំណាងខ្មែរមិនល្អទេឥឡូវវាកាន់តែច្បាស់ហើយគឺគ្មានរឿងអីចម្លែកទេពួកអាថោកទាបអស់នេះត្រូវតែយកខ្លួនយកវាចេញពីស្រុកខ្មែរអញ្ចឹងហើយបានខ្ញុំថាគេតែតស៊ូពីព្រំដែន10ឆ្នាំជាងណាអ្នកទាំងពីរដែលកំហុសខ្លាំងធំបំផុតកំហុសនៅណាគឺអ្នកនយោបាយយើងអ្នកនយោបាយយើងបងប្អូនខ្មែរអ្នកទីនិយមគាត់បដូរជាជីវិតពិតប្រាកដណាស់ហើយអ្នកនយោបាយយើងទៅចាញ់នយោបាយពួកអាយុនណាយកវាអង្គុយមកតុកខចារោគសន្តិសិទ្ធជូនខ្មែរឯណាសិទ្ធិសញ្ញាប៉ារីក្រាន់តែវាយកចូលមកភ្លាមយើងដឹងហើយគេវាយយកស្អីវាយយកយួនចាញ់យកដេញយួនឆ្លៀនពៀនហើយសពងាយបងប្អូនខ្មែរយើងស្រែកយើងតវ៉ាយើងយំយើងបាត់បង់ទឹកដីដោយសារណាគឺពួកអាយុនឆ្លៀនពៀនហ្នឹងហើយហើយសួរតែមិញរោគឫសគល់ហេតុអីបានជាវាចូលជើងបានសងាយបងប្អូនរោគឫសគល់នឹងទៅបានជួយកម្ពុជារត់អាសែនប្រក្រន់ជាមនុស្សថោកទាបជាតួអង្គដែលបញ្ចេញមុខឲ្យឃើញថាឯងទៅវាយខ្មែរឯងទៅកំពងខ្មែរទៅតែមនុស្សដែលនៅពីក្រោយវាគឺខ្លាំងណាស់គឺចោលយួនហាណូយ
ស្ថាប័នវាពេញទីក្រុងនៅពីក្រោយអហ៊ុនសែនខ្លាំងណាស់ចឹងអត់អហ៊ុនសែនមួយក៏វាអត់បញ្ហាដែរវាសំខាន់ដែលខ្ញុំតែងតែឲ្យសារទៅប្រជាជនខ្ញុំថាលោកទីបាញ់លោកសខេងលោកឯងដឹងហើយថាកម្ពុជាគេបំពាក់នៅលទ្ធិប្រជាធិបតេយ្យសពថ្ងៃនេះណាបើលោកឯងនៅតែមិនព្រមងើបទាមទារប្រជាធិបតេយ្យជាមួយពួកយើងណាកូនលោកឯងចៅលោកឯងខ្ញុំកិច្ចអាតកូលហ៊ុនហើយខ្ញុំប្រាប់ទៅអានេះវាមិនមែនសម្លាប់ទាំងអ្នកប្រជាធិបតេយ្យទេសំបីអស់លោកនៅក្នុងគណៈបកប្រជាជនក៏វាសម្លាប់ដែរលោកឯងមើលឃើញអាម៉ាណែតដែលវាឡើងមកជំទាស់ឲ្យវាមានការបោះឆ្នោតពីគណៈបកប្រជាជនវៀតណាមមកអានេះវាបំផ្លាញទាំងគ្នាវាក៏វាបំផ្លាញដែរអាកាតកោហ៊ុននេះវាមិនត្រឹមតែផ្ដាច់ការទេគេតែខ្ញុំតែងតែលើកឡើងប្រទេសផ្ដាច់ការក្នុងពិភពលោកជារឿងផ្សេងគេផ្ដាច់ការក៏មិនប៉ិតតែទឹកដីគេនៅក្នុងវងអានេះផ្ដាច់ការហើយថែមទាំងក្បត់ជាតិទៀតអានឹងហើយដែលវាគ្រោះថ្នាក់ចំពោះយើងជាខ្មែរបាទមិនមែនផ្ដាច់ការធម្មតាទេបាទលោកពូខ្ញុំសូមការពារលោកទាបាញ់មួយកាប៉ិនលោកទាបាញ់គាត់អត់ខុសទេខ្ញុំបញ្ជាក់បញ្ជាក់ទៀតគាត់ជាជនជាតិយួនរឿងអីតែគាត់ត្រូវការពារខ្មែរហើយខ្ញុំសូមការពារដាច់ខាតហ្មងខ្ញុំអត់ញឹកមានបើខ្ញុំសូមចិត្តនិយាយការពារតាថាស្អប់ស្អប់តែសម្ដីតែស្ដាច់ក៏នេះដែរក៏អត់ខុសដែរខ្ញុំមិនថាទេខ្ញុំក្រាន់តែប្រាប់ចេះខ្ញុំមិនថាពួកនេះខ្ញុំចង់រំលឹកពួកនោះថាពួកនឹងវាសពថ្ងៃនឹងវាអត់ខោទេវាយន់តែគាត់អ្នកទាំង3អ្នកទាំង2ដឹងថាសពថ្ងៃនឹងវារស់នៅក្នុងណាក្នុងរបបប្រជាធិបតេយ្យអញ្ចឹងហើយឥឡូវនេះបើសិនជាវាក្នុងបន្តបណ្ដោះឲ្យអាតកោហ៊ុននឹងវាមិនត្រឹមតែជិះជាន់អ្នកប្រជាធិបតេយ្យទេសូម្បីតែតកោទាបាញ់តកោសខេងក៏ជាកញ្ចះអាតកោហ៊ុននឹងដែរអញ្ចឹងវាចាក់ប្រាក់ពីអាលទ្ធិប្រជាធិបតេយ្យនោះអញ្ចឹងខ្ញុំសួរអ្នកទាំងពីរតើគៀតបាញ់តើសខេងចង់ឲ្យកូនធ្វើនាយករដ្ឋមន្ត្រីអត់ចង់ដូចគ្នាបាទអាចង់ដូចគ្នាប៉ុន្តែខ្ញុំបានផ្ដាំសារទៅពួកនោះហើយអស់លោករំដោះកម្ពុជាមិនពីរបបហ៊ុនសែននេះស្មើនឹងរាសាទឹកដីស្មើនឹងរោគសឹកសេរីជួនគ្រោះសារលោកដែរខ្ញុំសូមជម្រាបទៅបើមិនអញ្ចឹងទេអាសែនវាថាម៉េចតពូចតកូនតចៅតអស់លោកអត់មានកូនមានចៅឬអីណាលោកឯងសុកចិត្តធ្វើកញ្ចះវាបាត់បង់ទឹកដីហើយបាត់បង់កិត្តិយសទៀតអាហ្នឹងតែខ្ញុំថាអាសែននេះមិនត្រឹមលុបទាំងអ្នកប្រជាតបតៃទេសូម្បីតពូចអស់លោកក៏គ្មានសិទ្ធដែរខ្ញុំសូមជម្រាបទៅវាថាកូនវាណាចៅវាអញ្ចឹងអស់លោកអត់មានកូនអត់មានចៅទេហើយបើលោកឯងជាជួនក៏ខ្ញុំបានទម្រឹកប្រមាណសរពលបងប្រុសថាវាជាជួនខ្ញុំបានរំលឹកថាលោកឯងក៏ជាជួនមែនពិតតែលោកឯងជាជួនកចាតកូនហ៊ុននឹងដែរខ្ញុំក៏ប្រាប់ទៅថាលោកឯងត្រូវបាលោកឯងត្រូវយកបញ្ហាមួយមកគិតដែរខ្ញុំក៏មិនមែនខ្មែរសុទ្ធដែរខ្ញុំតែងជម្រាបលោកឯងហើយខ្ញុំថាសំខាន់បំផុតយើងកាត់នៅលើទឹកដីខ្មែរយើងត្រូវតែការពារទឹកដីមួយនេះហើយបងប្អូនមិនតន់ឆ្អែតឆ្អន់ទេយួនប្លន់ពីចម្ប៉ាមកដល់ខ្មែរក្រមរកោះត្រលរហូតមកដល់ខ្មែរកណ្ដាលមិនតន់ឆ្អែតឆ្អន់ទេអាខ្ញុំសួរម្លាក់ទោះបីយើងមានកណ្ដាលពីណាក៏ដោយខ្ញុំគឺមិនមែនខ្មែរសុទ្ធទេពួកខ្ញុំខ្មែរសុទ្ធខាងម្ដាយខ្ញុំកាត់យួនកាត់ចិនខ្ញុំបាននិយាយប្រាប់ប្រមាណសារហើយតែខ្ញុំកើតមកនៅលើទឹកដីមកខ្ញុំនៅជាមួយខាងឪពុកខ្ញុំជាច្រើនភាគច្រើនខ្ញុំនៅខាងជាមួយឪពុកខ្ញុំនៅស្រុកស្រែចម្ការម្ល៉េះហើយខ្ញុំដឹងថាបងប្អូនខ្មែរគាត់ចិត្តល្អណាស់គាត់ឆ្លូតបូតណាស់គាត់ត្រង់ណាស់អាត្រង់ហើយអាស្លូតបូតអស់នឹងហើយដែលចូលនយោបាយយុទ្ធវាបោកស្រួលវាជីកជាន់យើងស្រួលបាទខ្ញុំនៅជាមួយខាងឪពុកខ្ញុំរហូតតាហើយម្ល៉េះខ្ញុំក៏គាត់ចឹងដែរគាត់ខ្ញុំមិនដឹងគាត់ចូលកម្ពុជាពីឆ្នាំណាទេខ្ញុំបានជម្រាបអ្នកស្លាប់ខ្ញុំមកច្បាស់ថាខ្ញុំណាស់ទោះបីខ្ញុំស្លាប់មកលៀនជាតិទៀតគឺខ្ញុំកើតនៅលើទឹកដីខ្មែរខ្ញុំការពារទឹកដីនេះជាពិសេសដែលខ្ញុំរស់នៅជាមួយខាងឪពុកខ្ញុំឃើញបងប្អូនខ្មែរគាត់ស្លូតត្រង់ណាស់ខ្ញុំសូមជម្រាបអ្នកទាំងពីរមួយម៉ាត់បងប្អូនអ្នកទាំងពីរទៅនៅផ្ទះតាខ្ញុំនៅស្រែសុខស្រែចម្ការណាដូចជាកូនចៅយ៉ាងខ្ញុំប្រាប់យាយតាខ្ញុំគាត់ចិត្តល្អណាស់នឹងហើយយើងជាខ្មែរចិត្តល្អរហូតទៅបាត់ពីខ្មែរក្រមដល់ខ្មែរកណ្ដាលចាញ់បោកអាយុនកតោបនឹងរហូតតែខ្ញុំនិយាយសុំបីតម្លាយខ្ញុំកូនកាត់ក៏ដោយក៏ខ្ញុំមិនខ្វល់ដែរព្រោះខ្ញុំម្ដាយខ្ញុំគាត់កម្លែគាត់មិនម្ដាយបញ្យល់ពីរឿងជាតិសាសន៍មួយបានទេគាត់រវល់តែមើលកូននេះព្រោះខ្ញុំបងប្អូនប្រពីន2ដល់10នាក់ខ្ញុំសូមជម្រាបទៅណាហើយខ្ញុំនិយាយរឿងមួយទៀតទោះបីតែគាត់កូនកាត់យួនចិនមែនណាបងប្រុសម្ដាយខ្ញុំធ្វើទាហានជាច្រើនសិស្សនុវ័យជាមួយយកកងអាហ្នឹងហើយបានគេថាយួនអ្នកដែលចូលមករស់នៅទឹកដីខ្មែរការពារទឹកដីខ្មែរដូចគ្នាដែរយើងសពថ្ងៃហ្នឹងយើងចង់ឲ្យពួកអវណ្ណៈប្រជាជនដែលជាយួនចូលមកស្រុកខ្មែរឲ្យបំរើនិគមខ្មែរបំរើទឹកដីខ្មែរបានយើងឲ្យតម្លៃវាបើវាចូលក្នុងលក្ខណៈខ្មែរក្រោមមកសណ្ដំទឹកដីយបដូនតាយើងទទួលមិនបានទេអញ្ចឹងហើយបានខ្ញុំថាបងប្រុសជាម្ដាយខ្ញុំបកកើតណាគាត់ធ្វើទាហានទៅវាយជាមួយយកកងគាត់ធ្វើទាហានឲ្យសាធារណរដ្ឋឲ្យជំនន់សៀននោះទៀតពេលដែលវាសង្គ្រាម70ជាមួយពួកវាកងនោះគាត់ទៅវាយជាមួយពួកយកកង
ាហ្នឹងហើយបាទខ្ញុំជម្រាបនេះយើងឲ្យតម្លៃមនុស្សគ្រូថាមនុស្សត្រូវឲ្យតម្លៃខ្លួនឯងកើតលើទឹកដីណានាំនេះថែរសាទឹកដីនោះជាពិសេសអាជនជាតិថោកទាបមួយនេះប្លន់ពីកណ្ដាលពីក្រមមកដល់កណ្ដាលថាមិនតើយើងជាខ្មែរទទួលបានដែរបាទខ្ញុំសូមជម្រាបទៅឡើងជាការពិតណាស់អញ្ចឹងហើយអ្នកវិភាគនៅអាមេរិកក៏ដូចគ្នាដែរអ្នកខ្លះគេកូនកាត់យូនកាត់ចិននៃខ្ញុំតែងចោលតម្លៃថាណាយើងកើតមកពីណាយើងជាតិសាសន៍អ្វីតម្លៃរបស់មនុស្សគឺទង្វើរបស់យើងបើយើងការពារនៅអំពើអយុធធម៌ត្រឹមត្រូវការពារទឹកដីមួយនេះដូនតាយើងក៏ស្លាប់បើបិទនៅចិត្តណាខ្ញុំប្រាប់ទៅខ្ញុំនិយាយម្ដងទៀតចំណន់ពោយពោតគឺការរៀបចំចេញមកពីយួនហាណូយសម្រាប់ខ្មែរបាទចាអរគុណច្រើនលោកពូចានៅចុងបញ្ចប់នេះខ្ញុំចង់និពន្ធចង់បន្ថែមអីពលឿនតិចទៀតមុននឹងយើងបញ្ចប់នៅការ live show របស់យើងប្រចាំ2ម៉ោងដែរហើយបាទដោយខ្ញុំចង់បញ្ជាក់លោកពូឲ្យច្បាស់បន្តិចថាមូលហេតុអីបានជាសកខេងលោកទាបបាញ់មិនហ៊ានដណ្ដើមអំណាចពីហ៊ុនសែននេះពីព្រោះហ៊ុនសែនជាប់កិច្ចសន្យាជាមួយនឹងលេដុកធអូយកប្រពន្ធគេមកយកកូនគេមកគេឲ្យអំណាចគេរៀបអំណាចឲ្យយើងព្រោះលេដុកធនឹងជាអ្នកនាំគណៈបកប្រជាជននឹងមកចូលមកកម្ពុជាក្នុងការគ្រប់គ្រងកម្ពុជាតាមរយៈគោលនយោបាយរបស់ហូជីមីងអញ្ចឹងហើយនៅពេលដែលហ៊ុនសែនទទួលយកគ្រួសាររបស់លេដុកធយកមកចិញ្ចឹមធ្វើជាប្រពន្ធធ្វើជាកូនហ្នឹងគឺនៅពេលដែលកូនគេធំឡើងនៅផ្ទៃអំណាចទៅឲ្យកូនរបស់គេអញ្ចឹងណាអញ្ចឹងគាត់គេឲ្យលោកហ៊ុនសែនគឺព្រមបដោះអាសន្ននៅពេលដែលលោកហ៊ុនសែនចាស់ទៅផ្ទៃអំណាចទៅឲ្យកូនលេដុកធហើយការចុះកិច្ចព្រមព្រៀងហ្នឹងគឺមានភាគីទាំងអស់ហ្នឹងដែលចូលរួមហើយក្រោយមកទៀតណាគឺព្រមចូលរួមព្រមចុះហត្ថលេខាមិនថាកូនសខេងមិនថាលោកសខេងមិនថាលោកទាបាញ់មិនថាម៉ែនសំអនមិនថាវ៉ាកំហុងសត្យយួនណាអានេះនិយាយយួនគាត់អត់ទៅសខេងសខេងក៏អត់យួនទេគាត់អ្នកភ័យវែងដូចខ្ញុំក៏ប៉ុន្តែគាត់ជាប់គាត់បំរើយួនដូចគ្នាបាទអញ្ចឹងហ្នឹងហើយមានលោកជាស៊ីមទៀតដែលលោកជាស៊ីមស្លាប់បាត់ហើយណាបាទលោកជាស៊ីមហើយនឹងលោកសខេងទៀងគ្រាន់បើមានគេហៅថាមានកំណត់ខ្មែរក្នុង 100% ក៏មានកំណត់ខ្មែរ 30% ដែរវាមិនមែនអត់សោះទេបាទមានខ្លះដែរក៏ប៉ុន្តែធ្លាប់ចុះធ្លាប់យកចុងបិចចុះហត្ថលេខាហើយអញ្ចឹងគ្រាន់តែមានន័យថាបើឪពុកធ្វើជាក្រសួងមហាផ្ទៃអាកូនមកក្រសួងមហាផ្ទៃតែប៉ុណ្្នឹងទេគេហៅថាដកចោលទៅជុំហ្នឹងឯងដាក់វិលជុំតែប៉ុណ្្នឹងទេគឺអាហ្នឹងជាកិច្ចប្រឹងប្រែងរួមគ្នារវាងមេដឹកនាំធំធំនៅក្នុងជួរគណៈបកកុម្មុយនីវៀតណាមនៅកម្ពុជាហើយតបប្រជាជននឹងបាទអញ្ចឹងហើយបានជាយើងព្យាយាមដែរខ្ញុំធ្លាប់តាក់តងទៅសរសខាទៅថាមិនបងឯងមិនមកបងឯងឡើងទៅខ្ញុំគ្រប់ត្របងឯងឡើងទៅខ្ញុំគ្រប់ត្រគេថាឡើងមិនកាត់បើឪពុកក៏ចុះហត្ថលេខាកិច្ចព្រមព្រៀងហ្នឹងឯងធ្វើអត់បានទេបើហ៊ានតែធ្វើមិនស្រួលងាប់តែខ្លួនឯងឡើយយ៉ាងគេមូលកនគេមូលកញាត់ស្ដាយដីឡើយដូចចក្រិតឡើយអញ្ចឹងអ្វីដែលអាចធ្វើទៅបានគឺថាមានតែវិលជុំតាមកិច្ចសន្យានឹងទេអញ្ចឹងនេះជារឿងផ្ទៃក្នុងរបស់បកកុម្មុយនីវៀតណាមនៅកម្ពុជាបងចាអរគុណច្រើនអ្នកពាន់បងប្អូនអ្នកពាន់ក៏ដូចជាលោកពូដែលបានមកចូលរួមថ្ងៃនេះអ្នកពាន់ខ្ញុំចង់សួរម្ចាស់ក្នុងករណីយើងអ្នកនៅក្រៅប្រទេសហ្នឹងឥឡូវបងប្អូនក្នុងស្រុកយើងនឹងថាគាត់អត់មានលទ្ធភាពទេគាត់ធ្វើមិនបានទេណាតើយើងអាចប្រមូលផ្ដុំនិងអាចបកប្រកាសអំពាវនាវឲ្យមានការធ្វើបដកម្មដើម្បីប្រឆាំងនឹងគម្រោងផែនការនៃតំបន់ត្រីកោនអភិវឌ្ឍ CLV នោះដែរឬទេណាធ្វើថាមួយប្រឆាំងបាទនឹងវាត្រូវទី1យើងត្រូវរៀបចំញ៉ាត់និយាយអំពីទៅយើងត្រូវយករបាយការណ៍មកទាំងអស់តាក់ទងជាមួយនឹងរងពីប្រងគ្រោះនៅកម្ពុជាដូចជាការរំលោភសិទ្ធិមនុស្សរំលោភដីធ្លីក៏ដូចជាការឈ្លានពានបែបថ្មីឬក៏ជាការបហិច្ឆតាយូរលើទឹកដីខ្មែរណាអានេះយើងត្រូវធ្វើរបាយការណ៍ហ្នឹងមកដើម្បីធ្វើជាញត្តិហើយដាក់ទៅស្ថានទូតទាំងអស់ដែលនៅប្រទេសនីមួយៗឧទាហរណ៍នៅប្រទេសស្វីសនៅ Channel នៅ Channel មានប្រទេសណាខ្លះអញ្ចឹងយើងយកញត្តិហ្នឹងទៅដាក់គ្រប់ស្ថានទូតទាំងអស់បាទហើយយើងធ្វើបាតកម្មនៅអង្គការសហជាតិហើយបន្តមកនៅប្រទេសបារាំងយើងដាក់អញ្ញាតនៅប្រទេសបារាំងគ្រប់ស្ថានទូតទាំងអស់ដែលជាកិច្ចសហការនៅប្រទេសបារាំងហើយយើងធ្វើបាតកម្មនៅប្រទេសបារាំងនៅប្រទេសអាល្លឺម៉ង់នៅប្រទេសណាគ្រប់ប្រទេសទាំងអស់យើងធ្វើអញ្ចឹងហើយយើងធ្វើអញ្ចឹងដើម្បីជាការជួយដំណឹងទៅអង្គការសហជីវជាតិក៏ដូចជាទៅជាការជួយដំណឹងទៅម្ចាស់ហត្ថលេខាទាំងអស់នោះថាអ្នកឯងឃើញទេ
រៀងក្រុងប៉ារីសឆ្នាំ1991ដែរអ្នកឯងគោរពតែយួនវាមិនគោរពទេចិនវាមិនគោរពទេយួនកំពុងតែរំលោភអធិបតេយ្យរបស់កម្ពុជារំលោភច្បាប់កិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ1991អញ្ចឹងម្ចាស់ហត្ថលេខា18ប្រទេសនិងអ្នកពាក់ព័ន្ធទាំងអស់ត្រូវចូលមកតុចរចាដើម្បីរកដំណោះស្រាយឲ្យកម្ពុជាអាហ្នឹងយើងត្រូវតែធ្វើដោយសារយើងមានសញ្ញានេះត្រូវឡើងទៅព័ត៌នេះមិនមែនរឿងគណៈបកទេណាសូមបងបងប្អូនពុកម៉ែទាំងអស់បានជ្រាបថាមិនមែនរឿងគណៈបកទេបកប្រជាជនក៏ដោយបកណាក៏ដោយក៏ចូលរួមកម្លាំងគ្នាដើម្បីធ្វើញាតនឹងដើម្បីទាមទារដល់ចូលរួមបកម្មអស់គ្នាទេព្រោះអានេះជារឿងអធិបតេយ្យជាតិរឿងទឹកដីមិនមែនរឿងបកទេរឿងបកគឺជាអំណាចទៅក្នុងរាជបកមួយទៅបកមួយក៏ប៉ុន្តែការបញ្ចូលទឹកដីទៅក្នុងប្រទេសមួយគឺមិនមែនជារឿងបកទេបកណាក៏ដោយ100បាក់200បាក់ដែររួមគ្នាគ្រប់អង្គការសង្គមស៊ីវិលទាំងអស់រួមគ្នាធ្វើញត្តិដើម្បីប្តឹងទៅម្ចាស់ហត្ថលេខីឲ្យមករកតុកចរចាដោះស្រាយរឿងច្បាប់កិច្ចព្រមព្រៀងកងប៉ារីសឆ្នាំ1991ឲ្យខាន់តែបានបាទចាល្អជារឿងល្អបំផុតបើសិនជាមានមហាបតកម្មមួយប្រឆាំងនឹងផែនការ CLV នឹងតំបន់អភិវឌ្ឍន៍ត្រីកោណនឹងខ្ញុំនឹងក៏ទៅចូលរួមជាមួយដែរមិនថានៅទីណាទេនៅក្នុងទឹកដីអឺរ៉ុបនេះចាអូខេចា៎ចឹងនៅខាងខ្ញុំនេះគឺសូថារៀបចំដែរទីសូអត់ខ្ញុំធ្វើប្រងវាតែម្ដងគ្រប់ទិសទីណាយើងឲ្យមានការធ្វើទាំងអស់នៅមិនថានៅអាមេរិកមិនថានៅអឺរ៉ុបមិនថានៅកូរ៉េឬនៅអាស៊ីនៅអីដែលមានលទ្ធភាពអាចធ្វើបានគួរត្រូវតែធ្វើចា៎បាទអានេះគឺជារឿងសំខាន់ព្រោះអានេះជាការជួយដំណឹងទៅដៃគូពាក់ព័ន្ធទាំងអស់ដែលជាម្ចាស់ហត្ថលេខីផងហើយក៏ជាការជួយដំណឹងទៅឲ្យអន្តរជាតិឲ្យគេបានដឹងអំពីការឈ្លានពានបែបថ្មីនៅកម្ពុជាផងជាការរំលោភសិទ្ធិមនុស្សសម្រាប់មនុស្សក្រៅប្រព័ន្ធច្បាប់ឡើងឡើយយើងសរសេររបាយការណ៍លម្អិតទាំងអស់ទាក់ទងជាមួយនឹងការរំលោភអធិបតេយ្យភាពនៅកម្ពុជាហើយឲ្យគេងាកមកកិច្ចព្រមព្រៀងក្រុងប៉ារីសយើងតោះតានាំគ្នាទៅដាស់ខ្លាឲ្យវាងើបដេកព្រោះអន្តរជាតិឥឡូវជាខ្លាទៅខ្លាទៀតហ្នឹងហើយហ្នឹងហើយយើងទៅគួរទ្វារផ្ទះគេតែម្ដងទៀតទៀងកតុយវាទៅផ្ទះគួរវាខ្ញាក់មកផ្ទះមើលហើយបញ្ចេញកូននេះគឺកម្ពុជាចិត្តលាយឥឡូវហើយម្ចាស់ហត្ថលេខីទាំងមូលក៏ដេកតណាទៀតទីទៀតងាប់អាម្ចាស់ហត្ថលេខីអស់ឡើយអញ្ចឹងណាសុំទោសប្រាប់ពាក្យខ្ញុំទៀតដល់ពេលដែលខ្មែរយើងចាអរគុណច្រើនបងប្អូនប្រជាពលរដ្ឋឲ្យគុំភ្លេចប្រាប់ទៅនឹងមកខ្ញុំផងបើសិនជាថាប្រុកធ្វើនឹងថ្ងៃណាមហាបតកម្មនឹងឲ្យខ្ញុំបានដឹងផងដើម្បីខ្ញុំនឹងទៅចូលរួមជាមួយដែរចាបាទបាទបាទបងបាទចាចានឹងឥឡូវយើងវាចូលជិត2ម៉ោងហើយអរគុណច្រើនក៏អរគុណលោកពូផងដែរក៏អរគុណដល់ប្រជានិពន្ធហើយដែរនឹងចង់បញ្ចប់នេះខ្ញុំសូមឲ្យលោកពូក៏ដូចជាបងអូននិពន្ធ5ផ្ញើក៏ដូចជាអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរមានតការងើបឡើងរបស់បងប្អូនពលរដ្ឋខ្មែរយើងងើបឡើងទាំងអស់គ្នាក្នុងការបញ្ចេញមតិដើម្បីបង្ហាញឬក៏សំណពរបងខ្មែរនៅក្នុងស្រុកដោយសារតែពួកគាត់មិនអាចប្រើភាសាធ្ងន់ដូចពួកយើងបានអសូមឲ្យបងប្អូនខ្មែរក្នុងស្រុកដាក់សំណើស្នើសុំទៅដល់រដ្ឋាភិបាលសូមឲ្យដកខ្លួនចេញពីអាគម្រោងផែនការតំបន់ត្រីកោណអភិវឌ្ឍន៍ CLV នឹងទៅណាព្រោះនេះវាអាចមានចំណាញ់ទេសម្រាប់ប្រទេសកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជាវាអាចមានចំណាញ់ទេសូមឲ្យរដ្ឋាភិបាលនឹងដកខ្លួនចេញទៅចំណែកយើងក្រៅស្រុកយើងអាចចេញមកនិយាយឬថាបកស្រាយឬក៏យ៉ាងម៉េចបានដោយសារយើងមានសេរីភាពពេញលេញក្នុងការនិយាយហើយនឹងមានការប្រកធ្វើនៅបដកម្មមួយបង្ហាញក៏ដូចជាយើងបកប្រកាសសូមឲ្យម្ចាស់អតិលេខទាំង18ប្រទេសគាត់មកបំពេញនៅកាតព្វកិច្ចរបស់គាត់ក្នុងការការពារបរិណភាពទឹកដីរបស់ប្រជាប្រទេសខ្មែរយើងចា៎អរគុណច្រើនចាក់សូមជួយលោកពូមានប្រសាសន៍មុនបាទខ្ញុំថាខ្ញុំចង់ឃើញនៅកម្ពុជាកន្លងព្រោះសប្ដាហ៍នេះអហ៊ុនសែនវាតែនិយាយថាងើបមួយបៃមួយទៅពីរបៃពីរប៉ុន្តែបើបងប្អូនឲ្យឱកាសកន្លងផុតម្ដងហើយការសង្គ្រោះជាតិការភ្លើងទៀនការកម្លាំងជាតិអីហ្នឹងឥឡូវហ្នឹងខ្ញុំថាកុំឲ្យមានឱកាសកុំឲ្យឱកាសនេះហួសទៀតក្មេង3 5នាក់ដែលចាប់ហ្នឹងក៏ជាឱកាសមួយដែរឱកាសណាមួយដែលវាធ្វើទុកបុកម្នេញខ្មែរអ្នកប្រជាតបតៃខ្មែរអ្នកស្រឡាញ់ជាតិការពារប្រៃជើងក្របែបយ៉ាងឱកាសណាមួយដែលវាធ្វើបាបយើងយើងត្រូវតែចេញមកព្រោះទុករូបដីតើយើងចង់ដឹងថាតែសម្ដីវាថានោះចេញមួយវៃមួយចេញពីរវៃពីរបើយើងចេញរាប់ម៉ឺនរាប់សែននាក់ខ្ញុំមានជំនឿថាយើងជាខ្មែរអាចដោះរបបកញ្ជះយូរនេះចេញណាហើយស្ដារលទ្ធិប្រជាធិបតេយ្យឲ្យមានជីវិតឡើងវិញ
ហើយហើយបានជាយើងសប្ងាយនេះនៅតែយំសរសើរដល់តែនិយាយពិភាក្សាតវ៉ាទាំងក្រៅទាំងក្នុងឃើញការបាត់បង់នៅបន្តិចម្ដងបន្តិចម្ដងដោយសារតែក្នុងលក្ខណៈតែមួយគាត់គឺយួនគេមិនចោលចិត្តមិនចោលចោលកណិតប្លន់ទឹកដីយើងចឹងហើយបានជាសប្ងាយនេះការបាត់បង់ការបោះឆ្នោតត្រឹមត្រូវបើបងប្អូនតាមដានអមិត្តពិតគឺចេញពីគណៈបកយួនប្រកបយួនបង្កើតនេះជាការពិតណាស់វាមិនត្រឹមតែដេញលោកសេរីទេគឺវាដេញខ្មែរម្ចាស់ស្រុកចេញទៀតដើម្បីយកទឹកដីយើងអញ្ចឹងហើយខ្ញុំគិតថាបងប្អូនខ្ញុំតែងតែឲ្យសារបើបងប្អូនចេញរាប់ម៉ឺនរាប់សែននៅកម្ពុជាតើអាសែនវាអាចសម្លាប់ដូចជំនាន់ពោតទេតែខ្ញុំសុំនួសួរហើយបើបងប្អូនចេញមករាប់ម៉ឺនរាប់សែនវាបាញ់សម្លាប់គឺជារបបនេះគឺដល់អដល់ថ្ងៃសារវាហើយព្រោះហេតុអីព្រោះសង្គមអន្តរជាតិគេស្កោតទោសវាជ្រួយរឿយនៅការបំផ្លាញនៅបាទកណបសង្គ្រោះជាតិនឹងការធ្វើរដ្ឋប្រហារកៅ7មិនត្រង់ចប់ទេអញ្ចឹងបើបងប្អូនចេញមកព្រឹកទឹកព្រឹកដីវាមានលក្ខណៈតែមួយទេគឺថាយកកំបោះយកចេញមកព្រឹកទឹកព្រឹកដីកម្ពុជានៅរើបំរះរួចតែកាលណាយើងមានស្លាប់ខ្លះខ្ញុំជឿថាវាហ៊ានប៉ះពាល់បងប្អូនវាទទួលខុសត្រូវខ្លាំងណាស់មិនដូចជំនាន់ពោលទេព្រោះជំនាន់នេះមានសង្គមអន្តរជាតិក្នុងកម្ពុជាពីពេញតែអាសែនដែលវាខ្លាចធំបំផុតក្រន្តសម្ដីវាយើងដឹងពិតប្រាកដណាស់ចេញមួយវាយមួយចេញពីរវាយពីរយើងស៊ូទៅវាតែបើបងប្អូនខ្មែរចេញទូទាំងប្រទេសតើឯងធ្វើយ៉ាងម៉េចឯងគិតចង់បាញ់សម្រាប់ប្រកបហើយយ៉ាងម៉េចអានឹងហើយដែលខ្ញុំមើលឃើញថាមានតលក្ខណៈតែមួយគត់ដែលកម្ពុជារំដោះបានពីការគ្រប់គ្រងរបស់យួននិងការរក្សាស្មើនិងរក្សាទឹកដីព្រោះកម្ពុជាមានភពសម្លាងលើគេលើឯងពីភូមិភូមិពីឡាវគឺកម្ពុជាមានបំពាក់នៅសន្ធិសញ្ញាប៉ារីសហើយបងប្អូនស្ដាប់ប្រដីខ្ញុំទៅណាណាដែលបំផ្លាញនៅសន្ធិសញ្ញាប៉ារីសគាត់ស្ដាប់ឲ្យលោកពូបងប្អូននៅស្រុកខ្មែរអូម៉ាបើគាត់ចេញមកគាត់ដាក់ស្នើសុំគាត់សុំឲ្យរដ្ឋាភិបាលដកខ្លួនខ្ញុំគិតថាវាមានខុសច្បាប់ទេគាត់ជាការភ័យខ្លាចខ្ញុំជំរាបអូនស្រីវាច្បាស់ជាប្រហិង្សាព្រោះវាពួកអានេះវាគិតថាវាជួនរៀបចំយកទឹកដីយើងរាប់រយឆ្នាំមកហើយវាចូលដល់កោដៅហើយឥឡូវហ្នឹងវាចូលដៅកោកោដៅវាហើយវាមិនដល់ណាបំផ្លាញកោដៅវាទេចឹងសម្ដីវាប្រាប់យើងហើយអស់តម្លៃណាក៏ដោយទឹកដីនេះកម្ពុជានេះដែលជាមាតុភូមិរបស់យើងរក្សាបានណាយើងជាខ្មែរនៃរងគ្រោះគ្មានជម្រើសទេខ្ញុំតែងតែប្រាប់ទៅលោកគឹមសុខានិងអ្នកសង្ឃខ្មែរដែលចង់របស់សង្គ្រោះជាតិគេខ្ញុំតែងថាលោកគ្មានជម្រើសទេបើជម្រើសលោកមានតែមួយទេបើមិនយកការតស៊ូឲ្យស៊ីជម្រៅទេទឹកដីនេះនឹងបាត់ពួកគេប្រាប់យើងហើយអស់តម្លៃណាក៏ដោយហើយខ្ញុំតែងតែលើកឡើងចំណុចដែលចាប់អារម្មណ៍ខ្លាំងទាំងខ្មែរទូទាំងពិភពលោកហេតុអីបានជាពួកនេះស្រឡាញ់អំណាចម្ល៉េះខ្ញុំឲ្យចម្លើយអំណាចនឹងហើយដែលនាំយួន7រៀលអ្នកចូលតំបន់ត្រីកោណអំណាចនឹងហើយដែលយើងជាខ្មែរកាន់តែបាត់បង់សម្លេងម្ដងបន្តិចម្ដងបន្តិចបើបងប្អូនខ្ញុំតែងតែលើកឡើងថាយើងមិនចង់មានសង្គ្រាមទេតែសង្គ្រាមដែលសំខាន់ជាសារៈសំខាន់ចំពោះពុជសាសខ្មែរយើងទាំងអស់គ្នាគឺការរំដោះខ្លួនពីរបបនេះព្រោះរបបនេះ40ឆ្នាំឧទាហរណ៍គ្រប់គ្រាន់របស់បងប្អូនខ្មែរឧទាហរណ៍គ្រប់គ្រាន់ណាស់ថាពួកនេះមកចង់បានទឹកដីខ្មែរពិតប្រាកដដែលខ្ញុំតែងតែលើកឡើងខ្ញុំចាប់ផ្ដើមនិយាយនៅក្នុងសង្គម Facebook មុនដំបូងមកគឺខ្ញុំចង់ចង្អុលមុខថាទឹកដីនេះនឹងបាត់ហើយគណៈបកប្រជាជននេះជាគណៈបកមួយដែលយួនចិញ្ចឹមចិត្តមកវិទីនមកដល់កម្ពុជាឥឡូវនេះមួយថ្ងៃទៅមួយថ្ងៃបងប្អូនកាន់តែឃើញច្បាស់ឃើញច្បាស់ក្នុងផ្លែណាឃើញច្បាស់ក្នុងផ្លែអញ្ចឹងយើងត្រូវតែសម្រេចចិត្តបើយើងសុកចិត្តរស់នៅរបៀបខ្មែរក្រមឬក៏យើងចុះគណិតមានសេរីភាពដូចជាម្ចាស់ទឹកម្ចាស់ដីថ្ងៃក្រោយណាថ្ងៃក្រោយណាយើងជាចម្បាហើយបើបងប្អូនមិនងើបទេច្បាស់ពិតប្រាកដណាវាប្រាប់យើងហើយណាចឹងហើយបានខ្ញុំថាបងប្អូនងើបព្រុកទឹកព្រុកដីទៀមទានៅមិនយល់ព្រមនៅអាស៊ី LV នឹងក្រុងការបំផ្លាញទឹកដីខ្មែរនេះវាចេញមកពីមហិច្ឆតាយួននឹងហើយបើបងប្អូនចេញមកព្រុកទឹកព្រុកដីគេនឹងកកកកាយសន្ធិសញ្ញាប៉ារីសឡើងវិញតែសំខាន់យើងជាអ្នករងគ្រោះមិនចេញហើយគេគិតថាយើងទទួលយកបានហើយហើយខ្ញុំតែងតែប្រាប់បងប្អូនហេតុអីបានជាខ្មែរសពថ្ងៃទទួលយកបានបំផ្លាញសង្គ្រោះជាតិក៏យើងទទួលយកបានសម្លាប់ខ្មែរប្រជាធិបតេយ្យគ្រប់រូបភាពប្លន់ផ្លែគ្រប់រូបភាពទទួលយកបានដោយសារនិគមយួនចឹងហើយបានជាថ្មីថ្មីនេះតំបន់ត្រីកោនេះបងប្អូនឃើញពិតប្រាកដហើយវាបញ្ចូលនិគមយួនទៀតហើយហើយយើងសួរថាបើយើងមិនងើបពេលនេះនិគមយួន7លានអ្នកនឹងបង្កើតកូនបង្កើតចៅដោយបងប្អូនប្រុសលើកឡើងត
ណាក្រុមខេត្តក្រុមខេត្តតែយើងជាខ្មែរងើបមួយរួចតែជាជនជាតិប្រតិចអនាគតយើងមិនល្អទេដោយខ្មែរក្រមអញ្ចឹងអញ្ចឹងហើយយួនវាខ្លាចណាស់បើខ្មែរកណ្ដាលនេះរួចស្មើនឹងសេរីភាពដល់ខ្មែរក្រមដូចគ្នាឥឡូវវាចាប់អាខ្មែរក្រមជាប់ខ្មែរកណ្ដាលគ្រប់ជាតិសាសន៍យើងនេះនឹងគ្មានសម្លេងជាទេបាទចាអរគុណចាលោកពូចាជួយបងលីពាន់ជាចុងក្រោយខ្ញុំក៏សូមអរគុណទៅដល់កងទ័ពបើកងទ័ពគាត់ប្រាប់ខ្ញុំថាសម្លៀងដៅ10ឆ្នាំកាប់មួយដៅឲ្យដាច់តែម្ដងហើយមន្ត្រីរាជការគាត់និយាយថាគាត់សុខចិត្តសុខចិត្តធ្វើជាជើងដែលនៅក្នុងស្រោមក៏ប៉ុន្តែគឺនៅពេលដែលដល់ពេលគឺមួយដៅដាច់ដូចគ្នាមន្ត្រីរាជការខ្មែរនិងកងទ័ពខ្មែរគាត់ត្រៀមហើយឯពលរដ្ឋគាត់មិនអាចរស់នៅក្នុងរបបនឹងបានទេពូគាត់ដឹងច្បាស់ណាស់ថារបបនេះគឺមិនមែនការបំផ្លាញខ្មែរមិនមែនត្រឹមតែប្រព័ន្ធនយោបាយគ្រឿងញៀនគ្រឿងសង្វឹងរងគ្រោះទាំងអស់កូនចៅគាត់កូនក្មួយគាត់ទាំងអស់បាទគឺរងគ្រោះទាំងអស់បាត់បង់អធិបតេយ្យភាពបាត់បង់ទឹកដីបាត់បង់កិត្តិយសគេឈ្មោះបំផ្លាញជាតិសាសន៍ខ្មែរគាត់ដឹងអស់អញ្ចឹងអ្វីដែលគាត់ស្នើសុំឲ្យប្រជាពលរដ្ឋខ្មែរក្នុងស្រុកនិងក្រៅស្រុកចលនារបស់បងប្អូនដែលខ្មែរត្រូវទាមទារគឺទីមួយឲ្យលោកហ៊ុនសែនដកអាកិច្ចព្រមព្រៀង CLV នឹងចេញអំពីតំបន់ទីកោតអភិវឌ្ឍអាហ្នឹងដែលបងប្អូនអាចធ្វើបានហើយចំណុចទី2យើងចាប់ផ្ដើមគ្រប់គ្រងផលិតផលខ្មែរទិញតែរបស់ខ្មែរខ្មែរបានអាណាសែនយួនសែនចិនកុំទិញវាទិញតែរបស់ខ្មែរបានហើយបង្កើតសហគមន៍ខ្មែរដាំឲ្យខ្មែរហូបសម្ដាក់គីមីដើម្បីឲ្យពួកយើងរស់ទាំងអស់គ្នាហើយយើងមានលទ្ធភាពក្នុងការជួយសេដ្ឋកិច្ចខ្មែរមន្ត្រីរាជការកងទ័ពគាត់នៅជាមួយយើងគាត់តែរូបកាយគាត់នៅជាមួយគាត់ជាមួយគេចិត្តគាត់នៅជាមួយយើងនៅពេលដែលចលនាខ្មែរទាំងក្នុងទាំងក្រៅទាមទារអ្វីមួយច្បាស់លាស់ហើយគាត់នឹងចេញកាត់តែម្ដងឲ្យចប់សពគ្រប់តែម្ដងព្រោះមិនមែនពួកគាត់មិនដឹងថាយួនមកពីណាទៅណាកន្លែងណាឋានៈតួនាទីអីឈ្មោះអីកូនប្រមាណអីប្រមាណគាត់មានរបាយការណ៍ទាំងអស់គាត់មានរបាយការណ៍ទាំងអស់បាទចង់ឯងកាត់បច្រាស់ជើងបដោជើងតឹងឯងដៅគាត់មានទាំងអស់មិនមែនថាមិនដឹងមិនមែនថាខ្មែរមិនដឹងថាយួននៅកន្លែងណាទេដឹងគាត់ប៉ុន្តែធ្វើអីវាមិនបានឃើញណាអញ្ចឹងពួកគាត់រក្សាភាពស្ងៀមស្ងាត់ដល់ឱកាសគឺកាត់បដោឲ្យចប់សពគ្រប់តែម្ដងហើយខ្ញុំសូមអរគុណដល់មន្ត្រីរាជការនិងកងទ័ពទាំងអស់ដែលតែងតែផ្ដល់ព័ត៌មានជូនខ្ញុំហើយពួកខ្ញុំមានកិច្ចតំណាក់តំណងល្អណាស់នៅក្នុងកិច្ចការងារទាំងអស់ហ្នឹងហើយពួកយើងនឹងរួមគ្នាក្នុងការការពារជាតិរបស់យើងខ្ញុំអត់និយាយរឿងប៉ែខ្ញុំនិយាយរឿងថាសម្រាប់ខ្ញុំប្រឆាំងបរទេសឈ្លានពានបែបថ្មីខ្ញុំអត់ប្រឆាំងជាមួយខ្មែរខ្មែរនៅប៉ាណានៅតែខ្ញុំត្រូវការដកបរទេសឈ្លានពានបែបថ្មីពីកម្ពុជាបាទសូមអរគុណចាអរគុណលោកសេសូមអរគុណតាលោកពូដែលបានបាទសូមអរគុណរួមអរគុណច្រើនដល់បងអូនប្រុសអ្នកពាន់ថ្ងៃនេះរវល់មែនទែនមានភៀវផងហើយផងដែលបានឈិតពេលមកចូលរួមក្នុងការបច្ចេកវិទ្យាក្នុងនាមជាយុវជនហើយពួកយើងនឹងរួមគ្នាដើម្បីធ្វើបដកម្មប្រឆាំងនឹងគម្រោងផែនការ CLV ដែលហ៊ុនសែនកាត់យកខេត្តខ្មែរឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់យួនណាបើចឹងពេលណាបានតណ្ហើយបងប្អូនប្រាំឲ្យបងផងហើយចំណែកបងប្អូននៅស្រុកខ្មែរសូមបងប្អូនចូលរួមទាំងអស់គ្នាគាំទ្ររដ្ឋាភិបាលក៏ឲ្យបញ្ឈប់ណាដកខ្លួនចេញពីគម្រោងត្រីកោណអភិវឌ្ឍ CLV នឹងគឺជាការបច្ចេកវិទ្យាក្នុងនាមបងប្អូនខ្លាចនៅការបាត់បង់ទឹកដីស្ថិតនៅក្រោមអធិបតេយ្យភាពរបស់បរទេសខ្ញុំគិតថាមិនខុសទេបាទគាត់តែពាក្យស្លោកប៉ុណ្ណឹងខ្ញុំគិតថាវាអត់ខុសនឹងច្បាប់ទេអាហ្នឹងវាជាស្ថិតបញ្ចេញមតិនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញហើយវាជាការស្នើសុំវាមិនមែនជាបទញុះញង់ឬក៏បទប្រមទ័នឬក៏អីទេបើយើងពិនិត្យមើលផ្នែកច្បាប់ហ្នឹងណាគឺវាអត់មានអីទេគាត់តែជាការស្នើសុំពីពលរដ្ឋព្រោះធម្មតាអ្នកនយោបាយធ្វើនយោបាយបំរើពលរដ្ឋអញ្ចឹងពលរដ្ឋមានសិទ្ធិស្នើសុំឲ្យដកគម្រោងណាមួយចេញព្រោះវាផលវាមិនចំណេញមកដល់កម្ពុជាបាទសូមអរគុណអញ្ចឹងសូមមកបងនេះប៉ុនហ៊ុនសែនក៏ធ្លាប់និយាយតើគាត់ថាមន្ត្រីរាជការឬក៏នាយករដ្ឋមន្ត្រីគឺជាអ្នកបំរើរបស់ពលរដ្ឋគឺជាចៅហ្វាយអញ្ចឹងឥឡូវនេះពេលនេះចៅហ្វាយគាត់ចេញបញ្ជាមកហើយថាយើងប្រើសិទ្ធិយើងជាចៅហ្វាយរបស់អ្នកនយោបាយដែលគាត់បានបោះឆ្នោតឲ្យហ្នឹងណាសូមឲ្យដកខ្លួនចេញយើងគ្រប់គ្រងឲ្យដកខ្លួនចេញយើងមានបាប់ឆាំងគាត់តែគ្រប់គ្រងឲ្យដកខ្លួនចេញពីគម្រោង CLV នឹងគឺតំបន់ត្រីកោណអភិវឌ្ឍនឹងព្រោះវាអត់ចំណេញសម្រាប់ពលរដ្ឋខ្មែរទេវិជ្ជាការផ្សេងខ្លះរបស់ពលរដ្ឋហើយ
យអរគុណច្រើនដែលជួយពើទៅដល់បងប្អូនខ្មែរក៏ដូចជាបងប្អូនប្រុសសូមមានសុខភាពល្អដល់អ្នកគ្នា